សូមស្វាគមន៍សូមជម្រាបសួរបងប្អូនជនរួមជាតិជនរួមទឹកដីស្រូនសភាពីសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសឬក៏កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23/91ថ្ងៃនេះយឺត10នាទីជាងឯដែរ12នាទីបាត់ហើយរវល់រំរាំតែដកគ្នារួចណាសូមអភ័យទោសផងឥឡូវប្រធានបទដែលពួកខ្ញុំនឹងជជែកថ្ងៃនេះគឺញែកនៅចម្រៀកមួយចំនួនដែលចម្រៀកនោះគឺអាចនឹងចែកនៅបែងចែកថាតើយើងជាពលរដ្ឋមានស្តង់ដារនៅក្នុងការចែករំលែកច្បាប់ទេឬក៏មានស្តង់ដារនៅក្នុងការធ្វើឲ្យមានការអនុវត្តច្បាប់ដែរឬទេឬក៏ភាសាមួយទៀតស្តង់ដារហ្នឹងគឺយើងប្រើបទដ្ឋាននៃការអនុវត្តច្បាប់ជឿទេបើសិនជាជឿអីជឿថាច្បាប់នៅកម្ពុជាគឺច្បាប់ដែលយកមាត់និយមច្បាប់នៅកម្ពុជាគឺយកបកពួកនិយមច្បាប់នៅកម្ពុជាគឺយកគណៈបកនយោបាយឬក៏និន្នាការនយោបាយនិយមឬក៏បងប្អូនជឿថាច្បាប់នៅកម្ពុជាគឺជាច្បាប់នីតិរដ្ឋជឿមួយណាសូមជួយផ្ដល់ជាយោបល់ផងពីព្រោះការចែករំលែកថ្ងៃនេះនឹងលំអិតទៅរកនៅចំណុចនោះហើយអញ្ចឹងមុននឹងខ្ញុំចាប់ដើមណែនាំអំពីហេតុអីបានជារើសប្រធានបទនេះមកប្រើយកមកចែករំលែកសូមជួបជាមួយសភាសិនជំរាបសួរបងប្អូនជនរួមជាតិនៅថ្ងៃនេះគឺយើងនឹងជជែកគ្នាប្រធានបទមួយគឺពលរដ្ឋខ្មែរត្រូវការពីសិទ្ធិនឹងច្បាប់បានទេបើពលរដ្ឋមិនចេះមិនដឹងនឹងមិនទៀមទាអញ្ចឹងយើងនឹងការពីច្បាប់បានទេបើយើងអត់ចេះច្បាប់អត់ដឹងអំពីច្បាប់អត់យល់អំពីច្បាប់ហើយអត់ទៀមទាឲ្យមានការអនុវត្តជាដើមនៅភាគទី544នៅការផ្សាយផ្ទាល់នៅក្នុងភេកសន្តិសញ្ញាសន្តិភាពទីក្រុងប៉ារីសផ្ទាល់នៅថ្ងៃនេះគឺជាថ្ងៃសៅរ៍5កើតខែមីនាឆ្នាំកោត្រីស័កពុទ្ធសករាជ2563ត្រូវជាថ្ងៃទី9កុម្ភៈឆ្នាំ2019យើងធ្វើការផ្សាយនៅម៉ោង5កន្លះរហូតដល់ម៉ោង7កន្លះគាត់ថ្ងៃនេះគឺលើស10នាទីប៉ុន្តែយើងដាក់ម៉ោងជាគោលរបស់យើងគឺ5កន្លះរហូតដល់ម៉ោង7កន្លះដែលម៉ោងនេះគឺបានជជែកគ្នាពិភាក្សាលំអិតពេល2ម៉ោងបានឆ្លើយឆ្លងសំណួរហើយដោយឡែកការសង្ខេបឡើងវិញនៅពេលព្រឹកនៅប្រធានបទដល់ដែរប៉ុន្តែអត់បានលំអិតឯពពោះសង្ខេបគឺបានកន្លះម៉ោងគាត់ណែបន្ថែមចំណុចសំខាន់តែប៉ុណ្ណោះហើយសម្រាប់អ្នកដែលចង់បានឯកសារកិច្ចព្រមព្រៀងអាចទំនាក់ទំនងមកពួកយើងឲ្យលេខទូរស័ព្ទទីតាំងហើយសៀវភៅប្រមាណក្បាលអីជាដើមអាចឲ្យមកពួកយើងនៅផ្ញើសៀវភៅហើយនឹងការផ្ញើសៀវភៅនោះត្រឡប់ទៅវិញគឺចាញ់ដោយខ្លួនឯងហ្នឹងហើយត្រឡប់មកវិញអំពីមូលហេតុដើមចំនៃការយកប្រធានបទនេះមកធ្វើការដាក់ជជែកគ្នានៅថ្ងៃនេះហើយនឹងអ្វីដែលសុភាត្រូវចូលរួមនៅក្នុងថ្ងៃនេះដែរសុភាជួយញែកញែកសុភាជួយញែកឲ្យបងប្អូន Night Lovely Smile ឲ្យបានស្ដាប់ផងណាថ្ងៃហ្នឹងអូ Night Lovely ណាចង់ស្ដាប់បង Night Lovely គេចង់ស្ដាប់តែសុភាទេធ្លាប់ផ្ញើសារបងបងឲ្យថាបងស្រូននិយាយតិចៗឲ្យសុភានិយាយច្រើនច្រើនហើយបើបងខំវិញវិញចឹងតែចូលចិត្តស្រូនងងចង់ឲ្យស្រូននិយាយច្រើនច្រើន
ណែនេះអូលោកអ៊ំគង់ហានទៅឯណាទៅឯនៃបាត់មករយៈនេះបងសុភ័ក្របងឡុងប្អូនវិចិត្រផងលោកពូហុករ៉ែនផងបងប្អូនជន់រួមភាសាដតីទៀតដែលមិនបានរៀបរាប់ឈ្មោះណាហេតផលអូឥឡូវទុកឲ្យសុភាគិតសិនព្រោះមិញអត់បាននិយាយគ្នាទេមកតាមផ្លូវតាហេតតហបណាសុភាជួយគិតថាតើបើសិនបើយើងនិយាយអំពីនិយាយអំពីក្បួនច្បាប់ជាតិតើនរណាដែលចង់រំលោភច្បាប់ជាងគេចឹងសួររថានរណាដែលចង់រំលោភច្បាប់ជាងគេហើយពេលដែលសុភាឆ្លើយត្រូវឆ្លើយរោគពលិសដើម្បីឲ្យចេញជាដំណោះស្រាយណាពីព្រោះយុទ្ធសាស្ត្រនៃការនិយាយវិធីសាស្ត្រនៃការនិយាយរបស់ពួកយើងគឺត្រូវតែនិយាយនៅដំណោះស្រាយយើងគិតថានិយាយជាបញ្ហាមានគេនិយាយច្រើនហើយគេនិយាយច្រើនដល់តែមានតែទៀតមិននិយាយច្រើនធម្មតាទេមែនទេបងខំមីងមានគេនិយាយច្រើនអារឿងបញ្ហានោះអញ្ចឹងពេលដែលខ្ញុំសួរថានរណាមិនចូលចិត្តគោរពច្បាប់មិនចូលចិត្តអនុវត្តច្បាប់ហ្នឹងណាសូមរកកលឹះថាពេលសួរប្រាប់នរណាហើយបញ្យលហេតុអីព្រោះនៅពេលដែលសភាបញ្យលហេតុអីគឺបានន័យថាប្រាប់អំពីដំណោះស្រាយហើយអញ្ចឹងណាទី2ចោះនរណាដែលចង់ឲ្យច្បាប់អនុវត្តអញ្ចឹងណានរណាដែលចង់ឲ្យច្បាប់អនុវត្តចឹងសំរួលទាំងអស់3នរណាចង់ឲ្យច្បាប់អនុវត្តហេតុអីបានជាពួកគេចង់ឲ្យច្បាប់អនុវត្តនេះគឺជាសំណួរទី2ពីព្រោះសំណួរ2នេះដាក់ផ្ទឹមគ្នាដោយគោមិនដឹងអញ្ចឹងគោ2ផ្ទឹមរទេះខ្មែរណារទេះខ្មែរគឺត្រូវគោ2យើងអត់ផ្ទឹមគោ1ទេមានប្រទេសគេខ្លះគេផ្ទឹមគោ1តែខ្មែរផ្ទឹមគោ2ពីព្រោះខ្មែរជឿទៅលើ2ជនរួមភាសាមានដឹងទេខ្មែរចូលចិត្តសំបីតែអក្សរសរសេរក៏2ដែរគឺយកធម្មជាតិយកមកផ្ទឹមទេភ្នែក2រុនចន្ទរស់2តាជា2ដៃ2ជើង2ណាប្តីប្រពន្ធហ្នឹងណាខ្មែរយើងគឺ2សំបីតាកខក៏2ដែរកោខោក៏2ដែរងងក៏2គឺសំបីតែសំណូនៃការបញ្ចេញសំឡេងអក្សរក៏យើងប្រើ2ទៅរហូតដែរអញ្ចឹងព្យាយាមសួរហេតុអីហើយបានសុភានឹងជួយឆ្លើយសំណួរមួយទៀតថាបើចង់ឲ្យមានការគោរពច្បាប់តើពួកយើងជាពលរដ្ឋគួរធ្វើអីសូមមិនផ្ដាំទៅរដ្ឋាភិបាលសូមមិនផ្ដាំទៅគណៈបកឯបើជឿថាពលរដ្ឋជាអ្នកចង់ឲ្យមានការគោរពច្បាប់តើធ្វើដោយរបៀបណាខ្លះទើបមានការគោរពច្បាប់ណាចាំចំនួនណាទាំង3ហ្នឹងណាណាពោះតាហាក់ឆ្លើយចំនួនទី1បានឆ្លើយចំនួនទី2បានគឺនឹងចេញទៅជាលទ្ធផលឆ្លើយចំនួនទី3បានហើយអញ្ចឹងចំនួនដាក់ឲ្យសភា3ទៅឲ្យប្អូននៀតប្អូន Lovely Night ណាជួយឆ្លើយបងផងជួយឆ្លើយផងណាហើយបងសុភ័ក្រថាមេដឹកនាំប្រជាពិធអ្នករំលោភច្បាប់ហើយបងលហុងគឺបានមេដៃមួយហើយនឹងលោកអ៊ំប៉ះយាលោកអ៊ំម៉ែឃើញមេដៃមកមួយដែរលោកអ៊ំកងសម្បូមែនលោកអ៊ំកងសម្បូហើយនឹងបងធានចន្ទធូអ្នកមីងនារីដែរពួកខ្ញុំថ្ងៃនេះនឿយអ្នកមីងនឿយណាស់តាំងពីព្រលឹមរហូតដល់ស្មារតីនេះពួកយើងតែមតែបានមកអង្គុយទេអត់បានទៅជែកគ្នាដូចសពដងទៅជែកគ្នាមុនទៅនិយាយអីមិននិយាយអីអញ្ចឹងណាតែថ្ងៃនេះអត់បានទៅជែកគ្នាទេអញ្ចឹងទៅទាំងឆៅហើយលោកអ៊ំកងហានបាត់យូរបងចែកគ្នាមើលក៏សូមជម្រាបសួរដែរអេសូមបន្តឡើងវិញសិនបងវិចិត្របានហើយណាណាឥឡូវសូមទៅថាហេតុអីបានជាលើកប្រធានបတ်នេះប្រធានបတ်នេះគឺពួកខ្ញុំហេតុទី1ទេហេតុទី1គឺការបកស្រាយស្តង់ដាច្បាប់ណាតើច្បាប់ខ្មែរមានស្តង់ដាអីតើ
្បាប់ខ្មែរមានស្តង់ដារអីចឹងណាមានអ្នកខ្លះថាច្បាប់ខ្មែរគឺស្តង់ដារវត្តមាត់មានអ្នកខ្លះថាច្បាប់ខ្មែរគឺស្តង់ដារបកអ្នកខ្លះហ្នឹងថាច្បាប់ខ្មែរស្តង់ដារអុកញ៉ាស្តង់ដារផ្កាយនោះអ្នកខ្លះហ្នឹងក៏ថាច្បាប់ខ្មែរហ្នឹងគឺស្តង់ដារយួនស្តង់ដារចិនស្តង់ដារអាមេរិកាំងស្តៀងគ្នាមានអ្នកខ្លះហ្នឹងក៏និយាយថាដូចតែប្រជាធិបតេយ្យចឹងណាពេលដែលនិយាយអំពីប្រជាធិបតេយ្យហូអរគុណដាក់លើនេះអញ្ចឹងក៏ពួកខ្ញុំយកអាហ្នឹងយកមកញែកមកថាចោះតើខ្មែរស្តង់ដារច្បាប់ហ្នឹងយកអីមកធានាឧទាហរណ៍បើគេថាច្បាប់ខ្មែរស្តង់ដារមាត់តើគេនិយាយហ្នឹងយកអីមកធានាថាច្បាប់ខ្មែរពិតជាស្តង់ដារមាត់មែនឬក៏គេថាស្តង់ដារច្បាប់យកអីមកធានាយកអីជាគោលយល់ណាហើយចោះបើយើងចង់បានស្តង់ដារជាតិតើយើងគួរធ្វើយ៉ាងម៉េចនេះគឺជាហេតុផលទី1ដែលពួកខ្ញុំនឹងញែកនៅរយៈពេល2ម៉ោងតែបងប្អូនជួយផងណាពីព្រោះឃ្លាខ្លួនមួយចំនួនហ្នឹងខ្ញុំដឹងថាបងប្អូនខ្លះប្រធានបទមួយចំនួនអត់អាចជួយផ្ដល់យោបល់សោះឬក៏មិនចង់ផ្ដល់ក៏មិនដឹងប៉ុន្តែប្រធានបទមួយចំនួនប្រហែលជាគាត់ចង់ស្ដាប់ព្រោះវាថ្មីដែរអញ្ចឹងណាចុងថ្ងៃហ្នឹងតើស្តង់ដារច្បាប់អីអឺប្អូនឯងគេចេះអក្សរភាសាថៃវិញនេះសុខធនាធនាធនាយាធនាចាំហើយអឺប្អូនធនាសុខសบายជាទីបាត់មករយៈហើយណាហើយលោកបងតារាសាយផងអញ្ចឹងហេតុផលទី1ហ្នឹងពួកខ្ញុំកំពុងតែព្យាយាមរំលឹកនៅធ្វើបែបណាទើបអាចធ្វើឲ្យច្បាប់ខ្មែរទៅជាស្តង់ដារខ្មែរស្តង់ដារជាតិបាទជំរាបសួរបងសារ៉េតចាន់ហេតុផលទី2ដែលលើកយកប្រធានបទនេះមកហ្នឹងគឺពួកខ្ញុំចង់ចែករំលែកនៅរបៀបគិតថាតើធ្វើបែបណាទើបខ្មែរជាពិសេសប្រជាពលរដ្ឋខ្មែរអាចទទួលបាននៅយុត្តិធម៌ណារបៀបមិនមែនបានឥឡូវអត់មានយុត្តិធម៌ទេប៉ុន្តែរបៀបធ្វើឲ្យមានយុត្តិធម៌សម្រាប់ជាតិមួយទាំងមូលបើមានហើយបន្តធ្វើមានជាតិទៅតែបើអត់ទេពួកខ្ញុំក៏គង់ញែកកន្លែងហ្នឹងអញ្ចឹងវាអាចប៉ះកន្លែងក្តៅអាចប៉ះកន្លែងត្រជាក់ហើយណាជាបងរាវិតថាយកអំណាចអះអាងបានឈានទៅធានាអាចជួយបច្ចាក់ឲ្យវិញតិចមកបងខ្ញុំអាននោះអត់តន់យល់ទេយកអំណាចអះអាងបានឈានទៅធានាអត់តន់យល់ណាអញ្ចឹងខ្ញុំសូមជាបញ្យលជាហេតុប្រប៉ុននេះសិនចុះឥឡូវខ្ញុំសូមធ្វើការវេកញែកនៅចំណែកពីរតែសំខាន់ថ្ងៃហ្នឹងគឺរវាងសិទ្ធហើយនឹងអំណាចខ្ញុំសូមពន្យល់ពាក្យសិទ្ធហើយនឹងអំណាចឬក៏សិទ្ធហើយនឹងច្បាប់មានបងប្អូនខ្លះនៅអត់ទាន់បានញែកឲ្យដាច់នៅកន្លែងហ្នឹងដែរធ្វើឲ្យយើងនិយាយទៅហាក់ដូចជាញែកវាអត់ចេញពេលដែលយើងនិយាយពីសិទ្ធមនុស្សគឺសិទ្ធមនុស្សអត់មានការដាក់ទោសតន់អត់មានការដាក់ពិន័យអីទាំងអស់អត់ទេឧទាហរណ៍ថាមនុស្សមានសិទ្ធិរស់រានមានជីវិតមនុស្សមានសិទ្ធិដើរហើរមនុស្សមានសិទ្ធិនិយាយស្ដីមនុស្សមានសិទ្ធិអញ្ចឹងការដែលមានសិទ្ធិមានសិទ្ធិហ្នឹងគឺមនុស្សកើតមកវាមានសិទ្ធិពីកំណើតហើយណាអញ្ចឹងបើមានសិទ្ធិពីកំណើតហើយសិទ្ធិទាំងអស់ហ្នឹងគឺត្រូវតែការរដ្ឋាភិបាលនោះជារដ្ឋាភិបាលដឹកនាំរបបអីជ
ារបបសង្គមនិយមជារបបផ្ដាច់ការជារបបសក្តិភូមិជារបបកុម្មុយនីសជារបបប្រជាធិបតេយ្យឬក៏យ៉ាងម៉េចណាបើធុណាឥឡូវអីបងបងប្អូនធុណាថាសុខសប្បាយបងធានចន្ទធូឥឡូវនឿយប្អូនទាំងពីរកាន់តែស្អាតហើយថតថាត់ទៀតអីថាត់ទៀតអីអើយតែសើអានល្អអូយីមិនបានសុភីអញ្ចឹងឲ្យតែសើហ្នឹងអង្គុយសើម្នាក់ឯងសើយោសើយោសុភីចូលតិចតិចតែនេះប៉ុណ្ណេះយ៉ាងណាក៏អរគុណដែរបងធានចន្ទធូអរគុណណាស់តាមពិតពួកខ្ញុំនឹងស្អាតស្អាតស្រាប់ហើយបានគេបានបងតសើទៀតទាំងសម្រស់កើនណាស់អញ្ចឹងខ្ញុំសូមបញ្ជាក់បន្តិចថាពេលដែលយើងនិយាយពីថាមនុស្សនឹងមានសិទ្ធិនឹងគឺសិទ្ធិពីកំណើតមកហើយណាសិទ្ធិពីកំណើតមកហើយសិទ្ធិដើរហើយនិយាយស្ដីសិទ្ធិធ្វើការងារប្រកបរបរសិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានសេវាសុខភាពសិទ្ធិទទួលបានការការពារអីជាដើមឡាក់ក៏ប៉ុន្តែប្រសិនបើមានដឹកនាំរបស់យើងជាជនប្រាជ្ញាសិទ្ធិរបស់យើងនឹងត្រូវបានរំលោភដោយស្វ័យប្រវត្តិហើយស្របច្បាប់ប្រសិនបើប្រទេសនោះកាន់យករបបប្រាជ្ញាអ្នកប្រជាឡើងវិញណាគេរំលោភសិទ្ធិប៉ុន្តែស្របច្បាប់អញ្ចឹងបើប្រទេសនោះជាប្រទេសផ្ដាច់ការទោះបីជាគេសម្លាប់មនុស្សកណ្ដាលវាស្ដោកគេដេញពលរដ្ឋចេញពីផ្ទះគេដុតភូមិយើងគេយកទន្លេបឹងបួយើងលក់ឲ្យបរទេសគេចាប់សត្វព្រៃគេសម្លាប់មនុស្សនៅកណ្ដាលវាលឲ្យយើងមើលហើយគេនៅត្រូវរៀបគេអត់ខុសទេពីព្រោះច្បាប់ប្រសេអញ្ចឹងច្បាប់ថានរណាប្រឆាំងនឹងបុគ្គលហ្នឹងនរណាប្រឆាំងនឹងរដ្ឋាភិបាលហ្នឹងគឺត្រូវតែសម្លាប់នេះអានឹងគេរ៉ាអីគេសិទ្ធិយើងមានពីកំណើតក៏ប៉ុន្តែដោយសារតែយើងមានរបបផ្ដាច់ការអញ្ចឹងសិទ្ធិរបស់យើងត្រូវកំទេចហើយនេះមួយទៀតបើយើងមានសិទ្ធិពីកំណើតដែរតែបើប្រទេសយើងហ្នឹងគឺអីប្រទេសយើងជាប្រទេសប្រជាធិបតេយ្យយើងមានច្បាប់ប្រជាធិបតេយ្យនេះអញ្ចឹងសិទ្ធិឲ្យច្បាប់ហ្នឹងនិយាយឲ្យច្បាស់កុំខ្ញុំមានសិទ្ធិថាសិទ្ធិហ្នឹងសិទ្ធិក្នុងប្រទេសណាបើសិទ្ធិក្នុងប្រទេសផ្ដាច់ការកុំនិយាយអីសិទ្ធិនឹងដឹងត្រូវរំលោភឲ្យពលរដ្ឋាភិបាលគេមិនដែរគោរពសិទ្ធិមនុស្សទេកុំនេះគឺរដ្ឋាភិបាលគេមិនគោរពសិទ្ធិមនុស្សទេនរណាប្រឆាំងនឹងគោលនយោបាយគេគឺដាច់ខាតត្រូវតែចាប់ដាក់គុកដាក់ច្រវាក់គំរាមកំហែងអីដេញចេញពីប្រទេសអញ្ចឹងទៅនិរទេសបងបណ្ណនួនថាច្បាប់ស្តង់ដា2មេនរោបងដល់2មេនរោពោះ2ហ្នឹងគឺចំនួនដល់អត់រោបានន័យថានិយាយអំពីនេះអំពីនោះនីតិមាត់និងនីតិរដ្ឋនីតិនឹងនោះគឺនរស្អិណាបងព្រោះឆ្នាប់នឹងខ្ញុំនឹងបងវណ្ណៈអញ្ចឹងនឹងនោះគឺស្អិហើយច្បាប់នឹងនីតិមាត់និងនីតិរដ្ឋអ្នកមានអំណាចប្រើនីតិមាត់សម្រាប់ពលរដ្ឋប្រើនីតិរដ្ឋខ្ញុំសូមបញ្ជាក់ទៅបងវណ្ណៈនួនបន្តិចណាបងទី1យើងនិយាយអំពីការអនុវត្តផ្ទាល់អនុវត្តជាក់ស្ដែងមួយគឺនិយាយអំពីលទ្ធិការដឹកនាំអញ្ចឹងបើសិនបើបងនិយាយអំពីនីតិមាត់នេះគឺលុះថាតែរបបនោះជារបបផ្ដាច់ការជារបបសក្តិភូមិជារបបកុម្មុយនីសអញ្ចឹងណានីតិមាត់តែបើនីតិរដ្ឋនោះរបបនោះគឺរបបប្រជាធិបតេយ្យគឺមានច្បាប់រដ្ឋធម្មនុញ្ញជាច្បាប់ដែលសរសេរអំពីដំណើរការនីតិរដ្ឋនេះមួយរបបណាបង
ទី2ការអនុវត្តជាក់ស្ដែងបើប្រទេសនោះជាប្រទេសមានរបបប្រជាធិបតេយ្យប៉ុន្តែការអនុវត្តទៅជាបដិការសក្តិភូមិយើងជាពលរដ្ឋនៅមានអំណាចដដែលគ្រាន់អំណាចត្រូវបានគេរំលោភច្បាប់នោះនៅមានដដែលគ្រាន់តែគេរំលោភច្បាប់អញ្ចឹងយើងមានច្បាប់ជាគោលក្នុងការប្តឹងតវ៉ាជាជាងដែលយើងរស់ក្នុងប្រទេសបដិការដល់ពេលគេរំលោភសិទ្ធិយើងយើងអត់មានអីទៅធានាទេព្រោះយើងមានណារបបយើងរបបបដិការហ្នឹងអញ្ចឹងយើងតវ៉ាបានដូចជាសម័យខ្មែរក្រហមបើគេថាសម្លាប់មនុស្សគឺជារឿងត្រឹមត្រូវយើងប្តឹងនៅណាប្រដងអត់យ៉ាងនេះប៉ុន្តែឥឡូវទៀតដល់2019នេះឧទាហរណ៍ថាសំបីតែប៉លីសទៅវាយនៅកំពង់សោមហ៎ថតហើយយកថតដាក់ស្លាប់ចង់ស្លាប់ផ្សេងហើយវាយមកកំភ្លើងហ៎ហើយម្នាក់ទៀតនឹងយកអាគិសនីអាបលត់អាគិភ័យហ៎ហើយឆាក់ខ្ញុំស្លាយជើងស្លាយជើងទៅហ៊ានណាបើជើងហ៊ានម៉ាំងពីលើនឹងម៉ាំងបាក់ឆ្អឹងខ្នងដែរចារឹងណាស់ដែរជើងនោះជាប់ក៏រឹងដែរគាត់មកជើងម៉ាំងចង់ប្រចង់កបាក់កហើយបាយជើងហ្នឹងមិនមែនបាយជើងធម្មតាទេមិនមែនបាយជើងពាក់យើងឃើញបាយជើងប៊ូប៊ូពាក់ធូរទៅហ្នឹងអាហ្នឹងមកជើងហ្នឹងនៅងល់ទេតែបើថាបាយជើងទៅហ៊ានណាបាយជើងបលីហ่าអូម៉ាំងចង់ប្រចង់កម៉ាំងបាក់កកំដាំងលមោលមដាក់ម៉ាំងបាក់កនេះនេះអញ្ចឹងបើគេឃើញអញ្ចឹងយើងប្រាំងបានឃើញអត់ឃើញប្រាំងបានលឺរហូតដល់អីណាទោះបីជាគេចាប់តែមួយក៏ដោយប៉ុន្តែបញ្ជាក់ឡើងវិញបើសិនបើយើងជារបបផ្ដាច់ការវិញឯងប្រាំងអីប្រាំងដល់ហើយបើសិនយើងរបបផ្ដាច់ការវិញស្មានតែពួកអី UN ហ្នឹងមកលូកដៃបានលូកមាត់បានលូកហ៎លូកទៅខ្ញុំចង់និយាយថាឲ្យតែយើងមានច្បាប់នីតិរដ្ឋសិនយ៉ាងហោចណាស់យើងអាចធ្វើការងារនឹងបានតែទីអានឹងខ្ញុំឧទាហរណ៍ប៉ុន្តែចំណុចទី2ដែលខ្ញុំចង់បកស្រាយជាមួយនឹងបងដែរបងខ្ញុំសួរបងដោយស្មោះត្រង់ទេណាបងខ្ញុំមិនបានថាសំណួររបស់បងនឹងមិនត្រូវទេបងវណ្ណៈនួនបងថាច្បាប់ស្តង់ដារ2នីតិមាត់និងនីតិរដ្ឋអ្នកមានអំណាចប្រើនីតិមាត់សម្រាប់ពលរដ្ឋប្រើនីតិរដ្ឋបងអញ្ចឹងបងជឿថាអ្វីដែលពួកខ្ញុំកំពុងធ្វើការនិយាយអំពីច្បាប់នេះគឺជារឿងខុសហើយខ្ញុំអត់ចោទថាបងសួរអញ្ចឹងទេណាខ្ញុំសួរបញ្ជាក់ខ្ញុំសួរបងវណ្ណៈនួនណាអញ្ចឹងអ្វីដែលខ្ញុំពួកខ្ញុំកំពុងធ្វើឲ្យពលរដ្ឋចេះច្បាប់ជំរុញឲ្យពលរដ្ឋគិតគូរអំពីច្បាប់ការពារច្បាប់ឲ្យពលរដ្ឋនឹងយល់ច្បាប់ជាធំឲ្យពលរដ្ឋនឹងចេះដឹងយល់ស្វែងយល់អំពីច្បាប់អីគ្រប់សពបែបយ៉ាងឲ្យតវ៉ាស្អីគ្រឿងក្តីក្រាំងអីទៅយល់ច្បាប់ជាធំអត់ទៅយកលោកហ៊ុនសែនជាធំអត់យកទៅគណៈបកប្រជាជនទៅធំអត់មានយកគូកនលបងនេះលបងនោះប្អូននេះប្អូននោះម៉ែនេះម៉ែនោះអុកញ៉ានេះអុកញ៉ានោះទេយើងយល់ច្បាប់ទាំងអស់បងគិតថាអ្វីដែលពួកខ្ញុំកំពុងធ្វើនឹងមិនត្រឹមត្រូវឬក៏យ៉ាងម៉េចជួយបញ្ជាក់ឲ្យប្អូនផងហើយខ្ញុំសូមឆ្លើយទុកឲ្យហើយបើបងជឿថារឿងនេះមិនត្រឹមត្រូវទេរឿងដែលយកច្បាប់មកនិយាយពីព្រោះបងទៅស្អីហើយថាច្បាប់នឹងគឺជាច្បាប់នឹងនៅស្រុកខ្មែរនឹងមានស្តង់ដារ2មួយនីតិមាត់មួយនីតិរដ្ឋអញ្ចឹងអត់មានវិធីបាយទេព្រោះច្បាប់ខ្មែរមានស្តង់ដារនីតិមាត់ហើយណាហើយពលរដ្ឋនឹងយកស្តង់ដារនីតិរដ្ឋបានតែមានដឹកនាំនឹងយកស្តង់ដារនីតិមាត់យកទៅប្រើអីជាដើមអញ្ចឹងបងជឿថាទោះបីជាយើងចេះក៏អត់មានប្រយោជន៍ដែរព្រោះមានដឹកនាំយើងយកស្តង់ដារនីតិមាត់បាត់ទៅហើយបើបងគិតថាអញ្ចឹងមែនសូមឆ្លើយសំណួរ2របស់បងអូនណាបើបងគិតបែបនោះថាទៅហើយច្បាប់គឺស្តង់ដារនីតិមាត់នឹងគេសម្រាប់រដ្ឋាភិបាលដឹកនាំសំទោសដូចជាមានក្លិននៅក្បែរនឹងធ្វើខ្ញុំចង់កដាស់តិចចង់ហៀសបោនតិចសំណួរទី1ជូនតបងសំណួរសួរថាវាលើកទៅពេល
ំនួរសួរថាតើពួកយើងគួរតែបោះបង់ប្រទេសនេះចោលទៅទុកឲ្យមានដឹកនាំមានតែមានដឹកនាំបាច់មានពលរដ្ឋទេពួកពលរដ្ឋកំពុងអនុវត្តនីតិរដ្ឋចំណែកឯមានដឹកនាំកំពុងតែអនុវត្តនីតិរដ្ឋអញ្ចឹងពួកយើងរត់ចេញពីប្រទេសនឹងអស់ទៅបងគិតថាអញ្ចឹងទេឬក៏បងគិតអីផ្សេងណាខ្ញុំគ្រាន់តែចង់បញ្ជាក់ជាមួយបងតិចបងបណ្ដានួនណាចំណុចទី2បងពិតជាជឿជាក់បែបហ្នឹងថាពលរដ្ឋខ្មែរពិតជាពលរដ្ឋនីតិរដ្ឋបងពិតជាហ៊ានអះអាងថាពលរដ្ឋខ្មែររាល់ថ្ងៃជាពលរដ្ឋនីតិរដ្ឋខ្ញុំអត់សុំច្រើននេះខ្ញុំអត់សុំច្រើននេះខ្ញុំសុំត្រឹមតែ1លានអ្នកបាទណាខ្ញុំអត់យល់ទាំង8 9លានដែលមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតនេះខ្ញុំសុំយកតែពលរដ្ឋខ្មែរតែ1លានអ្នកបានណាបងអាចប្រាប់ទេថាពលរដ្ឋខ្មែរបានប្រហែលជា1លានអ្នកគឺជាប្រជាពលរដ្ឋនីតិរដ្ឋពួកបងបញ្ជាក់ណាថាមានដឹកនាំខ្មែរជាមានដឹកនាំនីតិមាត់អញ្ចឹងពួកយើងគួរតែយើងចេញពីកសុកនោះអស់ទៅនៅណាទេទៅឲ្យមានដឹកនាំបន្តដឹកនាំនីតិមាត់របស់គេទៅយើងកុំខំប្រឹងប្រែងធ្វើការងារអីគេយើងរត់ចោលអស់ដូចខ្ញុំសំនួរទី1ខាងដើមអញ្ចឹងយើងមិនបាច់ធ្វើអីទេមេដឹកនាំរបស់យើងនេះតែមាត់អស់ទៅហើយទី2តើបងមានអីជាអំណាចអំណាងថាប្រជាពលរដ្ឋខ្មែរហ្នឹងគឺកំពុងតែប្រើប្រាស់មធ្យោបាយនីតិរដ្ឋគេខ្ញុំសុំតែមួយលានអ្នកទេណាបងសុំមួយលានអ្នកហើយសំនួរនេះអត់បានទៅជូនបងវណ្ណៈនួនទេគឺជួនជនរួមជាតិទាំងឡាយដែលកំពុងស្ដាប់ដែលនឹងស្ដាប់នៅថ្ងៃណាមួយបើប្រជាពលរដ្ឋខ្មែរជាប្រជាពលរដ្ឋនីតិរដ្ឋខ្ញុំមានសំណួរ4បើប្រជាពលរដ្ឋខ្មែរជាប្រជាពលរដ្ឋនីតិរដ្ឋខ្ញុំមានសំណួរ4សំណួរទី1តាំងពី93អត់រាប់យូរទេត្រឹម93មកបាទណាការបោះឆ្នោត93ដល់98 2003 2008 2013 2018 6អាណត្តិប្រមួយអាណត្តិណាបងតើប្រជាពលរដ្ឋបានចូលរួមស្វែងយល់សិក្សាចេះដឹងនិងយល់អំពីភារកិច្ចរបស់តំណាងរាស្ត្រនៅក្នុងសភាជាតិសមាជិកព្រឹទ្ធសភាតើមានបានស្គាល់ដឹងយល់អំពីតួនាទីកាតព្វកិច្ចរបស់ទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងនាយករដ្ឋមន្ត្រីគណៈកម្មការឃុំស្រុកខេត្តនិងមន្ទីរជាពិសេសនៅគណៈកម្មការឃុំភូមិទាំងពីរនេះដែលនៅគៀកពលរដ្ឋបំផុតតើពលរដ្ឋបានដឹងអំពីដំណើរការនីតិតុលាការយល់អំពីកាតព្វកិច្ចអំពីនីតិតុលាការដែរឬទេបងនេះគឺជាសំណួរទី1ពួកខ្ញុំថាមានសំណួរបន្តណាអញ្ចឹងខ្ញុំអាចសួរដល់5សំណួរតែម្ដងទៅ5សំណួរបើសិនបើបងហ៊ានអះអាងថាមានពលរដ្ឋខ្មែរប្រហែលជា1លានអ្នកគឺកំពុងតែប្រើប្រាស់នីតិរដ្ឋដែរអញ្ចឹងបងអូនសុំសួរឲ្យបើបងអាចជួយបានទេណាសួរនេះមិនបានសួរទៅបងទេសួរឲ្យបងប្អូនជន់រួមភាសាដតីនឹងបានជួយគិតផងប្រសិនបើពលរដ្ឋខ្មែរ1លានអ្នកចេះដឹងយល់ជឿអំពីដំណើរការនីតិបញ្ញត្តិនីតិប្របត្តិនេះនឹងទីតិតុលាការឯករាជ្យដាច់ដោយឡែកពីគ្នាបានន័យថាយើងកំពុងតែមានពលរដ្ឋនីតិរដ្ឋហើយព្រោះនីតិរដ្ឋបានន័យថាមាននីតិបញ្ញត្តិនីតិប្របត្តិនីតិតុលាការនៅដាច់ដោយឡែកពីគ្នានេះគឺចំណុចទី1សំណួរទី2បើបងជឿថាពលរដ្ឋខ្មែរពិតជាពលរដ្ឋដែលប្រើប្រាស់នីតិរដ្ឋមែនសូមសួរថាតើពលរដ្ឋខ្មែរ1លានអ្នកចេះច្បាប់ចេះដឹងយល់ជឿនឹងការពារច្បាប់ដែរឬទេ
បើពួកគាត់ពិតជាការពារច្បាប់មែនគោរពច្បាប់មែនអាចខ្ញុំឲ្យបកស្រាយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាមួយខ្ញុំ1ម៉ោងបានទេតែ1ម៉ោងទេពលរដ្ឋមួយណាក៏បានដែរបងពលរដ្ឋមួយណាមកក្នុងចំណោមវិលានអ្នកហ្នឹងខ្ញុំមានសំណួរសួរឲ្យសុំសួរតែ1ម៉ោងទេសុំសួរ1ម៉ោងហើយចាំមិនបិទក៏សួរតែកិច្ចព្រមព្រៀងបាត់ផ្សេងផ្សេងមិនសួរឥឡូវចង់ឲ្យសួរច្បាប់អីចង់ឲ្យសួរច្បាប់អីប្រសិនបើនីតិរដ្ឋបាននេះថាងនីតិគឺច្បាប់រដ្ឋគឺប្រទេសយកច្បាប់ជាធំចោះបើពលរដ្ឋមិនចេះមិនដឹងមិនយល់មិនជឿទៅលើច្បាប់ទេតែយកលោកហ៊ុនសែនពេលមានរឿងក្តីក្តាំងកន្លងទៅប្តឹងលោកហ៊ុនសែនឬក៏ទៅប្តឹងទៅរដ្ឋមន្ត្រីទៅប្តឹងអីអាអ្នកដែលធ្វើខុសមិនខិតខំប្រឹងប្រែងរកវិធីសាស្ត្រឬក៏ទៅជាហើយចង់តស៊ូហើយមានលុយម៉ាណាហើយមានជួលមេធាវីនៅអីជាដើមណានីតិរដ្ឋយកមកប្រើលើពលរដ្ឋក្នុងនៃខ្ញុំនិយាយអត់អីខ្ញុំអាចកាត់ជួលបានទេបងវណ្ណៈនួនណាបងកុំបារម្ភអីពួកខ្ញុំឥឡូវនេះខ្ញុំអត់បានដាក់សំណួរនេះទៅបងទេគឺបាក់របងតែអ្នកទាំងអស់គ្នាដែរលោកដាក់ខែមួយសំទោសណាអរេបងបណ្ណៈណាពីព្រោះឃ្លារបស់បងពេលដែលខ្ញុំអានទៅណាបងថាមេដឹកនាំគេយកនីតិរដ្ឋចំណែកឯពលរដ្ឋយកនីតិរដ្ឋឲ្យប្រើអញ្ចឹងខ្ញុំមានសំណួរទី3ទៀតបើពលរដ្ឋជាពលរដ្ឋនីតិរដ្ឋបើពលរដ្ឋជាពលរដ្ឋនីតិរដ្ឋសំណួរសួរថាតើពេលដែលពលរដ្ឋទៅបោះឆ្នោតម្ដងពលរដ្ឋចេះធ្វើនយោបាយទេពីព្រោះពលរដ្ឋទៅបោះឆ្នោតជ្រើសរើសមេដឹកនាំនយោបាយដូចជាយើងទៅរើសបុគ្គលិកធ្វើការងារក្រុមហ៊ុនបើយើងមិនដឹងថាក្រុមហ៊ុនយើងលក់ផលិតផលអីឬក៏សេវាកម្មអីតើយើងសំភារគេចូលធ្វើការងារយ៉ាងម៉េចបើយើងមិនចេះនយោបាយទេតើយើងទៅបោះឆ្នោតជ្រើសរើសមេដឹកនាំនយោបាយយ៉ាងម៉េចយើងបោះឆ្នោតយ៉ាងម៉េចយើងរើសនរណាយើងរើសនរណាយើងរើសមេដឹកនាំនយោបាយឬក៏យើងរើសបុគ្គលឬក៏យើងរើសបាក់ឬក៏គ្រាន់តែធ្វើជាទម្លាប់ឬក៏គ្រាន់តែធ្វើជាទម្លាប់វិញចឹងហើយវិញចឹងហើយវិញចឹងហើយជាដើមសំណួរទី4បងបើប្រទេសនេះជាប្រទេសនីតិរដ្ឋតើប្រទេសនេះពលរដ្ឋចេះការពារសិទ្ធិសេរីភាពរបស់ខ្លួនហើយឬនៅចេះដឹងយល់និងជឿថាខ្លួនមានសិទ្ធិមានសេរីភាពហើយនៅឬក៏ពេលដែលគេរំលោភសិទ្ធិសូមឲ្យព្រះអង្គជួយការពារសិទ្ធិខ្ញុំផងសូមឲ្យនាយរដ្ឋមន្ត្រីផ្ដល់សិទ្ធិឲ្យខ្ញុំផងសិទ្ធិពីកំណើតទៅជាសូមអង្វរឲ្យគេផ្ដល់សិទ្ធិឲ្យខ្ញុំផងឬក៏ការពារសិទ្ធិខ្ញុំផងហេតុអីបានជាអ្នកដែលត្រូវបានគេរំលោភសិទ្ធិបែរទៅជាអង្វរឲ្យគេប្រកុលសិតឲ្យហេតុអីបានជាខ្លួនជាម្ចាស់នៃអំណាចបោះឆ្នោតជ្រើសរើសគេសោះទៅជាដើរសុំអង្វរគេឲ្យប្រកុលអំណាចឲ្យខ្លួនផងមកការពារសិទ្ធិសេរីភាពខ្លួនផងសំណួរចុងក្រោយប្រសិនបើពលរដ្ឋពិតជាប្រជាពលរដ្ឋនីតិរដ្ឋមែនសំណួរសួរថាតើប្រជាពលរដ្ឋកំពុងតែធ្វើជាពលរដ្ឋសកម្មទេឬក៏អសកម្មសកម្មនឹងរឿងជាតិណាឧទាហរណ៍ច
ចូលរួមប្រជុំជាមួយគណៈកម្មការឃុំសង្កាត់ដើម្បីរកដំណោះស្រាយដែលកើតឡើងនៅក្នុងឃុំសង្កាត់របស់យើងអនុវត្តផែនការមួយចំនួនដែលអាចអនុវត្តបាននៅក្នុងឃុំសង្កាត់របស់យើងតាមដានគ្រូពិនិត្យការអនុវត្តនៅផែនការដែលបានដាក់ជាមួយគ្នាជាមួយគណៈកម្មការឃុំសង្កាត់ថាតើការអនុវត្តគណៈកម្មការឃុំសង្កាត់នឹងផែនការនឹងដើរយ៉ាងម៉េចឬអត់បើពលរដ្ឋមិនចូលរួមយ៉ាងសកម្មចាំឲ្យមេឃុំគណៈកម្មការឃុំហៅទៅប្រជុំកាលបានគណៈកម្មការឃុំហៅទៅប្រជុំសួរសិនគណៈកម្មការឃុំដែលឧក្រិដ្ឋដែលពុករលួយដែលបាក់ពួកនិយមតើនឹងហៅពលរដ្ឋទៅប្រជុំឯងមានតែគណៈកម្មការឃុំដែលបំរើជាតិទេហៅសមាជិកភូមិដែលមានបញ្ហាដីធ្លីមានបញ្ហាផ្ទះសម្បែងទឹកទន្លេបឹងបួរព្រៃឈើអីគ្រប់សពបែបយ៉ាងនោះទៅប្រជុំតែប្រសិនបើជាមេឃុំឧក្រិដ្ឋវិញឯងខ្លាចណាស់ពួកអ្នកបាត់ដីខ្លាចណាស់ពួកអ្នកបាត់ភូមិខ្លាចមកប្រដងខ្លាចមកប្រដងខ្លាចមកស្រែកលោឡាប៉ពេញនឹងនឹងបងវណ្ណនួនដូច្នេះខ្ញុំយល់ខ្ញុំដឹងថាបងគ្រប់គ្រងកិច្ចព្រមព្រៀងជាមួយពួកខ្ញុំហើយតែសំណួរមួយចំនួនណាបងមិនមែនបងជាអ្នកឆ្ងល់លើសំណួរនឹងដាក់មកដើម្បីខ្ញុំបានបកស្រាយវាជារឿងល្អទេបងកុំបារម្ភអីខ្ញុំយល់ថាប្រសិនបើយើងគឺជាប្រជាពលរដ្ឋដែលមានច្បាប់ប្រជាធិបតេយ្យហើយយើងមិនត្រូវការពីច្បាប់នឹងផងនរណាការពីយើងហាជនអូក្រិតឯណាត្រូវការពីច្បាប់ប្រជាធិបតេយ្យយើងជនអូក្រិតគេត្រូវតែមានតែរំលាយច្បាប់ប្រជាធិបតេយ្យហើយបង្កើតច្បាប់អូក្រិតអូក្រិតកម្មជនប្រជាការគេនឹងព្យាយាមយកច្បាប់ប្រជាធិបតេយ្យតែគេមិនអាចរំលាយបានយកទៅដាក់ពាំងមុខរួចបង្កើតច្បាប់តូចតូចដើម្បីកំទេចច្បាប់ធំនឹងចោលគេធ្វើស្អីក៏ស្រស់ច្បាប់ដែរគេគ្មានស្អីដែលគេធ្វើទៅខុសច្បាប់ទេចា៎នេះហើយចោះបើយើងធ្វើប្រហែសមកឃ្លៀររបស់បងខាងដើមបងគ្មានចេតនាថាឲ្យបងអូនអញ្ចឹងទេក៏ប៉ុន្តែមកឃ្លៀរនឹងអាម៉ាំងមកនឹងគឺយើងនឹងហឹងតែជាងើងហាស្រុកខ្មែរនេះតែមកហើយខំប្រឹងស្អីនិយាយឬអីចង់និយាយអញ្ចឹងពេលអានទៅស្រីឲ្យខ្ញុំអញ្ចឹងបងមិនស្រីឲ្យខ្ញុំទេប៉ុន្តែខ្ញុំអានទៅខ្ញុំមានអារម្មណ៍ថាស្រីឲ្យអញ្ចឹងហ៎អញ្ចឹងក៏បារម្ភអីស្រូនបកស្រាយច្បាស់ណាស់រឿងសំនួរអ្នកណាសរសេរមកខ្ញុំមិនវិនិច្ឆ័យទេខ្ញុំគ្រាន់តែបកស្រាយតាមអ្វីដែលខ្ញុំអានទេខ្ញុំមិនបារម្ភថាបងដាក់អញ្ចឹងដើម្បីស្រីឲ្យអត់ទេបកស្រាយឲ្យអស់ពេលពោះឃ្លៀននោះថាមាននីតិមាត់ហើយពលរដ្ឋបានអនុវត្តនីតិរដ្ឋអញ្ចឹងបានយើងផ្ដល់ឱកាសឲ្យពួកមេដឹកនាំអប្រិយទុរយុសអូក្រិតទាំងអស់ហ្នឹងដែលយកនីតិមាត់ជាធំហ្នឹងបន្តទៀតទៅពីព្រោះយើងខំប្រឹងទៅអីហើយដល់ពេលឃ្លៀក្រោយគឺតាក់ទងទៅនឹងពលរដ្ឋជាប្រជាពលរដ្ឋនីតិរដ្ឋអញ្ចឹងខ្ញុំអត់ជឿបងខ្ញុំមិនមែនមិនជឿថាសំនួរហ្នឹងវាខុសទេណាខ្ញុំគ្រាន់តែចង់បញ្ជាក់ថាបើចង់ដឹងថាមាននីតិរដ្ឋអត់ដល់សួរថាពលរដ្ឋចេះច្បាប់អត់ពលរដ្ឋចេះដំណើរការនីតិប្រតិបត្តិនីតិបញ្ញត្តិតុលាការពលរដ្ឋចេះសិទ្ធិមនុស្សអត់អញ្ចឹងណាអញ្ចឹងខ្ញុំសូមឲ្យសភាជួយអាន comment បន្តមួយចំនួនសិនចាខ្ញុំសូមអាន comment មួយចំនួនសិនថ្ងៃនេះរៀងរអាក់រអួលសូមបីតែមើលតាមទូរស័ព្ទក៏ជាប់ដែរមិនដឹងថាបងប្អូនមើលល្អឬក៏ជាប់ដូចខ្ញុំឬក៏អត់ទេជួយខ្ញុំទៅសិនអ្នកណាមានសំណួរអីបងឡងជំរាបសួរអរគុណដែលបានឲ្យផ្កាហើយក្រអូបផ្កាទេអើក្រអូបណាស់ចឹងបានរៀងចង់ហៀសបោនេះខ្ញុំបន្តបងឡងទៀតណាលោកអមកងហានចាលោកអមមានសំណួរអីឬក៏ចូលត្រឹមតែស្ដាប់ទេបងខុងមិញជាដើមសុខសប្បាយជាទេបងសុភ័ក្របានកាហ្វេបានតែហើយរនៅបងហើយវិចិត្រជាដើមមកវិចិត្រជួយសួរសំណួរផងវិចិត្រយ៉ាងលីងមករាងហើយមុនអីសួរ
សំណួរច្រើនណាស់2ម៉ោងធ្វើអត់ចប់អញ្ចឹងថ្ងៃនេះជួយសួរថែមផងបងអមហុករ៉េនផងបងខងមិញបងចែកគ្នាមើលជំរាបសួរបងហើយនឹងបងច័ន្ទធូម្នាក់មិញនារីពួកយើងសុខសប្បាយអមកងសម្បូរពួកយើងសុខសប្បាយដែរបងលហុងហើយបងច័ន្ទសុភ័ក្របងច័ន្ទសុភ័ក្របងជួយឆ្លើយបន្តដែរថានរណាគឺជាអ្នករំលោភច្បាប់ជាងគេហើយយើងដោះស្រាយយ៉ាងម៉េចពួកបងឆ្លើយបានមួយកំណាត់ហើយថាមេដឹកនាំនយោបាយប្រជាពិធរំលោភច្បាប់ចុះអ្វីជាដំណោះស្រាយបងជួយបន្ថែមដំណោះស្រាយមកផងបងចៅរដ្ឋនាយាយលីនដាសុស្ដីបងធុណាហើយបងសរិតច័ន្ទថ្ងៃនេះសុខសប្បាយជាទេបងរាវិតបានឆ្លើយហើយលោកពុររាសាយបងធុណាពូច័ន្ទធូបងលក់វណ្ណៈនួនបានឆ្លើយអំបញ្ញមិញនេះបងរាវិតខ្ញុំចង់និយាយពីច្បាប់សប្ដថ្ងៃហ្នឹងហ្នឹងឯងបានបកស្រាយមិញហើយក៏ដូចជាបងចន្ទធូខ្ញុំរវល់ពេកថ្ងៃហ្នឹងចាំម៉ោង6ចាំជួបគ្នាទៀតចាស់នឹងហើយហើយបងខ្មែរមាន3ត្រូវរួមគ្នាខ្ញុំរៀបសុបបងហើយសុខសប្បាយជាទេបងរាវិតជាដើមបងវិញយឹមជួបស្ដីបងតារាសាយផងហើយកូនខ្មែរអមតៈកូនខ្មែរអមតៈរាជាណាចក្រខ្មែរជំរាបសួរបងអ្នកស្រឡាញ់ជាតិបតៃចាស់មានអីចូលរួមមានអីជាសំណួរចូលរួមថ្ងៃនេះផងហើយនឹងបងកំឆាយហើយបងហើយនឹងពូសារាមនីបងសុខាថ្ងៃនេះនៅអនឡាញហើយសូមអញបានជួបគ្នាផ្ទាល់បងបានបញ្ជាក់ថាគេប្រើនីតិមាត់បានក៏ព្រោះតែច្បាប់នីតិរដ្ឋពលរដ្ឋចេះបានតិចពេកនេះអាចជាហេតុផលដែលគេប្រើនីតិមាត់បានចាដូចគ្នាមួយនៅវត្តបានបកស្រាយលោកពូអឹមខនលោកពូស៊ីធនភ្នំស្រង់ហេតុអីថ្ងៃនេះឆ្ងល់ហើយមានសញ្ញាសួរលេងអូខេដូចរាល់ដងហើយសុខសប្បាយយ៉ាងណាទេអូអូខេហើយបងអ្នកតស៊ូដើម្បីគ្រួសារជំរាបសួរទៅវិញបានកំពុងធ្វើមហោប្រៀបចំមហូបអាហារហើយឬនៅពន្លកសរាំងហេជាដើមបងហើយនឹងអ៊ំសុខុនណាលោកអ៊ំតែញាប់តិចសិនបងរាវិតហើយនឹងបងកឹមស្រីសួររាវិតបងយើងអានហើយបងកឹមស្រីសួរប្រជាប្រដ្ឋយើងជាម្ចាស់អំណាចក៏ពិតក៏មានពិតក៏ប៉ុន្តែសិតកំភ្លើងអ្នកកាន់អំណាចវាធំជាងអំណាចពលរដ្ឋទៅទៀតតើពួកយើងគួរគិតបែបណាទៅជាដើមបងបន្តទៀតមកបងកឹមស្រីបងកឹមស្រីសួរប្រសិនបើយើងមើលតម្រង់មើលតម្រង់ណាបងពេលដែលបងសរសេរថាអ្នកបងអាចបកកន្លែងនឹងអត់យល់សំណួរបងណាប៉ុន្តែបងអូនព្យាយាមបកស្រាយអ្វីដែលបងអូនយល់បងថាពលរដ្ឋមានសិទ្ធិក៏ពិតមែនមានសិទ្ធិមានអំណាចជាម្ចាស់ច្បាប់ក៏ពិតមែនក៏ប៉ុន្តែសិទ្ធិហើយនឹងកំភ្លើងគឺអ្នកកាន់អំណាចគឺជាអ្នកមានបានទេថាទាំងសិទ្ធិកំភ្លើងគេអ្នកមានអំណាចនឹងគេជាអ្នកកាន់ឯពលរដ្ឋនឹងប្រឆាំងយ៉ាងម៉េចសំចម្លើយទី1អញ្ចឹងពលរដ្ឋចាំបាច់ប្រឆាំងរដ្ឋាភិបាលចាំបាច់ថាបើមេដឹកនាំប្រជាបើមេដឹកនាំសក្តិភូមិបើមេដឹកនាំអូក្រិតបើមេដឹកនាំអាក្រក់តើពលរដ្ឋចាំបាច់ប្រឆាំងនឹងរដ្ឋាភិបាលខ្ញុំប្រើពាក្យថាចាំបាច់ណាបងបងជួយបញ្យលបងអូនផងនៅពេលដែលបងសរសេរ
បងទៅសេថាប្រជាប្រដ្ឋយើងជាម្ចាស់អំណាចក៏ពិតមែនក៏ប៉ុន្តែសិទ្ធិកាន់កំភ្លើងអ្នកកាន់អំណាចជាធំណាបងសេអញ្ចឹងណាអំណាចជាងពលរដ្ឋដែលជាអ្នកកាន់អំណាចទៅទៀតចឹងសំនួរដែលបងសួរថាតើពួកយើងគួរគិតបែបណាចម្លើយឆ្លើយថាអញ្ចឹងយើងប្រសិនបើមេដឹកនាំយើងប្រកាសយើងចាំបាច់ត្រូវប្រឆាំងមេដឹកនាំរបស់យើងលោកអ៊ំគុំកុងហានថាទស្សនៈអ៊ំគិតថាច្បាប់នៅក្នុងស្រុកខ្មែរពិតពិបាកវាយតម្លៃណាស់មិនដឹងដាក់បត់បែបណាឲ្យត្រឹមត្រូវនោះទេបើសភាធ្វើវិសោធនកម្មកាត់ក្បាលតម្រូវមួកជាដើមបងច័ន្ទសុភ័ក្រថាដំណោះស្រាយគឺពលរដ្ឋចូលនឹងតាមដានកុំផ្កាប់មុខឲ្យតែផ្កាប់មុខគេធ្វើអីនិយាយអីល្អទាំងអស់គឺយើងចាប់ហើយបាទអរគុណលោកពូអឹមខនផងទេខ្ញុំទៅសំណួររបស់បងគឹមស្រីសួរបន្តទៀតបាទចម្លើយរបស់បងខាងលើខ្ញុំសួរថាបើមេដឹកនាំយើងប្រកាសសក្តិភូមិយើងចាំបាច់ប្រឆាំងនឹងមេដឹកនាំទេព្រោះគេមានកំភ្លើងបើចម្លើយឆ្លើយថាយើងត្រូវតែប្រឆាំងពីព្រោះយើងជាប្រទេសប្រជាប្រដ័យយើងត្រូវការការដឹកនាំតាមបែបប្រជាធិបតេយ្យតែយើងប្រឆាំងដោយរបៀបណាត្រូវប្រឆាំងហ៎ព្រោះមេដឹកនាំយើងមិនគោរពច្បាប់ផងច្បាប់យើងច្បាប់ប្រជាធិបតេយ្យឯមេដឹកនាំយើងប្រើតែកំភ្លើងធ្វើបាបប្រជាពលរដ្ឋអូខេចាត់ទុកថាយើងប្រឆាំងប្រឆាំងដោយរបៀបណាបើបាក់មួយហើយប្រឆាំងនឹងមេដឹកនាំទៅព្រោះប្រទេសយើងប្រជាធិបតេយ្យយើងទៅប្រកួតប្រជែងបោះឆ្នោតទៅពឹងបរទេសណាមួយដែលមានអំណាចយោធាដើម្បីបង្កើតអាប្រគំផ្ដួលរំលំទៅឬក៏ចុចតើយើងប្រឆាំងរដ្ឋាភិបាលដែលផ្ដាច់ការសក្តិភូមិរំលោភច្បាប់ដែលច្បាប់យើងជាច្បាប់ប្រជាធិបតេយ្យតើបានអីនេះបើសិនបើចម្លើយឆ្លើយថាត្រូវតែប្រឆាំងពួកខ្ញុំសួរថាតើបើយើងមានច្បាប់ប្រជាធិបតេយ្យយើងដឹកនាំលទ្ធិប្រជាធិបតេយ្យ91ចុះហត្ថលេខា23តារា91 93បង្កើតច្បាប់រដ្ឋធម្មនុញ្ញហើយយើងបានប្រកាសថាកម្ពុជាជាប្រទេសប្រជាធិបតេយ្យតែមេដឹកនាំយើងដូចអានេះខ្ញុំនិយាយនេះនិយាយក្នុងករណីរបស់តសេអញ្ចឹងណាថាមេដឹកនាំនឹងគឺអ្នកមានអំណាចនឹងគឺកាន់កំភ្លើងជាចង់ធ្វើអីក៏បានដែរអញ្ចឹងមានចម្លើយទី2បងប្រសិនបើបងសរសេរថាប្រជាពលរដ្ឋយើងជាម្ចាស់អំណាចតើប្រជាពលរដ្ឋនោះចេះស្គាល់យល់និងដឹងអំពីអំណាចនោះហើយឬនៅប៉ុន្មានលានអ្នកចេះដឹងយល់ហើយនឹងជឿទៅលើអំណាចរបស់ខ្លួនឯងតើពលរដ្ឋទាំងអស់នោះមានដឹងថាខ្លួនមានអំណាចចេះច្បាប់ទេតើពលរដ្ឋទាំងឡាយនោះមានដឹងថាគាត់មានអំណាចនៅក្នុងច្បាប់អន្តរជាតិទេតើពលរដ្ឋទាំងឡាយនោះមានដឹងថាគាត់មានអំណាចព័ត៌មានទេតើពលរដ្ឋទាំងឡាយនោះគាត់មានអំណាចនៅក្នុងការចូលរួមជាមួយគណៈកម្មការភូមិឃុំសង្កាត់ដើម្បីធ្វើជាពលរដ្ឋសកម្មទេបើអំណាចសាមញ្ញក្នុងការពង្រឹងដំណើរការនីតិរដ្ឋមូលដ្ឋានឃុំសង្កាត់ពលរដ្ឋមិនចូលរួមទេពលរដ្ឋប្រមាណអ្នកដែលចូលរួមពង្រឹងនៅដំណើរការនីតិរដ្ឋនៅថ្នាក់ក្រោមជាតិតាមដានការអនុវត្តនីតិបញ្ញត្តិនីតិប្រតិបត្តិនីតិតុលាការពង្រឹងឲ្យសភាជាតិជាសភាតំណាងរាស្ត្រមិនមែនជាសភាតំណាងបក
ពង្រឹងឲ្យគណៈកម្មការឃុំសង្កាត់ជាគណៈកម្មការឃុំសង្កាត់សម្រាប់ជាតិមិនមែនជាគណៈកម្មការឃុំសង្កាត់តំណាងបកតើពលរដ្ឋបានធ្វើរឿងនឹងអត់ប្រហែលលានអ្នកធ្វើមិនបាច់ថាដល់ច្រាស់លានតែមួយលានក៏បានដែរតើអាចត្រឹមមួយលានអ្នកទេទូទាំងប្រទេសគឺចូលរួមយ៉ាងស្រស្អាតស្រស្អាតនៅក្នុងការបង្កើតផែនការអនុវត្តផែនការនិងរៀបចំគ្រប់សពបែបយ៉ាងដើម្បីឲ្យផែនការនៃការអនុវត្តនីតិវិធីនីតិប្រវត្តិនៃតុលាការនៅថ្នាក់ឃុំសង្កាត់ថ្នាក់ភូមិដើរបាទបើថាពលរដ្ឋដឹងថាខ្លួនឯងជាម្ចាស់អំណាចពេលដែលគាត់ទៅបោះឆ្នោតម្ដងតើគាត់បោះឆ្នោតក្នុងនាមជាម្ចាស់អំណាចឬក៏ទៅបោះឆ្នោតក្នុងនាមជាខ្ញុំកញ្ចះរបស់បកខ្ញុំកញ្ចះរបស់បកបានយ៉ាងម៉េចឲ្យតបអញជាប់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 តែមានដែលស្គាល់តំណែងរាជទេមានស្គាល់បេក្ខជនតំណែងរាជរបស់បកទេបេក្ខជនគណៈកម្មការឃុំសង្កាត់ទេស្គាល់ក្រយៅរបស់ពួកគេទេស្គាល់ប្រវត្តិរបស់ពួកគេទេមានអ្នកអតីតកាលជាអតីតជនវៀតកុងវៀតមិញមានដឹងទេអតីតជាយួនអាយ៉ងយួនមានដឹងទេអតីតអាយ៉ងអាមេរិកមានដឹងទេមានដឹងអត់បើគាត់មិនទាំងដឹងប្រវត្តិរបស់មេដឹកនាំផងហេតុអីហ៊ានបោះឆ្នោតឲ្យមេដឹកនាំបើមិនដឹងថាពួកនោះគឺជាលាដែលនៅខាងក្នុងវាជាតោទេវាគ្រាន់តែជាតោវាពាក់ស្បៃលាវាគឺជាផ្លែរាវាទេវាអត់មានអីស្អាតទេខាងក្នុងក៏គ្រិចក៏គ្រុកក៏គ្រើមតើពលរដ្ឋដឹងទេបើពលរដ្ឋមិនដឹងទេហេតុអីបានជាថាពលរដ្ឋជាម្ចាស់នៃអំណាចធម្មតាខ្ញុំថាខ្ញុំជាម្ចាស់ផ្ទះម្ចាស់ផ្ទះដល់គេសួរថាផ្ទះនេះឯងបែរទៅទិសខាងណាដឹងម្ចាស់ផ្ទះដល់គេសួរថាចុះផ្ទះនេះឯងនឹងដំបូលធ្វើពីអីដឹងនេះក្នុងផ្ទះនេះឯងនឹងមានប្រគុណនៅកន្លែងណាដឹងហើយចាំបងដឹងបងដឹងថាខ្លួនឯងអំណាចនៅកន្លែងណាផងអត់ដឹងថាចាត់ដើរនៅកន្លែងណាបង្គុនបន្ទប់អនាម័យនៅកន្លែងណាចក្រានបាយនៅកន្លែងណាដំបូលនឹងសង់ពីអីវត្តដឹងបែរមុខទៅណាក៏មិនដឹងតើហៅតាមចាស់អំណាចដែរនិយាយតែស្មោះត្រង់បងមិនមែនខ្ញុំចេះជាងពលរដ្ឋទូទាំងប្រទេសទេអត់សោះខ្ញុំកំពុងតែសួរសំណួរអត់មាននិយាយថាខ្ញុំចេះជាងទេខ្ញុំកំពុងសួរសំណួរថាតើបើពលរដ្ឋពិតជាស្គាល់ចេះដឹងនិងយល់អំពីអំណាចរបស់ខ្លួនតើគាត់បានមានអំណាចមកពីណាបើអត់ចេះច្បាប់អំណាចដល់តែពលរដ្ឋចេះច្បាប់ចាស់បើពលរដ្ឋអត់ចេះច្បាប់អត់យល់ច្បាប់អត់ជឿទៅលើច្បាប់ទៅទៀតទុកច្បាប់ចោលសុកចិត្តជឿមេបាក់សុកចិត្តជឿបាក់ហេតុអីបានជាហ៊ានអះអាងថាពលរដ្ឋជាម្ចាស់នៃអំណាចម្ចាស់ណែអ្វីមួយគឺត្រូវចេះយល់ដឹងអាហ្នឹងបើមិនចេះមិនដឹងមិនយល់ទេក៏ហៅថាម្ចាស់ឯងសោះបាត់គូខ្ញុំជាម្ចាស់គូដល់ពេលគេសួរថាគូនៃឯងពណ៌អីអត់ដឹងផងហើយកតុយគូនៃឯងហ្នឹងនៅខាងកតុយគូមានអីចំណាំទេអត់ដឹងផងហើយគូនឹងមានចាក់កន្លោះទេអត់ដឹងផងហើយគូនឹងមានជើងប៉ុន្មានអត់ដឹងផងអត់ដឹងទាំងគូជើងប៉ុន្មានផងហើយថាខ្ញុំជាម្ចាស់គូខ្មែរជាម្ចាស់អំណាចដល់តែស្គាល់អំណាចរបស់ខ្លួនឯងស្អីខ្លះចាំអត់ស្គាល់អំណាចរបស់ខ្លួនឯងអត់ដឹងអត់យល់ហើយមិនជឿទៅទៀតតិចថាឲ្យពលរដ្ឋទៅយកច្បាប់ទៅប្រើអត់ទេដល់ប៉ាក់ខ្ញុំបើប៉ាក់ខ្ញុំនៅស្រុកមានសន្តិភាពហើយបើប៉ាក់ខ្ញុំអត់នៅទេស្រុកនឹងខ្ទេចចង្វាងបើស្រុកបើប៉ាក់ខ្ញុំជាប់គឺវាជាប្រដៃហើយបើប៉ាក់ខ្ញុំមិនជាប់ទេគ្មានទេវាជាប្រដៃហ៎ឃើញទេអត់មានថាបើច្បាប់មិនអនុវត្តគឺប្រទេសយើងអរិយហើយប្រទេសយើងអរលត់ហើយបើជាប្រដៃអត់មានទេ
តែបើច្បាប់អនុវត្តប្រទេសយើងរីចម្រើនហើយធំថ្កើងហើយរុងរឿងហើយតែអត់ទេអាណាច្បាប់ក្នុងក្តារហ្នឹងដល់តែមានមនុស្សល្អបានទៅអនុវត្តបានឃើញនេះអត់ជឿខ្លួនឯងសំបីតែមកទឹកមានជឿទេជឿខ្លួនឯងសំបីតែមកកើតទេអត់ជឿទេអត់ជឿតែខ្លួនជាម្ចាស់នៃអំណាចទេជឿថាមេប៉ាជាម្ចាស់នៃអំណាចបើពេលប៉ារបស់អញដឹកនាំប្រទេសគឺអញហើយប្រាប់ណ៎មានពលរដ្ឋខ្លះនោះរហូតដល់បើមានអាមេរិកកាំងនៅពីខាងក្រោយអាមេរិកកាំងបៃតាប្រយោតៃនឹងហើយអាមេរិកកាំងតើយើងធ្វើយ៉ាងណាទៅបើពលរដ្ឋ80-90% ទៅជឿប៉ាហើយនោះនេះគឺជាសំណួរផ្សេងបងអូនសូមបកស្រាយសំណួររបស់បងគឹមស្រីសួរនៅខាងលើបញ្ចប់សិនណាបងហើយកំពុងនិយាយនេះគឺខ្ញុំមានដំណោះស្រាយកប់ក្នុងនឹងហើយណាកប់ក្នុងនឹងហើយបងខ្មែរអង្គថាម្នាក់ម្នាក់ហាមាត់មកឡើងតែងតែនិយាយពីច្បាប់ហេតុអ្វីបានជាច្បាប់នៅស្រុកខ្មែរខ្មែរឃើញតែប្រជាជនស្រែកថាអយុធធរប្រហែលជាបងខ្មែរអង្គសួររឿងផ្សេងណាបងអូនអត់ទាន់យល់សំណួររបស់បងនេះសូមបងជួយបញ្ជាក់សំណួរនឹងតិចបានបងអូនបកស្រាយខ្ញុំទៅបងកឹមសីសួរបន្តទៀតសិនចុងក្រោយចុះបងកឹមសីសួរបងអារឿងមេដឹកនាំគេមានកំភ្លើងគេមានអំណាចអាហ្នឹងវាជារឿងរបស់គេវាជារឿងរបស់គេលកឹកណាដែលយើងលងងងគេយកច្បាប់មកជិះជាន់យើងហើយយើងទៅជាខ្លាចយើងមិនរើទេគេយកអំណាចដែលយើងប្រគល់ឲ្យគេមកជិះជាន់យើងវិញយើងមិនត្រឹមតែមិនរើទេគឺយើងខ្លាចហើយពេលខ្លាចរើរបៀបខ្លាចហើយនឹងរើរបៀបគោរពផ្សេងគ្នាពលរដ្ឋដែលរើដោយខ្លាចណាឧទាហរណ៍បាត់ដីពេលដែលគាត់បាត់ដីគាត់រើយ៉ាងម៉េចទេលោកហ៊ុនសែនអើយជួយខ្ញុំផងលោកហ៊ុនសែនលោកហ៊ុនសែនអើយជួយខ្ញុំផងគាត់រើព្រោះខ្លាចគាត់រើព្រោះភ័យគាត់មិនបានរើព្រោះគោរពទេពីព្រោះច្បាប់គេធ្វើតាមនីតិវិធីតែបើរកបុគ្គលមកពឹងគេហៅថាតាមបុគ្គលនីតិតាមបុគ្គលវិធីអញ្ចឹងគឺផ្ដាច់ការហើយគុំនេះហើយយើងនឹងណាយើងអ្នកទៅរកគេនឹងយើងមានចរិតគុំនេះផ្ដាច់ការដល់ខ្លួនឯងយើងមិនបានទៅពឹងនីតិវិធីក្នុងការប្រើទេអញ្ចឹងបើយើងជាពលរដ្ឋផ្ដាច់ការទៅហើយហើយយើងចង់បានមេដឹកនាំប្រជាប្រៃនរណាឲ្យយើងនរណាឲ្យយើងនរណាជាអ្នកឲ្យតើនរណាឲ្យយើងយើងគឺជាពលរដ្ឋផ្ដាច់ការទៅហើយគេទៅឲ្យយើងមិនកើតម្យ៉ាងប៉ុន្តែស្រលស្រលឯងខ្វាក់ហ្នឹងស្ខ្វាក់ហ្នឹងអីហឹងតែយេថ្លង់អស់ហើយសូនឯងមិនដែលឃើញឃើញពលរដ្ឋយំពេញទឹកពេញដីរឿងបាត់ដីធ្លីផ្ទះសំបែងគោក្របីសេះមាន់ទាតម្លៃកសកម្មធ្លាក់ចុះផ្កាប់មកឲ្យគេថាមកពីចូលឆ្នាំជួននឹងបានជាសូវធ្លាក់ស្ឡៃតែតែជួនឈប់ចូលឆ្នាំគេទិញវិញហើយឥឡូវនឹងរដ្ឋមន្ត្រីបានទៅសន្យាជាមួយយួនថាគេនឹងមកទិញស្រូវខ្មែរអីជាដើមអ្នកពូសັດបាត់ដំបងអ្នកព្រៃវែងស្វាយរៀងត្រូវនឹងទុកចោលតាំងពីអាថាសើមនឹងលក់ចាញ់ឥឡូវនឹងទុកដល់រហូតដល់ស្ងួតហើយនឹងអាឆ្នាំគេជីគេថាទៅជពាក់គេសងគេឥឡូវនឹងដល់ថ្ងៃសងគេហើយព្រោះអត់មានលុយសងគេចូលស្រូវទៅឲ្យអាម្ចាស់ជីអាម្ចាស់ឆ្នាំគេមិនយកទេព្រោះគេមិនដូរទៅស៊ីអីបើបងប្អូនគេដាក់3-4គ្រាប់នឹងគេស៊ីមិញអស់បាទពេលដែលយើងប្រាប់គេ
ថាយើងជាម្ចាស់អំណាចយើងត្រូវតែដឹងថាយើងជាម្ចាស់ដែលមិនស្គាល់អំណាចតើហៅថាម្ចាស់អំណាចដោយរបៀបណាយើងថាខ្លួនឯងគឺជាប្រជាជនដែលស្រឡាញ់ប្រជាធិបតេយ្យតើកម្ពុជាឯករាជ្យនៅកម្ពុជាឯករាជ្យពីយួនពីចិនពីអាមេរិកកាំងពីបរទេសឈ្លានពានហើយនៅបើឯករាជ្យបើមិនទាន់ឯករាជ្យទេកម្ពុជាគ្មានទេប្រជាធិបតេយ្យប្រជាគឺប្រជាជនអធិបតេយ្យគឺជាធំប្រជាជនជាធំចោះបើបរទេសជាអ្នកឃុំក្រងមេដឹកនាំរបស់យើងទៅហើយតើពលរដ្ឋធំកន្លែងណាអ្នកទី1ណាទី2ចង់ដឹងថាកម្ពុជាមានឯករាជ្យឬអត់យកអីមកធានាយកអីមកអះអាងយកមាត់លោកហ៊ុនសែនថាកម្ពុជាឯករាជ្យហើយយកមាត់លោកហោនំហុងថាកម្ពុជាឯករាជ្យហើយយកមាត់អ្នកនាំពាក្យរបស់រដ្ឋាភិបាលលោកសុកអេសានឬក៏អ្នកនាំពាក្យសភាលោកជីវុនអីគេឈៀងវុនឬក៏កម្ពុជាអត់ទាន់ឯករាជ្យទេកម្ពុជាជាអាយ៉ងយួនអាយ៉ងចិនយកនរណាមកអាហាងលោកសំរងស៊ីមកអាហាងលោកគឹមសុខាមកអាហាងបងឃឹមវាសនាមកអាហាងនោះណាចង់ដឹងថាកម្ពុជាឯករាជ្យមិនឯករាជ្យយើងយល់បុគ្គលណាចង់បុគ្គលណាដែលខ្លាំងប្រសើរមានប្រសិទ្ធភាពមានអធិពលជាងកិច្ចព្រមព្រៀងស្ដីអំពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជានេះកិច្ចព្រមព្រៀងនេះមានមហាអំណាចបារាំងចក្រភពអង់គ្លេសសហរដ្ឋអាមេរិកចិនសហភាពសូវៀតរុស្ស៊ីបច្ចុប្បន្នមានជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាអាល្លឺម៉ង់ប៉ូឡូញហូឡង់មិនក៏ហ៊ានថាយើងមានអំណាចទាំងយើងមិនទាន់ដឹងថាតើនរណាឬក៏អ្វីដែលអាចធានាថាកម្ពុជាឯករាជ្យផងហើយបើមិនទាន់ឯករាជ្យតើមានការបោះឆ្នោតសេរីមិនត្រឹមត្រូវទេបើគេរើសមានដំណោះមកយើងតើយើងបោះឆ្នោតឬអីបើគេរើសឲ្យយើងទៅហើយតែយើងបោះឆ្នោតរើសនរណាខ្ញុំអត់ចោតប្រកាន់ថាមានដឹកនាំរាល់ថ្ងៃអត់ឯករាជ្យទេខ្ញុំអត់ចោតប្រកាន់ថាកម្ពុជារាល់ថ្ងៃមិនឯករាជ្យទេខ្ញុំកំពុងចោតសួរថាកម្ពុជាឯករាជ្យហើយឬនៅហើយបើឯករាជ្យមានយកអីមកធានាហើយរៀនសួររៀនឆ្លើយខ្លួនឯងអត់ចាំបាច់ទៅនិយាយប្រាប់គេទេឲ្យខ្លួនឯងដឹងថាបើយើងឯករាជ្យហើយតើយកអីមកធានាហើយបើមិនទាន់ឯករាជ្យទេហេតុអីបានជាហ៊ានបោះឆ្នោតហើយថាការបោះឆ្នោតនោះសេរីនឹងត្រឹមត្រូវបើគេរើសមេដឹកនាំរបស់យើងតើយើងរើសអីសុំទោសដូច្នេះខ្ញុំសូមបញ្ជាក់ខ្លីប៉ុណ្្នឹងសិនហើយចាំមើលបងខ្មែរអង្គរគាត់សរសេរអីទៀតចាំឆែកបន្តទៀតណាហ្នឹងហើយអញ្ចឹងខ្ញុំសូមឆ្លើយសំណួររបស់ខ្ញុំហើយនៅចាំមានអីជួយបន្ថែមអីផ្សេងទៀតមកហើយបងប្អូនមាននៅខមមិនឬផ្សេងចេញអីចូលរួមទៅសេបន្តទៀតណាខ្ញុំឆ្លើយសំណួរខ្ញុំហើយសំណួរសុថាតើនរណាគឺជាអ្នករំលោភច្បាប់ជាងគេហើយយើងដោះស្រាយយ៉ាងម៉េចទៅសម្រាប់គណិតខ្ញុំគិតថាអ្នកដែលរំលោភច្បាប់ជាងគេឬក៏ចាអ្នកដែលរំលោភច្បាប់ជាងគេនៅក្នុងប្រទេសប្រជាធិបតេយ្យឬក៏អ្នកដែលមិនចង់ឲ្យច្បាប់មានការអនុវត្តទេនៅក្នុងប្រទេសប្រជាធិបតេយ្យធម្មតាពលរដ្ឋគឺជាអ្នកដែលមានអំណាចពលរដ្ឋគឺជាធំច្បាប់គឺសំខាន់ណាស់សម្រាប់ប្រទេសប្រជាធិបតេយ្យដែលថែរក្សាការពារឲ្យពលរដ្ឋសកម្មឲ្យពលរដ្ឋធ្វើនយោបាយឲ្យពលរដ្ឋមានសិទ្ធិមានតួនាទីមានកាតព្វកិច្ចអីសពគ្រប់បែបយ៉ាងក៏ប៉ុន្តែសំណួរថាតើនរណារំលោភច្បាប់ជាងគេនៅក្នុងប្រទេសប្រជាធិបតេយ្យចំណុចទី1ខ្ញុំគិតថាអ្នក
អ្នកដែលរំលោភច្បាប់យើងគេនៅក្នុងប្រទេសវិជាធិបតេយ្យនោះគឺមេដឹកនាំនយោបាយឬក៏យើងហៅថាអ្នកគឺអ្នកនយោបាយប្រជាពិធដ្ឋហើយនឹងទេសកលនយោបាយពីព្រោះជាធម្មតាអ្នកដឹកនាំនយោបាយឬក៏អ្នកនយោបាយប្រជាពិធដ្ឋគឺការកុហកពូតភោបោកប្រាស់ជាធម្មតាគាត់អាចកុហកពូតភោបោកប្រាស់បើន័យថាគាត់អត់ចង់ឬក៏កំពុងតែរំលោភច្បាប់ហើយធ្វើយ៉ាងម៉េចធ្វើឲ្យល្អធ្វើឲ្យពលរដ្ឋចាប់ផ្ដើមឃើញនឹងភ្នែកស្ដាប់ឬនឹងត្រចៀកថាល្អបន្តធ្វើឲ្យល្អធ្វើមុនមានការរៀបចំការបោះឆ្នោតឬក៏ធ្វើតែមួយអាណត្តិតែមួយអាណត្តិល្អនឹងពេលចាប់ផ្ដើមម្ដងទៀតធ្វើឲ្យបានល្អទៀតឬក៏ជាមេដឹកនាំនយោបាយដែលជាទីស្គាល់នយោបាយផលប្រយោជន៍របស់ពលរដ្ឋនៅឆ្ងាយប៉ុន្តែបើផលប្រយោជន៍កៅអីរបស់គាត់ផលប្រយោជន៍ឋានៈតួនាទីអំណាចក្រុមបកពួករបស់គាត់គឺនៅគៀកគាត់បំផុតអញ្ចឹងគាត់មិនចង់ឲ្យអនុវត្តច្បាប់តែអនុវត្តច្បាប់ទៅបើន័យតែច្បាប់នឹងគឺធ្វើឲ្យគាត់លែងអាចខ្លាយទៅជាមេដឹកនាំនយោបាយដែលជាទីស្គាល់នយោបាយហើយពពួរតែច្បាប់អនុវត្តបានន័យថាច្បាប់គឺអនុវត្តស្មើស្មើគ្នាមិនអាចពុករលួយបានមិនអាចទៅរកកន្លែងខ្លាញ់បានមិនអាចទៅធ្វើខុសគ្រប់បែបយ៉ាងដើម្បីឲ្យមានកៅអីឲ្យមានអំណាចមានតួនាទីមានកាតព្វកិច្ចសំឡុតកំព្រាមសពគ្រប់បែបយ៉ាងពោះនេះគឺនិយាយនៅក្នុងប្រទេសប្រជាធិបតេយ្យអញ្ចឹងនេះគឺជាចំណុចទី1ថាគឺមេដឹកនាំនយោបាយប្រជាពិធដ្ឋហើយនឹងទីស្គាល់នយោបាយនេះហើយគឺជាអ្នករំលោភច្បាប់ជាងគេនៅក្នុងប្រទេសប្រជាធិបតេយ្យអញ្ចឹងដំណោះស្រាយគឺភ្លាមៗថាយើងដោះស្រាយយ៉ាងម៉េចបើមេដឹកនាំនយោបាយហើយនឹងទីស្គាល់នយោបាយឬក៏អ្នកដឹកនាំនយោបាយជាតិតនឹងទីស្គាល់នយោបាយនឹងគឺរំលោភច្បាប់គឺដំណោះស្រាយគឺពលរដ្ឋនេះឯងពីព្រោះបើយើងនៅតែមេដឹកនាំនយោបាយអនុវត្តច្បាប់ទៅមេដឹកនាំនយោបាយអនុវត្តច្បាប់ទៅបើគេជាអ្នកដឹកនាំនយោបាយប្រជាពិធរនិទស្សកនយោបាយគេមានតែបង្វែរវិធីសាស្ត្រសពគ្រប់បែបយ៉ាងដើម្បីកុំឲ្យច្បាប់មានការអនុវត្តអញ្ចឹងគេអនុវត្តច្បាប់យ៉ាងម៉េចមានតែពលរដ្ឋគឺជាអ្នកដែលធ្វើការដោះស្រាយឬក៏ដំណោះស្រាយគឺស្ថិតនៅលើពលរដ្ឋដំណោះស្រាយយ៉ាងម៉េចទី1ធម្មតាអ្នកដឹកនាំនយោបាយប្រជាពិធរនិទស្សកនយោបាយគេចេះច្បាប់គេចេះច្បាប់គាត់ថាគេមិនចង់អនុវត្តគេធ្វើបែបណាដើម្បីបំលែងរូបភាពឲ្យល្អដើម្បីឋានៈតួនាទីក៏ប៉ុន្តែបើពលរដ្ឋចេះច្បាប់វិញថាតើគេអាចនឹងមិនអនុវត្តមិនបន្តអនុវត្តច្បាប់បន្តរំលោភច្បាប់បន្តឲ្យមានតួនាទីឋានៈបនសាឬក៏ទៅទិសកលឬក៏ទៅធ្វើជាទិសកលនយោបាយទៀតទេឬក៏គេនឹងធ្វើនយោបាយគឺពលរដ្ឋប្រកាសជាដេញជើងតន់ហើយពលរដ្ឋម្នាក់ម្នាក់ចេះច្បាប់តែពលរដ្ឋម្នាក់ម្នាក់ចេះច្បាប់ចេះច្បាប់យល់ច្បាប់ការពារច្បាប់ចាំខ្ញុំសូមឲ្យ3ចំណុចមួយនេះ3ចំណុចនេះថាពលរដ្ឋចេះច្បាប់ពលរដ្ឋអាចអូខេអញ្ចឹងខ្ញុំសូមបន្តទៀតនិយាយអរិបហើយជាខ្ញុំគិតថា2ថ្ងៃ3ថ្ងៃនេះខ្ញុំនិយាយពាក្យអត់សូវត្រូវពេលយើងស្ដាប់ខ្លួនឯងក៏យើងកលាស់ពាក្យនឹងវាអារម្មណ៍ថាចង់និយាយពាក្យនឹងឲ្យច្បាស់តែវាអត់ច្បាស់អូខេតទៀតសិនអរគុណលោកពូស៊ីធនដែលបានជួយប្រាប់ភ្លាមណាពួកយើងប្រយុទ្ធអឺអញ្ចឹងសូមនិយាយត្រឡប់មកវិញចំណុចទី1ថាតាមគំនិតខ្ញុំអ្នកដែលរំលោភច្បាប់នឹងគឺជាអ្នកនយោបាយដែលជាទីស្គាល់នយោបាយនឹងប្រជាពិធដំណោះស្រាយគឺពលរដ្ឋចេះច្បាប់
ពលរដ្ឋយល់អំពីច្បាប់ពលរដ្ឋអាចការពីច្បាប់ពីព្រោះកន្លឹះឬក៏ដំណោះស្រាយឬក៏ឋានព្យាបាលមេដឹកនាំនយោបាយដែលជាទីស្គាល់នយោបាយហើយនឹងប្រជាពិធដែលរំលោភច្បាប់នោះគឺពលរដ្ឋចេះច្បាប់ទៅច្បាប់នឹងអនុវត្តពលរដ្ឋចេះច្បាប់ទៅគឺពលរដ្ឋនឹងអាចខ្លាយទៅជាអ្នកការពីច្បាប់ឲ្យមានការអនុវត្តវាអត់ខ្លាយអាចខ្លាយទៅជានីតិមាត់វាអត់អាចខ្លាយទៅមេដឹកនាំនយោបាយមិនបន្តអនុវត្តច្បាប់ទៀតទេពពុំពលរដ្ឋម្នាក់ម្នាក់បើយើងរាប់នៅក្នុងភូមិមួយនៅក្នុងឃុំមួយមេឃុំមេប៉ោះក្រុមប្រឹក្សាឃុំឬក៏គណៈកម្មាធិការស្ត្រីកុមារអីផ្សេងផ្សេងមានតែ4ឬក៏5នាក់ហ្នឹងបើពលរដ្ឋយើងនៅជាងមួយពលរដ្ឋយើងនៅក្នុងភូមិ5ឬក៏600គ្រួសារ800គ្រួសារច្រើនចំនួនលើសលប់ចឹងបើយើងចេះច្បាប់តើតើមេដឹកនាំនយោបាយដែលមិនចង់អនុវត្តច្បាប់មេដឹកនាំនយោបាយដែលកុហកពូតភោបោកប្រាស់មេដឹកនាំនយោបាយដែលចង់បានតែអំណាចបនស័កតួនាទីរួចខ្លួនពីយើងដែរឬទេពពោះសំណាញ់ច្បាប់នៅក្នុងពេញភូមិនឹងពពោះយើងជាអ្នកចេះច្បាប់ចុះនេះគឺជាចំណុចទី1ថាយើងអាចធ្វើឲ្យមានការដោះស្រាយនៅការមិនអនុវត្តច្បាប់បានហើយចំណុចទី2គឺពាក់ព័ន្ធថាយើងធ្វើជាពលរដ្ឋសកម្មនៅក្នុងប្រទេសប្រជាធិបតេយ្យគឺពលរដ្ឋគឺជាម្ចាស់នៃអំណាចអំណាចនោះគឺស្ថិតនៅលើប្រជាពលរដ្ឋពីព្រោះប្រជាបូកនឹងអធិបតីប្រជានឹងគឺប្រជាពលរដ្ឋអធិបតីនឹងគឺជាធំអញ្ចឹងបើពលរដ្ឋជាធំដាច់ខាត់គឺប្រជាពលរដ្ឋត្រូវតែសកម្មឲ្យបានបើយើងជាពលរដ្ឋអសកម្មសកម្មនឹងសកម្មយ៉ាងម៉េចទី1គឺសកម្មសិក្សាស្វែងយល់អំពីនីតិរដ្ឋផ្នែកក្រមជាតិរបស់យើងធ្វើការងារជាមួយនឹងមេភូមិធ្វើការងារជាមួយនឹងឃុំសង្កាត់ធ្វើការងារជាមួយប៉ុស្តិ៍មានការប្រជុំជារៀងរាល់ខែបើទោះបីមិនបានទៅប្រជុំឆ្លៀតឲ្យគ្រប់ការប្រជុំទាំងអស់ហ្នឹងក៏អាចដឹងថាគេបានប្រជុំអីគេខ្លះដើម្បីឲ្យយើងយកនៅចំណុចទាំងអស់ហ្នឹងមកត្រួតពិនិត្យមកតាមដានមកមើលអំពីការអនុវត្តថានិយាយប្រជុំលើកទី1ដាក់ផែនការ3ថានឹងអនុវត្តនៅឆ្នាំនេះឆ្នាំនេះប៉ុណ្ណេះតែបើមិនអនុវត្តយើងចូលរួមធ្វើការផ្ដល់នៅយោបល់ឬក៏ត្រួតពិនិត្យតាមដានធ្វើជាម្ដងធ្វើជាពីរដងឲ្យខ្លាយទៅជាទម្លាប់ដែលយើងចាប់ផ្ដើមចូលរួមជាមួយនឹងថ្នាក់អាជ្ញាធរភូមិឃុំសង្កាត់របស់យើងព្រោះបើយើងអាចធ្វើឲ្យភូមិឃុំសង្កាត់របស់យើងរឹងមាំឯករាជ្យមេរដ្ឋនាំនយោបាយភូមិឃុំសង្កាត់ដែលជាអ្នកទេសករនយោបាយមិនចង់អនុវត្តច្បាប់មិនចង់បំរើប្រយោជន៍ពលរដ្ឋនេះគឺប្រកាសជារត់ទៅរកច្បាប់ដូចនេះឬក៏ខិតខំព្យាយាមរកវិធីសាស្ត្រគ្រប់បែបយ៉ាងថាអញកុហកពលរដ្ឋយ៉ាងម៉េចទៀតអញធ្វើយ៉ាងម៉េចទៀតពពោះយុទ្ធសាស្ត្រឬក៏ក្បួនកុហកគឺនៅក្នុងច្បាប់នឹងឯងនឹងខ្ញុំសូមលើកតែមួយចំណុចហ្នឹងទេខ្ញុំសូមថែម4ចំណុចទៀតឲ្យគ្រប់5ថែមសុភាណាតើនរណាដែលចូលចិត្តរំលោភច្បាប់នៅក្នុងប្រទេសប្រជាធិបតេយ្យខ្ញុំនិយាយអំពីប្រទេសប្រជាធិបតេយ្យគឺប្រទេសកម្ពុជាដែលមានរបបដឹកនាំប្រជាធិបតេយ្យសេរីពហុបកតាមច្បាប់រដ្ឋធម្មនុញ្ញ 2/3 មិនមែន 50+1 ទេបងខ្មែរអង្គរហើយខ្ញុំអត់ជឿស្រូនអត់ជឿ 50+1 ធ្វើឲ្យមានប្រជាធិបតេយ្យទេពីព្រោះប្រទេសនេះជាប្រទេសស្ថិតក្នុងចំនួនភូមិសាស្ត្រនយោបាយយួនចិនអាមេរិកកាំងអត់បានប្រកាសថាខ្លួននឹងគឺចេញ 100% ដោយមានជាលេខលាក់អសរចេញពីអគ្គលេខាធិការអង្គការសហប្រជាជាតិទេលើកឹកណាដែលប្រទេសនេះជាប្រទេសចំនួនភូមិសាស្ត្រនយោបាយក្បួន 50+1 គឺជាក្បួនដែលមិនអាចយកមកប្រើក្នុងការដឹកនាំជាតិបានទេ 2/3 គឺជាក្បួនដែលអាចដឹកនាំបានបើ 50+1គេធ្វើបន្តិចឈ្នះអស់ហើយយក51ទៅតែខ្ញុំសុំមិនទាន់និយាយរឿង51ខ្ញុំសុំត្រឡប់មកវិញសិន
ដែលព្យាយាមគ្រប់សពបែបយ៉ាងដើម្បីរំលោភច្បាប់រដ្ឋច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់ប្រជាធិបតេយ្យដតីទៀតរបស់កម្ពុជាមិញសភានិយាយរឿងក្រមប្រជាពិធមានក្រមទី2គឺក្រមចារកម្មចារកម្មបរទេសដែលមិនចេញពីកម្ពុជាឬក៏ដែលចេញហើយតែចេញតែខោអាវអត់ចេញមនោគមវិជ្ជាទេពួកគេមិនអាចឲ្យពលរដ្ឋខ្មែរចេះច្បាប់ឬក៏មិនអាចឲ្យរដ្ឋាភិបាលខ្មែរដែលល្អល្អយកច្បាប់យកមកប្រើធ្វើជាយន្តការខ្ញុំនិយាយអញ្ចេះមិនបាននិយាយរដ្ឋាភិបាលខ្មែរនឹងអត់រំលោភទេអ្នកដែលគ្រប់ច្បាប់បាននិយាយថារដ្ឋាភិបាលល្អហើយខ្ញុំនិយាយអ្នកដែលរំលោភច្បាប់ទេរឿងរដ្ឋាភិបាលខ្មែរដែលបន្តអនុវត្តច្បាប់បន្តចោះខ្ញុំនិយាយតែរដ្ឋាភិបាលបុគ្គលទាំងឡាយណាដែលមិនគោរពច្បាប់គឺជាបុគ្គលចារកម្មគេរិះរកគ្រប់មធ្យោបាយដើម្បីឲ្យខ្មែរស្អប់ច្បាប់ខ្ពើមច្បាប់ជេរប្រមាថច្បាប់គេប្រើវិធីសាស្ត្រផ្ទាល់ឬក៏ប្រយោលរហូតដល់ពលរដ្ឋខ្មែរមួយចំនួនស្អប់ច្បាប់ហើយមកជេរច្បាប់តាមគេនិយាយតាមគេហ្មងច្បាប់អត់ប្រយោលទេច្បាប់អត់ប្រយោលទេច្បាប់ស្អីអានិយាយច្បាប់ស្អីអាអត់ប្រយោលចាគេនឹងធ្វើរិះរកគ្រប់មធ្យោបាយរហូតដល់បន្តិចយើងបន្តិចតាមគេបន្តិចតាមគេដូចខ្មែរដែលមើលរឿងកូរ៉េសារ៉ាងហេអីគេសារ៉ាងហេអីគេជៀងមិនអីហ្នឹងអឺគេជៀងប៉ុណ្ណាគេជៀងអីគេហ្នឹងគេជៀងអញ្ចឹងសារ៉ាងហេអាយលើបយូរហ្នឹងហើយកូនខ្មែរអត់ដឹងអីហ្នឹងអាយុ7ឆ្នាំ8ឆ្នាំសារ៉ាងហេសារអត់ដឹងតែខ្លួនឯងនិយាយទេតែនិយាយតាមគេដល់ធំឡើងឮសូរពាក្យហ្នឹងជួនកាលពាក្យហ្នឹងបបប្រែមកជេរយើងយើងមិនដឹងផងយើងនិយាយតាមគេរហូតគ្រីចារកម្មគេបកកែណាគេធ្វើឲ្យយើងខ្មែរទៅសេខ្មែរជេរគ្នាបានណាគេគ្មានមកជួយជេរទេគេគ្មានទៅសេអសរយួនមកជេរខ្មែរគេគ្មានទៅសេអសរចិនមកជេរខ្មែរគេគ្មានទៅសេអង់គ្លេសមកជេរខ្មែរទេគេឲ្យខ្មែរទៅសេខ្មែរនឹងជេរគ្នាព្រោះពួកចារកម្មគេបកកែណាហើយពួកគេគេមិនដែលឲ្យខ្មែរចេះច្បាប់មិនដែលចង់ឲ្យខ្មែរគោរពច្បាប់មិនដែលចង់ឲ្យពលរដ្ឋខ្មែរណាបើហ៊ានតែពលរដ្ឋខ្មែរណាចេះច្បាប់នឹងបញ្យលពីច្បាប់នឹងហេងសុយនឹងមកស្ដោះព្រមស្ដោះព្រមនឹងដកព្រលឹងចេញកុំឲ្យនិយាយច្បាប់ស្រែករហូតដល់អ្នកនឹងមិននិយាយច្បាប់ចេញទី3មួយខាងដើមខ្ញុំនិយាយពីគឺអេខាងដើមមិញខ្ញុំនិយាយគេចេះទី1ទី1សុភាបងឯងថែម4ឲ្យគ្រប់ថែម4អរិយបងពីរហើយហើយណទី1គឺសុភានិយាយអំពីពួកប្រជាពិធទី2ចារកម្មទី3គឺនិយាយអំពីក្រុមមនុស្សដែលមានអ្នកគាត់មានចរិតអញនិយមបើគាត់យកច្បាប់មកប្រើអត់មានអញនិយមទេគឺច្បាប់និយមឃើញទេអញ្ចឹងពួកគេមិនអាចប្រើមិនអាចប្រើច្បាប់និយមបានទេបើច្បាប់និយមគឺពួកគេខាតប្រយោជន៍អញនិយមអញ្ចឹងមិនមែនពួកគេប្រជាពិធទេគឺពួកគេអញតែហ្មងមានអ្នកកាប់មុខនឹងមានអ្នកតែហ្មងមានតែប៉ះអញទេដឹកនាំជាតិបានមានតែបុគ្គលមានដឹកនាំអញទេបានដឹកនាំតែកាប់មុខគ្មាននរណាឈ្នះខ្លួនទេអញបើខ្លួនឯងអន់ជាងគេមានអ្នកហ្នឹងខ្ញុំសូមបញ្យល់ពាក្យមានអ្នកហ្នឹងជា3មានអ្នកទី1បើអញមានអំណាចហើយឯងហាមប៉ះប៉ះដៃដាច់ដៃប៉ះជើងដាច់ជើងកងចាក់នេះកាប់សម្លាប់គ្មានសល់អំណាចជារបស់អញនេះអាហ្នឹងណាអញ
បើខ្លួនមិនទាន់មានអំណាចទេអញនឹងបំផ្លាញអាអ្នកកំពុងមានអំណាចហ្នឹងអញផ្ដួលរំលំហែងតោះតាបានហ្នឹងអញបើអញមិនបានដល់តម្លៃនឹងទេឯងកុំគិតថាឯងនៅកាត់អំណាចក្នុងសុខអសោះអញនឹងកំទេចឯងទោះបីអញទៅពឹងជួនក៏អញពឹងអញទៅពឹងចិនក៏អញពឹងអញទៅពឹងអាមេរិកអញទៅពឹងសៀមអញពឹងបរទេសណាក៏ដោយសំខាន់កំទេចហែងឲ្យបានឃើញទេឃើញអញនិយមនេះអាហ្នឹងមិនទាន់បានអំណាចនេះអានេះអញទី1ណាអញតែមានតែអញទេគ្មានអណាលើអញនេះទី2ខ្លួនអន់ជាងគេគេខ្លាំងជាងដឹងខ្លួនឯងតែខ្លួនអន់ជាងបើគេហៅចូលធ្វើការងារជាមួយហ៎អញធ្វើជាមួយឯងនេះអញមិនធ្វើជាមួយឯងនេះគឺប្រកែកមិនធ្វើការងារជាមួយគេទេពីព្រោះដឹងថាខ្លួនឯងតែធ្វើក្បែរគេវាចាញ់គេខ្លាចគេថាថោកគេថាថោកទៀតអាហ្នឹងអញដែរអញបើខ្លាមួយនៅលើភ្នំមួយហ្នឹងបានអញសុកចិត្តអញទៅនៅព្រមផ្សេងអញមិននៅជាមួយឯងទេព្រោះដឹងថាខ្លួនឯងចាញ់គេអញទី3អញល្មោបល្មោបហ៎អញទី3អញល្មោបលមោបអីឲ្យតែមានលុយកាក់មាសប្រាក់អញលមោបទ្រព្យអញមិនខ្វល់អីទុកអោះឲ្យតែបានទ្រព្យបើថាអញនឹងអញលមោបអំណាចឲ្យតែអញបានអំណាចអញមិនខ្វល់ជាតិរលីយជនជាតិខ្មែរនេះត្រូវបានគេកាប់ទេអញខ្វល់ទេសំខាន់នឹងបានអំណាចលមោបនេះលមោបតណ្ហាបើបានស្រីបានប្រុសមកដឹកមុខហើយអញលែងខ្វល់អាណាទាំងអស់ជាតិរលីរលីទៅសំខាន់តណ្ហារបស់អញឡើងពេញខ្លួនបងខ្មែរអង្គតិចទៀតខ្ញុំនឹងអានខមមិនបងឲ្យខ្ញុំយល់ឡាខមមិនខាងក្រោយហើយណាបងតិចទៀតអានណាតិចទៀតអានណាឥឡូវសូមបន្តទៀតសិនចំណុចទី4តើនរណាចង់រំលាយច្បាប់ចង់រំលោភចង់រំលើងច្បាប់ខ្ញុំមិនឃើញមួយទៀតចាំជួយមួយទៀតសុំបន្ថែមថាអឺនរណាដែលរំលោភច្បាប់នោះគឺខ្ញុំគិតថាគឺជាមេដឹកនាំនយោបាយដែលតាមបែបកុម្មុយនីសតាមបែបផ្ដាច់ការតាមបែបសក្តិភូមិពីព្រោះគាត់មិនអាចយកច្បាប់ជាធំគាត់មិនអាចយកច្បាប់មកដឹកនាំប្រទេសមិនហើយមិនអាចយកច្បាប់ប្រជាធិបតេយ្យមកដឹកនាំមិនអាចយកច្បាប់ប្រជាធិបតេយ្យមកធ្វើជាគោលទេពីព្រោះគាត់សតើជាមេដឹកនាំនយោបាយតាមបែបកុម្មុយនីសតាមបែបផ្ដាច់ការតាមបែបសក្តិភូមិបើយើងមើលអំពីបទពិសោធន៍លប់តែបទពិសោធន៍សក្តិភូមិបတ်ពិសោធន៍ផ្ដាច់ការបတ်ពិសោធន៍នៅសពគ្រប់បែបយ៉ាងទៅលើភាពមាននេះទាំងអស់នឹងអញ្ចឹងស្រាប់តែពេលឲ្យមកអនុវត្តនៅច្បាប់តាមបែបលទ្ធិប្រជាធិបតេយ្យឲ្យពលរដ្ឋជាអ្នកមានសិទ្ធិមានអំណាចចូលរួមធ្វើនយោបាយចូលរួមសម្រាប់ជោគវាសនាអនាគតនយោបាយអីបើន័យថាវាខុសពីអ្វីដែលគាត់ធ្លាប់មានបတ်ពិសោធន៍អញ្ចឹងនេះក៏ជាប្រភេទមេរងនយោបាយដែលមិនចង់ឲ្យមានការអនុវត្តច្បាប់ឬក៏រំលោភច្បាប់រំលោភច្បាប់ប្រជាធិបតេយ្យដែរចាគឺនិយាយអំពីច្បាប់ប្រជាធិបតេយ្យពីព្រោះមេដឹកនាំតាមបែបផ្ដាច់ការសក្តិភូមិក៏គេមានច្បាប់របស់គេនៅក្នុងការអនុវត្តដែរគាត់ណែច្បាប់ហ្នឹងគឺកាន់គ្រប់គ្រងដោយតែមេដឹកនាំនយោបាយមិនពលរដ្ឋគឺជាអ្នកមានទុនទីមានកាតព្វកិច្ចដោយប្រទេសប្រជាធិបតេយ្យទេទី4មិញនឹងសុភីបានលើកឡើងទី5បុគ្គលដែលមិនត្រូវការឲ្យអនុវត្តច្បាប់ប្រជាធិបតេយ្យហើយរិះរកគ្រប់មធ្យោបាយរំលាយច្បាប់នឹងចោលដោយបង្កើតគ្រប់យុទ្ធវិធីគឺជាមេដឹកនាំដែលលងងលោជឹងងោងោបន្តលងងងមេដឹកនាំលងងមិនអាចឲ្យពលរដ្ឋមានអំណាចទេមេដឹកនាំលងងបើអនុញ្ញាតឲ្យពលរដ្ឋចូលរួមធ្វើនយោបាយខ្លួនមិនអាចដឹកនាំប្រទេសបានទេ
ព្រោះខ្លួនឯងល្ងងឲ្យពលរដ្ឋមកចូលរួមរញ៉េរញ៉ៃហ្នឹងដឹកនាំប្រទេសហ្នឹងអត់កើតចង់ថ្ងៃនេះជន់រួមភាសាឧទាហរណ៍ថាយើងបើកចំនួនរោស៊ី1បើយើងមិនចេះចំនួនហ្នឹងផងយើងទៅជួលអ្នកចេះឲ្យមកដឹកនាំក្រុមហ៊ុនយើងក្រុមហ៊ុនយើងហ្នឹងយើងអត់ចេះរឿងល្ងងរឿងអីមិនអាអ្នកដែលមកដឹកនាំហ្នឹងដឹកក្រុមហ៊ុនតបាត់ទៅយើងមិនស៊ីផេះអញ្ចឹងមេដឹកនាំទាំងឡាយណាដែលល្ងងអត់អាចទៅជួលអ្នកចេះមកធ្វើការងារទេមិនអនុញ្ញាតឲ្យមន្ត្រីរបស់ខ្លួនដែលឆ្លាតឆ្លាតមកធ្វើការងារដឹកនាំជាតិទេឲ្យមន្ត្រីល្ងងដែរអាមន្ត្រីត្រោពងណាត្រោសុទ្ធឲ្យមកដឹកនាំมันអាចឲ្យមន្ត្រីឆ្លាតមកដឹកនាំទេมันអាចឲ្យមន្ត្រីដែលស្នេហាជាតិដឹកនាំទេគឺមន្ត្រីស្នេហាអញស្នេហាភាពល្ងងខ្លៅរបស់អញបានមកដឹកនាំជាមួយអញបានឃើញទេនេះគឺជាចំណុចទី5ថាអ្នកដែលចង់រំលាយច្បាប់ប្រជាប្រៃចោលគឺជាមេដឹកនាំដែលល្ងងល្ងងបំផុតពីព្រោះបើគេឆ្លាតគេអនុវត្តច្បាប់រដ្ឋច្បាប់ប្រជាប្រៃហើយណាអញ្ចឹងមួយទៀតចោលបើសុភាពវិញថែមមួយដាក់មួយទៀតរកប្រមួយនោះអ្នកដែលព្យាយាមរំលាយច្បាប់ប្រជាប្រៃនៅប្រទេសកម្ពុជាគឺពួកបរទេសឆ្លៀនពៀនពួកគេមិនអនុញ្ញាតឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអនុវត្តទេពីព្រោះបើអនុវត្តគេឆ្លៀនពៀនមិនបានគេឆ្លៀនពៀនមិនកើតដូច្នេះកម្ពុជាប្រសិនបើចង់ឲ្យរីកចម្រើនរឹងមាំបន្តភាពរឹងមាំរបស់ខ្លួនកែងនោះឥឡូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានប្រកាសច្រើនណាស់ហើយលោករដ្ឋមន្ត្រីក្រសួងការបរទេសប្រាក់សកលអីអ្នកនាំពាក្យលោកសុកអេសានអីគាត់និយាយច្រើនហើយបើពួកគាត់ពិតជាអាងថាកម្ពុជាឯករាជ្យមានប្រជាប្រដ័យហើយសូមយកគំនិតទាំងឡាយដែលពួកខ្ញុំបាននិយាយខាងដើមយកទៅចូលរួមពិចារណាប៉ុន្តែនិយាយនេះខ្ញុំដឹងថាពួកគាត់មិនស្ដាប់ទេណាខ្ញុំនិយាយនេះនិយាយទៅដល់ឲ្យបងប្អូនដែលកំពុងស្ដាប់នឹងយកទៅពិចារណាទេកុំសង្ឃឹមអ្នកដទៃមកធ្វើកិច្ចការងារនេះជំនួសពលរដ្ឋឯសោះអញ្ចឹងធ្វើមិនកើតស្រូនឯងនិយាយមិញនឹងអាចបានប្រាប់ឲ្យរាល់ពួកខ្ញុំផងខ្ញុំឧទាហរណ៍ចោះចង់ឲ្យមេដឹកនាំខ្មែរឈប់ល្ងងលុះតាតែពលរដ្ឋខ្មែរចេះច្បាប់បើពលរដ្ឋខ្មែរចេះច្បាប់យើងនឹងមិនមើលស្រាលមេដឹកនាំល្ងងរបស់យើងទេតែបើពលរដ្ឋខ្មែរមិនចេះច្បាប់ប្រកាសណាស់យើងនឹងស្រែកជេរមេដឹកនាំល្ងងរបស់យើងនេះខ្ញុំសម្ដៅលើមេដឹកនាំល្ងងឯណាបើមេដឹកនាំឆ្លាតបន្តឆ្លាតទៅខ្ញុំនិយាយតែមេដឹកនាំល្ងងឯងបើពលរដ្ឋចេះច្បាប់យល់ច្បាប់ជឿទៅលើច្បាប់មេដឹកនាំប្រជាពិធដោយសភាបានលើកឡើងអញ្ចឹងមិនដឹងរកក្បួនភោមកវិញណាការសរសេរច្បាប់គឺជាពាក្យពិតអញ្ចឹងបានគេប្រើពាក្យថាយុត្តិធម៌ណាយុត្តិធម៌គឺការពិតណាចុះបើយើងចេះការពិតអស់ហើយឥឡូវយើងចេះការពិតអរិយថាយើងចង់និយាយថាទូរស័ព្ទនេះគឺម៉ាកអីគេម៉ាក Samsung នឹង Aman A6 គេ A6 នឹងគឺមានមុខងារស្អីខ្លះវាថតរូបប្រមាណកាមេរ៉ាមានប្រមាណ megapixel យើងចេះទាំងអស់ហើយនៅក្នុងនេះមាន app ស្អីខ្លះដែលយើងអាចប្រើប្រាស់បាន YouTube Viber Twitter អីចឹងទៅនៅពេលដែលយើងដឹងការពិតអំពីទូរស័ព្ទនេះពេលដែលអ្នកមកលក់ទូរស័ព្ទចង់បោកយើងនិយាយមកអានអ្នកលក់នឹងយកមកចេះចាំយើងផងដូច្នេះប្រសិនបើយើងចេះច្បាប់មេដឹកនាំប្រជាពលរដ្ឋនោះគឺក្បួនភ័រកប់នៅក្នុងច្បាប់នេះហើយឃើញទេចាំមើលទីហោមួយទៀតបើពលរដ្ឋចេះច្បាប់យល់ច្បាប់ដឹងច្បាប់ជឿច្បាប់ច្បាប់នៅកម្ពុជា
មានច្បាប់ចាក់មកលើមេឯងមេដឹកនាំដែលជាចារកម្មរកក្បួនលួចកាប់សម្រាប់ពូជសាសន៍ខ្មែររំលោភផែនដីខ្មែរមិនបានលួចកន្លែងណាក៏យើងដឹងចូលតាមកន្លោះណាក៏យើងដឹងអាហ្នឹងបើយើងនិយាយវាសាសាមញ្ញថាអ្នកចេះបដាលចុះអ្នកចេះបដាលសេរីចុះដឹងថាគេវាយកន្លែងណាត្រូវធរយ៉ាងម៉េចខ្យល់បក់មកវាណាត្រូវធរយ៉ាងម៉េចគេលើកជើងណាមកយើងត្រូវគេចយ៉ាងម៉េចគេលើកដៃណាមកយើងត្រូវគេកន្លែងណាមានយើងទៅលងមូលនេះអញ្ចឹងបើយើងចេះច្បាប់នេះវាជាអាវុធដ៏អស្ចារ្យហើយវាចៃដន្យអីច្បាប់នៅស្រុកខ្មែរនេះគឺធានាដោយអង្គការសហប្រជាជាតិធានាដោយសន្តិសុខអង្គការសហប្រជាជាតិធានាដោយមហាអំណាចលើពិភពលោកធានាដោយប្រទេសដែលបានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពពារីសយើងមិនពិបាកនៅក្នុងការទៀមទាត់ដូចមុន91ទេមុន91វាអត់មានអីសរសេរយើងប្រឹងបានតែមួយយន្តការគឺយន្តការអង្គការសហប្រជាជាតិដែលជាសមាជិកអង្គការសហប្រជាជាតិតែយន្តការ23ដុល្លារ91គឺជាយន្តការអន្តរជាតិដាច់ដライមួយដែលកម្ពុជាត្រូវប្រើបងម៉ារឌីហែមគាត់ថាមានដឹកនាំបកប្រឆាំងល្ងងមកពីអ្នកគ្រប់គ្រងល្ងងបងអានោះវាមានទូដៅផ្សេងមិនមែនឪអាក្រក់កូនអាក្រក់ទេហើយបងគិតអញ្ចឹងឥឡូវឧទាហរណ៍ថាណាគ្រូបង្រៀនម្នាក់គាត់នឹងគឺជាគ្រូទស្សនវិជ្ជាឬក៏គ្រូកណិតវិជ្ជាពូកែមែនទេអញ្ចឹងគ្រាន់តែគ្រូពូកែកូនពូកែអត់ទេហើយឯងបងជឿថាបើសិនបើគណៈបកប្រជាជនឆ្លាតដែរឧទាហរណ៍លោកហ៊ុនសែនឆ្លាតអញ្ចឹងឲ្យតអ្នកគ្រប់គ្រងគណៈបកប្រជាជនឲ្យតគ្រប់គ្រងលោកហ៊ុនសែនឆ្លាតអញ្ចឹងឯងអញ្ចឹងឧទាហរណ៍ឥឡូវលោកហ៊ុនសែនអត់ដឹកនាំប្រទេសមួយខែឲ្យបងហែឲ្យបងហែមម៉ារ៉ាឌីទៅដឹកនាំគណៈបកហ្មងបាច់ទៅដឹកនាំជាតិឲ្យដឹកនាំគណៈបកប្រជាជនឲ្យដឹកមួយខែឧបមាទេណាបងបងអាចដឹកនាំដោយលោកហ៊ុនសែននេះគេលូថាបងគ្រប់គ្រងគណៈបកប្រជាជនអញ្ចឹងគឺឧទាហរណ៍ទេខ្ញុំមិនដឹងថាបងគ្រប់គ្រងបកណាទេប៉ុន្តែបងបន្តនិយាយវាយប្រហារលោកសំរងស៊ីនឹងគណៈបកសង្គ្រោះជាតិរហូតឥឡូវខ្ញុំសួរបងឥឡូវខ្ញុំសួរបងតោះឥឡូវសាកបងបើបងថាអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនឆ្លាតណាអ្នកគ្រប់គ្រងលហ៊ុនសែនគឺឆ្លាតដោយហ៊ុនសែនទាំងឆ្លាតដោយហ៊ុនសែនអញ្ចឹងណាស្រាឆ្លាតដូចគ្នាមែនទេពីព្រោះបងទៅសេថាបើអ្នកដែលអីមេដឹកនាំបកប្រជាជនលងងចឹងមកពីអ្នកគ្រប់គ្រងលងងចឹងខ្ញុំសុំមិនបញ្ជូលអានឹងឲ្យជ្រៅជាងនឹងទេណាបងសុំកុំវិនិច្ឆ័យមិនមែនអ្នកដែលគ្រប់គ្រងណាគេលងងទេអត់ទេខ្ញុំប្រើពាក្យល្ងងរឿងល្ងងនោះគឺល្ងងរឿងផ្សេងទេខ្ញុំសំដៅថាមេដឹកនាំដែលដឹកនាំប្រទេសប្រជាធិបតេយ្យហើយខ្លាចពលរដ្ឋចេះច្បាប់ឬក៏ខិតខំប្រឹងប្រែងរកវិធីសាស្ត្ររំលាយច្បាប់ប្រជាប្រជាចោលនោះគឺជាមេដឹកនាំល្ងងពីព្រោះបើគាត់ហ៊ានតែអនុញ្ញាតឲ្យច្បាប់ប្រជាប្រជាអនុវត្តភាពល្ងងខ្លាំងរបស់គាត់ហ្នឹងនៅកណ្ដាលវាស្ដោកដូចគេស្រាតអញ្ចឹងដូចស្រាតអញ្ចឹងមិនចាបើខ្លួនឯងល្ងងមិនដឹងថាច្បាប់មេតានេះប្រហែលផងអត់ដឹងថានីតិវិធីនៃការអនុវត្តច្បាប់យ៉ាងម៉េចផងខំប្រឹងអានអក្សរចង្វាក់វាអានវាមិនត្រូវនឹងអញ្ចឹងបងម៉ារ៉ាឌីបងម៉ារ៉ានីបងខំប្រឹងតស៊ូចោះណាក្រែងលោថ្ងៃក្រោយខ្លាយទៅជាប្រធានគណៈបព្វជិជនស្រូតអបអសាទរទុកឲ្យហើយ
ហើយទៅដល់ផ្ទះវិញខ្ញុំនឹងដុតធូបបន់ស្រន់ឲ្យបងម៉ារ៉ានីហែមខ្លាយទៅជាប្រធានគណៈបព្វជិជនបន្ទាប់ពីលោកហ៊ុនសែនពេលលោកហ៊ុនសែនគាត់ចូលនិវត្តន៍ពីគណៈបព្វជិជនទៅសូមខ្ញុំបន់ស្រន់ឲ្យប្រោយទៅសូមជូនពរឲ្យបងម៉ារ៉ានីហែមសូមអរុកអរិយទេវតាព្រះពីយព្រះសូរិយាព្រះធរណីព្រះច័ន្ទព្រះអាទិត្យឲ្យទៅព្រះនៅលើផែនដីសូមពំនាំឲ្យបងហែមម៉ារ៉ានីខ្លាយទៅជាមេដឹកនាំគណបកប្រជាជនហើយត្រូវតែឆ្លាតដោយលោកហ៊ុនសែនសូមឲ្យបងឆ្លាតដូចគ្នាទាំងមុខមាត់ទាំងទម្រង់ទាំងសម្ដីសម្ដែងរបៀបនិយាយពុំសូមឲ្យបងបើបានថាដឹកនាំគណៈបកប្រជាជនហើយអ្វីគ្រប់យ៉ាងដែលលោកហ៊ុនសែនធ្វើតាំងពីឆ្នាំ70 75 75 79 79 89សូមឲ្យបងម៉ារ៉ានីធ្វើដោយលោកហ៊ុនសែនចឹងគ្រាន់តែដូចឆ្នាំនេះពេលលោកហ៊ុនសែនចូលនិវត្តន៍ទៅបងម៉ារ៉ានីហែមធ្វើអ្វីដែលលោកហ៊ុនសែនបានធ្វើមុន91សូមធ្វើអានឹងផងនឹងខ្ញុំសូមជូនពរបងចឹងណាអញ្ចឹងខ្ញុំសូមទៅទៀតហេឲ្យតែព្រះមានតែព្រះហេជួយបងម៉ារ៉ានីបានខ្ញុំគិតអញ្ចឹងបងអាចថាខុសតែកុំបារម្ភអីខ្ញុំមិនបាននិយាយថាខ្ញុំនិយាយត្រូវទេខ្ញុំគ្រាន់តែជូនពោឲ្យនរណាម្នាក់ឲ្យបានដូចក្តីបំណងរបស់គេវាមិនខុសទេខ្ញុំមានតែសកម្មសម្រាប់ឯណាណាអញ្ចឹងខ្ញុំគិតថាយើងបន្តសំខមិនមួយចំនួនទៀតទៅសុភាណាដំណោះស្រ័យហេមិញខ្ញុំឧទាហរណ៍ទេឧទាហរណ៍ថាតើយើងបើសិនបើយើងនិយាយពីដំណោះស្រ័យណាគឺពួកខ្ញុំពេលដែលបកស្រាយហេតុហ្នឹងគឺមានដំណោះស្រ័យនោះហ្នឹងហើយអូខេអត់អីទេបងម៉ារ៉ានីរឿងតណ្ណាអត់ល្ងងអីរឿងអត់បោះឆ្នោតអីបោះឆ្នោតមិនឃើញអីខ្ញុំអត់បានលូកលាន់ជាមួយទេខ្ញុំសូមអត់ដឹងនឹងឯងទៅទៀតសិនណាដែលបាននិយាយហើយបងសុភ័ក្របានជួយនឹងឯងបងសុភ័ក្របានជួយឆ្លើយហើយបងឡុងជាដើមខ្ញុំឆ្ងល់មនុស្សមួយចំនួនក៏តែងតែគិតថាបកប្រឆាំងសុទ្ធតែល្ងងចំនួនសួរថាបើបកប្រឆាំងល្ងងហេតុអ្វីបានជាអ្នកឆ្លាតមិនហ៊ានតតល់ភាពពិតបាទជាដើមរួមតជាមួយនឹងខមមិនមិននេះបងកឹមស្រីសួរប្រជាពលរដ្ឋយើងគឺជាម្ចាស់អំណាចក៏អមណាស់បានអានហើយអមផលានៅក្នុងប្រទេសខ្មែរឲ្យតែមានបញ្ហាគេតែងតែនិយាយពាក្យថាលាពណ៌តើពលរដ្ឋធ្វើដូចម្ដេចដឹងថាលាពណ៌ឬមិនលាពណ៌នោះអសំណួរគាត់មួយសំណួរអមផលាប្រសិនកន្លែងនេះណាលោកអមផលាក្មួយសុំមិនឆ្លើយត្រង់ទេក្មួយសុំឆ្លើយមិនត្រង់តែសុំឆ្លើយតែការពិតទេឆ្លើយត្រង់ហើយនឹងការពិតខុសគ្នាឆ្លើយត្រង់មិនប្រកាសថារួចខ្លួនទេតែបើឆ្លើយការពិតទោះបីមិនរួចខ្លួនក៏បានធ្វើដែរចម្លើយឆ្លើយថាពេលដែលយើងនិយាយអំពីការលាបពណ៌យើងត្រូវរកប្រភពឲ្យឃើញនរណាជាអ្នកលាបពណ៌នរណាបើរកឈ្មោះមិនឃើញរកក្រុមមិនឃើញរកថាហេតុអីបានជាចាំបាច់លាបពណ៌ឬក៏យើងអាចសួរថាតែចោះបន្ទាប់ពីលាបពណ៌ហើយតើមានរឿងអីកើតឡើងអញ្ចឹងលោកអ៊ំអ៊ំផល្លាក្មួយមានចម្លើយ3ជូនលោកអ៊ំនៅកន្លែងនេះឲ្យតែនរណាមានបញ្ហាគេតែងតែនិយាយពាក្យលាបពណ៌ទី1
មូលហេតុដែលធ្វើឲ្យមានរឿងលៀបពណ៌គ្នាទៅវិញទៅមកខ្ញុំសូមយកឧទាហរណ៍ពីនៅអតីតកាលពលរដ្ឋខ្មែរមួយក្រុមដែលគ្រប់គ្រងចលនាព្រៃម៉ាគីនិងពលរដ្ឋខ្មែរមួយក្រុមដែលគ្រប់គ្រងសាធារណរដ្ឋលន់នល់ពលរដ្ឋទាំងពីរក្រុមនេះសុទ្ធតែជាពលរដ្ឋស្រឡាញ់ជាតិលោកលន់នល់សេនាប្រមុខលន់នល់គឺហ៊ានលះបង់ជីវិតដើម្បីការពារជាតិមាតុភូមិសម្តេចសេនុក៏ហ៊ានលះបង់ជីវិតដើម្បីការពារជាតិមាតុភូមិចំណុចទី2ក្រុមលោកហ៊ុនសែនលោកជាសៀមលោកហេងសំរិនបានខ្នះខ្នែងទៅឲ្យយួននិងសូវៀតចូលមករំដោះនៅពេលដែលក្រុមលោកពលពតអៀងសេរីខៀនសំផនសីហនុទៅពឹងចិនដើម្បីការពារជាតិមាតុភូមិឃើញទាំងពីរនេះបានស្រែកតាក់គ្នាថាខ្លួនស្នេហាជាតិរៀងនាងខ្លួនពលពតអៀងសេរីខៀនសំផនសីហនុគឺដែលតែពឹងចិនពឹងសៀមនោះគឺសុទ្ធតែអះអាងថាខ្លួនស្នេហាជាតិលោកហ៊ុនសែនលោកជាសៀមលោកហេងសំរិនហើយនឹងស្ថាបនិកដែលជាអតីតប្រធានគណៈបកប្រជាជនដែលបានស្លាប់ហើយឥឡូវនេះលោកប៉ែនសវណ្ណក៏បានអះអាងថាខ្លួនជាអ្នកស្នេហាជាតិដូចគ្នាខ្ញុំយកឧទាហរណ៍ពីរនឹងហើយខ្ញុំយកមកដាក់ជាសំណួរពេលពីឧទាហរណ៍នេះពេលដែលសម្លាប់គ្នាតើខ្មែរស្លាប់ឬក៏យួននឹងចិនស្លាប់ពេលប្រយុទ្ធគ្នានៅដំណាក់កាល70-75តើអាមេរិកាំងស្លាប់ប្រមាណសែនយួនស្លាប់ប្រមាណសែនហើយខ្មែរស្លាប់ប្រមាណសែនបើតាមរបាយការណ៍ទោះទោះប្រជាជនខ្មែរ 3.3 សែននាក់ត្រូវបានសម្លាប់ប្រជាជនខ្មែរប្រមាណជា 1.4 លានគ្រួសារផ្ទះណាខ្នងផ្ទះត្រូវបានជំលៀសចេញពីកន្លែងទម្លាក់ក្របែកពីចន្លោះ 70-75 ខ្មែរស្លាប់ច្រើនជាងយួនស្លាប់ច្រើនជាងសៀមស្លាប់ច្រើនជាងអាមេរិកាំងស្លាប់ច្រើនជាងចិនស្លាប់ច្រើនជាងហើយបើសួរដឹងថានរណាស្លាប់នៅចន្លោះ 70-75 ហើយសួរទៀតចោះនរណាគេទទួលផលអំពីសេចក្តីស្លាប់របស់ខ្មែរនរណាគេបានផលដូចគ្នាពីឆ្នាំ75 79 79 89 90ពេលដែលអ្នកនិយមសីហនុអ្នកនិយមលន់ដល់អ្នកនិយមពលពតអៀងសេរីខៀវសំផនអ្នកនិយមលោកតាសឿនសានអ្នកនិយមហ៊ុនសែនអៀងហ៊ុនសែនជាសៀមហេងសំរិនហើយនឹងប៉ែនសវណ្ណពេលដែលរាប់សាសពខ្មែរស្លាប់ច្រើនជាងយួនស្លាប់ច្រើនជាងចិនស្លាប់ច្រើនជាងអាមេរិកាំងស្លាប់ច្រើនជាងសៀមស្លាប់ច្រើនជាងឬក៏ខ្មែរស្លាប់ច្រើនជាងចម្លើយឆ្លើយថាចោះបន្ទាប់ពីខ្មែរស្លាប់នោះណាចំណេញទេដូច្នេះលោកអ៊ំអ៊ំផាឡាចម្លើយដ៏សាមញ្ញរបស់ក្មួយដែលក្មួយថានិយាយការពិតតែមិនអាចឆ្លើយត្រង់បានពីព្រោះឆ្លើយត្រង់វាមិនបានចំណេញសូមឆ្លើយការពិតបែបនេះហៅថាឆ្លើយការពិតហើយពីព្រោះមានហេតុហើយនឹងផលហេតុបង្កើតផលផលកើតចេញពីហេតុមកយ៉ាចម្លើយឆ្លើយថាពេលដែលបុគ្គលណាបាក់ណាស្រែកប្រាប់រឿងការលាបពណ៌ត្រូវចាំឲ្យច្បាស់អ្នកដែលលាបពណ៌នោះជាទូទៅមិនមែនជាខ្មែរទេ
អ្នកដែលអាចលាបពណ៌គឺជាអ្នកផ្ដល់ជំនួយដល់ភាគីខ្មែរទាំងសងខាងសងខាងបានមាន2តែវាអាចជាមិនមែន2គឺផ្ដល់ជំនួយយោធាកម្លាំងយោធាដល់ភាគីខ្មែរគ្រប់ប្រភេទនោះហើយជាក្រុមលាបពណ៌ទី2ចង់ដឹងថាតើហេតុអីគាត់និយាយចឹងចាប់ដើមនិយាយរឿងលាបពណ៌និយាយលាបពណ៌ស្ដាប់ឲ្យច្បាស់លោកអ៊ុំអ៊ុំផល្លាហើយជួយផ្ដល់គំនិតឲ្យក្មួយវិញផងខ្មែរត្រូវបានគេលាបពណ៌ព្រោះខ្មែរអត់ជឿច្បាប់តែជឿបកគលបកគលនិយមឧទាហរណ៍មាន21បាក់ទាំងអតីតសង្គ្រោះជាតិឥឡូវនឹងមានបាក់ទាំង20បូកទាំងសង្គ្រោះជាតិមួយទៀត21អតីតហើយឥឡូវលូសូបង្កើតមួយទៀតអាច22ហ្នឹងបងឈ្មោះស្អីគេសរុំបំណងពលរដ្ឋខ្មែរណាបងអីគេសរុំទេបងខ្ញុំភ្លេចហើយបងសរុំគាត់បានបង្កើតបាក់មួយទៀតមិនមែនជឿបាក់នឹងមិនល្អទេបងខ្មែរអង្គប្អូនមិនដែលនិយាយថាជឿបាក់មិនល្អទេមិនដែលនិយាយគ្រាន់តែនិយាយថាបើជឿបាក់តើបាក់ជឿអីបើជឿបាក់តើបាក់ជឿអីបើមិនដឹងថាបាក់ជឿអីទេមិនក៏ជឿបាក់បើជឿបកគលតើបកគលនឹងយកគោលការណ៍អីយកគោលនយោបាយបាក់របស់ខ្លួនហើយចោះកិច្ចព្រមព្រៀងសន្តិភាពជាគងបរិទុកធ្វើអីអញ្ចឹងខ្ញុំសូមត្រឡប់ទៅវិញរឿងលាបពណ៌បើសិនបើយើងយកច្បាប់យកមកធ្វើជាគោលនរណាលាបពណ៌អីក៏យើងនៅតែជឿច្បាប់អាណាចង់ថាសក៏នៅតែយកច្បាប់ជាធំអាណាចង់ថាខ្មៅក៏នៅតែយកច្បាប់ជាធំបាទបងអឹតសរុបឃើញទេអញ្ចឹងពេលដែលយើងមានតែពណ៌មួយគឺពណ៌ច្បាប់នរណាលាបពណ៌អីក៏នៅតែច្បាប់តែបើយើងមិនចេះមិនដឹងមិនយល់មិនជឿទៅលើច្បាប់ទេយើងជឿបកគលអញ្ចឹងតែជឿបកគលវាផ្អៀងអញ្ចឹងខ្ញុំជឿបកគលសំរងស៊ីសុភាជឿបកគលកឹមសុខាបងឡុងជឿបកគលខឹមវាសនាហើយបងសុភ័ក្រជឿបកគលហ៊ុនសែនបងខ្មែរអង្គជឿបកគលណាមួយទៀតទៅយើងជឿបកគលផ្សេងគ្នាយើងមានពណ៌ផ្សេងគ្នាអញ្ចឹងហើយវាត្រូវតែវាយគ្នាអញ្ចឹងហើយយើងត្រូវតែឈ្លោះគ្នាអញ្ចឹងហើយឈ្លោះគ្នាដោយសារថាយើងយកពណ៌របស់បាក់របស់យើងនិន្នាការនយោបាយរបស់យើងយកមកដាក់អានត្រូវឈ្លោះគ្នាអញ្ចឹងហើយត្រូវលាបពណ៌គ្នាអញ្ចឹងហើយអញ្ចឹងចាប់ដើមមកទៀតហើយអញ្ចឹងមិនស្រលឯងនិយាយតែតែហើយជឿបាក់មិនបានទេថាចុះបើជឿបាក់តែមិញយើងជឿបកគលផ្សេងគ្នាខ្ញុំរៀបរាប់ហ្នឹងណាទាំងបកគលដែលយើងជឿទាំងយើងហ្នឹងគឺជឿច្បាប់ទាំងអស់គ្នាយើងយករបស់មួយគឺច្បាប់ខ្ញុំមកជឿទាំងអស់គ្នាមេបាក់នឹងមានអប់រំច្បាប់ដល់យើងអត់មានទៀមទាតវ៉ាក៏រាល់ការអនុវត្តច្បាប់អត់បើយើងមិនជឿច្បាប់ទេពណ៌គេលៀបយ៉ាងម៉េចក៏ចាញ់ដែរណាតោះមានចំណុចរបស់ពូស៊ីធនបច្ចៈខនតកតបច្ចៈថាតើការលៀបពណ៌ឲ្យនឹងមូលបង្កាច់ដូចគ្នាឬក៏អត់ឬក៏ខុសគ្នាយ៉ាងម៉េចដែរពាក្យថាលៀបពណ៌ពាក្យថាមូលបង្កាច់នៃវាតែមួយទេមិនចាំបាច់មើលវាច់ណាក្រុមជួនណាតក៏បានដែរខ្ញុំសូមពន្យល់ពាក្យថាលៀបពណ៌បានន័យថាបើខ្ញុំពណ៌ក្រហមគេយកទៅលៀបលឿងបានន័យថាខ្ញុំនៅតែក្រហមដដែលគ្រាន់តែរូបកាយមើលពីខាងក្រៅលឿងគេយកទៅលៀបអោះបានន័យថាការពិតនៅតែការពិតថាលឿងនឹងថាលឿងលឿងតែយើងនៅតែក្រហមអញ្ចឹងឧទាហរណ៍ខ្ញុំក្រហមតែបើគេលៀបខ្មៅខ្ញុំមកក្រហមអញ្ចឹងខ្ញុំឧទាហរណ៍មួយទៀតដើម្បីឲ្យហត់ងាយនៅសម័យខ្មែរក្រហម
ពលរដ្ឋខ្មែរមិនឲ្យស្លៀកខ្មៅដែលជាកសិករដែលធ្វើការងារពលរដ្ឋខ្មែរក្រហមគឺឲ្យស្លៀកពាក់ខ្មៅប៉ុន្តែបើពលរដ្ឋណាស្រឡាញ់លឿងណាស្រឡាញ់លឿងអញ្ចឹងពលរដ្ឋណាស្រឡាញ់ខៀវណាខៀវអញ្ចឹងតែគាត់ស្លៀកពាក់ខ្មៅមិនមែនគាត់ចូលចិត្តខ្មៅទេតែគាត់ស្លៀកពាក់ខ្មៅពីព្រោះគេជំរុញគេបង្ខំបើមិនធ្វើតាមគេគេសម្លាប់ចោលឃើញអាអានឹងគេហៅថាអីគេលៀបអាចប្រើភាសាលៀបពណ៌បានព្រោះគេធ្វើឲ្យទៅជាអញ្ចឹងធ្វើឲ្យទៅជាអញ្ចឹងចំណែកមូលបង្កាច់ដូចតែគ្នាអញ្ចឹងគេលឿងទៅនិយាយថាគេខៀវពន្យល់ឲ្យគេខៀវអញ្ចឹងណាហ្នឹងហើយលោកពូខឿនបងចៅរតនាលោកពូតារាសាយផងជំរាបសួរទាំងអស់ម្ដងទៀតបងស្រីកំសួរហើយក៏ដូចជាបងគីចន្ទថាដែរវិចិត្របងសុខុមហើយចាបងសុភ័ក្រអ្នកណារកកន្លែងខ្លាញ់មករកខ្ញុំព្រោះខ្ញុំកំពុងជានំនិយាយលេងទេណាហើយចាអឺបន្តទៀតបងស្ថាបនាមកក្រោយគេហើយបងសុខាទៅបន់ស្រន់នៅវត្តប្រឡែងកែងទើបស័ក្តិសិទ្ធរឿងអបាញ់មិញនេះនិយាយទៅតោះទៀតគឺលោកពុហឿតជំរាបសួរហើយអឺនេះអានេះអឺវិចិត្រតាអ្នកណាខ្លះចូលចិត្តរំលោភច្បាប់ណាបានឆ្លើយមិញហើយវិចិត្រមានអីចូលរួមឆ្លើយជួយសរសេរឬក៏ផ្ញើសមលេងមកផងអឺហ្នឹងហើយបងកឹមស្រីសួរដូចជាធំក្លិនអ្វីមួយយ៉ាងណោះហើយបងឡុងកឹមវាសនាគឺខ្ញុំជាដើមអីនោះហើយបងនឹងហើយដាក់សញ្ញាសួរមិញណាយើងឧទាហរណ៍អញ្ចឹងបងឡងក៏ឧទាហរណ៍ឲ្យខ្លួនឯងបងថាគាត់លងជឿលើខ្ញុំអូខេតទៅទៀតអឺបងចន្ទឿនឡងវិញផងហើយសុខសប្បាយជាទេហើយខ្ញុំទៅទៀតសិននេះបងខ្មែរអង្គរអឺតាមពិតពលរដ្ឋត្រូវតែជឿលើបកព្រោះច្បាប់កើតឡើងចេញពីគោលនយោបាយរបស់បកដែលឈ្នះឆ្នោតកើតចេញពីរាជប៉ុន្តែរាជខ្មែរត្រូវប្រើត្រូវមើលគោលនយោបាយបកណាដែលល្អទទួលយកបានទៅពលរដ្ឋបោះឆ្នោតឲ្យទៅអនុវត្តតាមគោលនយោបាយដែលមាននោះគំនិតរបស់បងខ្មែរអង្គរបងជួយបងហែបងឆ្លើយអត់ចង់ទេអូសុភាសុភាឲ្យខ្ញុំឆ្លៃរហូតអត់អីទេបងខ្មែរអង្គរខ្ញុំជឿថាបងខ្មែរអង្គរសំណួររបស់បងដដែលដដែលប៉ុន្តែប្អូននៅតែបកស្រាយដោយសារតែមានបងប្អូនមួយចំនួនក៏អត់ដែលឮសូការបកស្រាយនឹងដែរយ៉ាងណាបងប្រើភាសាថានៅខាងលើបងនិយាយថាច្បាប់ជាអ្នកបង្កើតប៉ាគឺជាអ្នកបង្កើតអីចឹងទៅបងកោក៏ថាអីគេចង់ដឹងដែរថាបងស្រូនបងអូនស្រូននេះខ្ញុំហៅខ្ញុំបងតែបានសួរលោកប្រធានសំរងស៊ីផ្ទាល់ដូចខ្ញុំដែរឬទេតើបងអូនមិនយល់ពីនយោបាយសោះតែម្ដងយ៉ានយោបាយនឹងរបស់លោកសំរងស៊ីបងម៉ែអង្គរពាក្យនយោបាយនឹងរបស់លោកសំរងស៊ីដល់តែជួបលោកសំរងស៊ីបានយល់ពាក្យនយោបាយបងបងម៉ែអង្គរបងជួយបញ្យលរូបមន្តនយោបាយតិចមើលចុះបងម៉ែអង្គរខ្ញុំសួរសំណួរបង3ទី1សុំបងប្រាប់អំពីរូបមន្តនយោបាយអ្វីទៅហៅថាខ្ញុំអត់និយាយអំពីនយោបាយនយោបាយណារូបបមន្តហើយបើអត់យល់ពាក្យរូបមន្តសុំទៅមើលវចនានុក្រមក៏បានរូបមន្តនយោបាយសុំប្រាប់បងអូនតើនយោបាយបងរៀននៅសាលាណាហើយប្រទេសណាបងរៀននយោបាយហើយមនុស្សនោះចេះដឹកនាំនយោបាយ
សូមបង្ហាញរូបមន្តក្នុងការធ្វើនយោបាយបន្តិចសំណួរទី1សំណួរទី2បងថាបងជួបលោកសំនឹងស៊ីផ្ទាល់ហើយដោយសារតែខ្ញុំមិនបានជួបលោកសំនឹងស៊ីទើបខ្ញុំនឹងមិនយល់អំពីនយោបាយសោះអត់យល់អំពីនយោបាយសោះសំណួរទី2បើបងហើយនឹងលោកសំរាំងស៊ីយល់អំពីនយោបាយហេតុអីបានជាមិនហ៊ានយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអបរំផ្សព្វផ្សាយជំរុញនិងទាមទារឲ្យអនុវត្ត27 28ឆ្នាំនេះតើបានយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះអបរំសកម្មជនបកសង្គ្រោះជាតិបានប្រមាណដងហើយខ្ញុំសូមសួរតែបងខ្មែរអង្គរទេណាទុកលោកសំរាំងស៊ីមកកដោបសិនខ្ញុំអត់មានត្រូវការយកលោកសំរាំងស៊ីមកនិយាយជាមួយទេហើយខ្ញុំក៏មិនចាំបាច់យកគណៈបកសង្គ្រោះជាតិមកនិយាយដែរព្រោះគណៈបកសង្គ្រោះជាតិមិនមែនជារបស់លោកសំនឹងស៊ីទេលោកសំនឹងស៊ីជាចំណែករបស់សង្គ្រោះជាតិមិនមែនលោកសំនឹងស៊ីជាមេហើយជាម្ចាស់របស់ CNRP ទេហើយបើមិនចឹងសួរលោកសំនឹងស៊ីមើលតើលោកសំនឹងស៊ីជាម្ចាស់របស់ CNRP ឬក៏គ្រាន់តែជាឃើញបោះឆ្នោតឃើញអីអតីតប្រធានសង្គ្រោះជាតិតែខ្ញុំសុំទុកលោកសំស៊ីទុកមកកដុកសុំសួរសំណួរទៅបងខ្មែរអង្គរតើយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះយកមកដឹកនាំនយោបាយវាអន់កន្លែងណាវាខុសកន្លែងណាវាខកវាកន្លែងណាវាខូចកន្លែងណាខូចនយោបាយជាតិពិតទេដែលបងនិយាយថាខ្ញុំមិនយល់រឿងនយោបាយខ្ញុំទទួលខ្ញុំអត់ចេះនយោបាយសោះខ្ញុំទទួលអញ្ចឹងដោយសារតែសក្តីល្ងងខ្លៅខ្ញុំសួរសំណួរតែ3ទេតើមានរូបមន្តធ្វើនយោបាយទេសូមបង្ហាញរូបមន្តកុំបង្ហាញនយោបាយបើមិនបាញ់នយោបាយខ្ញុំទៅមើល Google ក៏បានដែរខ្ញុំទៅមើល Google ក៏បានដែរខ្ញុំអត់ចាំបាច់សួរបងទេនយោបាយមិនបាច់សួរទេមើលបាញ់ណាក្នុងក្រុមក៏មានដែរសូមសួររូបមន្តនៃការធ្វើនយោបាយនៅលើពិភពលោកតើមានប្រទេសណាបង្ហាញគំរូដឹកនាំនយោបាយឲ្យប្រទេសដទៃហើយមានដឹកនាំប្រទេសដទៃនឹងយកគំរូនយោបាយដឹកនាំប្រទេសទៅយ៉ាងចឹងដែរហើយរូបមន្តបើមានរូបមន្តនឹងរូបមន្តនឹងផលិតដោយនរណាប្រើនៅពេលណាហើយប្រើយ៉ាងម៉េចណាបងខ្មែរអង្គរបើមិនយល់ពីនយោបាយបកតាមច្បាប់មកនិយាយពី23ដុល្លារបានប្រយោជន៍អីដែរកុំបារម្ភរឿងមានប្រយោជន៍ឬក៏គ្មានប្រយោជន៍វាជារឿងរបស់ខ្ញុំណាខ្ញុំគិតថាមានប្រយោជន៍ទើបនិយាយបើគិតថាគ្មានប្រយោជន៍មិននិយាយទេឆ្លើយសំណួរបងអូនវិញដែលបងថាបងជាអ្នកចេះធ្វើនយោបាយជួបលោកសំរងស៊ីឲ្យបងចេះនយោបាយអញ្ចឹងរូបមន្តប្រាប់រូបមន្តមកប្រាប់មកថារូបមន្តនយោបាយហ្នឹងតើអ្វីទៅជារូបមន្តនយោបាយដែលបងនិយាយហ្នឹងហារូបមន្តស្អីយកឈ្នះលោកហ៊ុនសែនបានទៅរូបមន្តរបស់ខ្មែរអង្គរយករូបមន្តស្អីធ្វើនយោបាយឈ្នះលោកហ៊ុនសែន27ឆ្នាំនេះខ្ញុំសួរលោកខ្មែរអង្គរខ្ញុំអត់សួរលោកសំរងស៊ីទេលោកបងកម្លាំងកូនតែសំណួរទី2របស់ខ្ញុំនោះតើការប្រើប្រាស់យន្តការកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស $23.91 នេះតើវាខូចវាខកវាខាតប្រយោជន៍នយោបាយជាតិនៅចំណុចមាត្រាទីប្រមាណកថាខណ្ឌទីប្រមាណចំណុចស្អីដែលធ្វើឲ្យនយោបាយខ្មែរនឹងធ្លាក់រណ្ដៅតើហ៊ានអនុវត្តកិច្ចព្រមព្រៀងគឺនយោបាយខ្មែរគឺធ្លាក់មកងាប់រលាយប្រទេសជាតិមួយទាំងមូលហ្មងហ៊ានដល់ណាហ៊ានចូលកិច្ចព្រមព្រៀងមកអនុវត្តគឺរលាយប្រាប់អូនផងប្រាប់អូនផងបើបងថាបងចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសសំបងបើកវិទ្យាការសួរសំណួរស្រូននឹងទៅដល់ផ្ទះក៏បានកន្លែងណាក៏ទៅដែរធ្វើ Facebook Live ក៏បានដែរធ្វើមក
អញ្ចឹងគេធ្វើផ្សាយផ្ទាល់មកបងដាក់តែឈ្មោះខ្មែរអង្គរផងអត់ទាន់នឹងដាក់ឈ្មោះពិតមិនមែនប្រមាថថាបងនឹងខ្លាចទេប៉ុន្តែបងអាចទេដាក់ទូរស័ព្ទ rotate screen មកដាក់ផ្ដេកហើយចូល live ជាមួយពួកខ្ញុំឬក៏ call លេខខ្ញុំបងមានលេខខ្ញុំហើយ call មកយើងទៅជែកគ្នាសាធារណៈហើយទៅជែកគ្នាទៅបើបងថាបងពិតជាចេះកិច្ចព្រមព្រៀងពួកបងទៅផ្សេងខាងក្រោមថាស្អីគេចេះអត់ចេះនយោបាយយកមកកិច្ចព្រមព្រៀងនិយាយក៏ដែរកិច្ចព្រមព្រៀងនរណាក៏ដឹងដែរតែបើចង់អនុវត្តឬក៏ទៅមិនអនុវត្តទៅសួរអូនសែនបាទបងអត់ទាន់ឆ្លើយសំណួរបងអូនពីរឡើយទេអាមួយនេះទុកសិនទុកសិនសំណួរទី3ទៀតបងមានសំណួរ3ឯណោះណាបងម៉ែកោមានសំណួរទី3សំណួរសួរទៅបងតើមេដឹកនាំមួយណាដែលបងជឿថាដឹកនាំនយោបាយជាតិខ្មែរបានដោយមិនប្រើកិច្ចព្រមព្រៀងសន្តិភាពជាក្នុងប្រទេសហើយធ្វើឲ្យកិច្ចរួចពីក្រញ៉ាំយួនចិនក្រញ៉ាំយួនចិនអាមេរិកាំងសូវៀតសៀមឧបមាថាអត់មានកិច្ចព្រមព្រៀងសន្តិភាពជាក្នុងប្រទេសថ្ងៃ$23.91តើមានយន្តការអ្វីផ្សេងពីនេះណាបងមានយន្តការអ្វីផ្សេងពីហ្នឹងណាដែលអាចបញ្ចប់សង្គ្រាមបាននៅមុនមាន$23.91ជួយឆ្លើយផងណាណោះឥឡូវខ្ញុំសុំទៅអ្នកផ្សេងសិនសូមពីខ្ញុំទៅខមមិនបន្តទៀតគឺបងអូនពៅមានអីចូលរួមជាខមមិនទស្សនៈរបស់តាហ្នឹងហើយរួចហើយលោកពូកងហានជាដើមបងចែកគ្នាមើលបងខ្មែរអង្គររាយីរឿង50បុក1អីជាដើមស្តីងគ្នានឹងសំណួរមាញ់ថាបើរាជថារាជខ្មែរជឿតែលើប៉ាក់គឺមិនត្រឹមត្រូវតើច្បាប់កើតមុនឬប៉ាក់កើតមុនបើយើងដឹងថាច្បាប់កើតមុនតាមរយៈការប្រជុំសភាអ្នកអនុម័តឲ្យប្រើប្រាស់តាមសំលេងកំណត់ចំនួន50បូក1ចេញពីតំណាងរាជសិនទើបបានច្បាប់អាចការពារបានណាបងបើប្រៀបធៀបថាពងមន់និងកូនមន់មួយណាសំខាន់ជាងប្រៀបធៀបថាកូនមន់និងពងមន់មួយណាសំខាន់ជាងយើងត្រូវពិនិត្យមើលតើកូនមន់នោះកូនមន់អាឬក៏ថ្ងៃក្រោយអាចផលិតពងបានបើជឿថាពងមន់នោះគឺជាពងមន់សំខាន់ជាងយើងត្រូវមើលថាតើពងមន់នោះពងមន់ស្កកឬក៏ពងមន់ដែលមានអូវុលដែលមានការបង្កកំណើតហើយបើចង់ដឹងថាគណៈបកសំខាន់ជាងឬក៏ច្បាប់សំខាន់ជាងយើងត្រូវមើលថាតើគណៈបកនោះគណៈបកដែលមានប្រើប្រាស់ច្បាប់អីមកធានាបើថាច្បាប់សំខាន់ជាងត្រូវសួរថាច្បាប់នោះគឺច្បាប់អីបើច្បាប់នឹងជាច្បាប់បង្កើតឡើងដោយបុគ្គលមួយក្រុមហើយថាច្បាប់នឹងសំខាន់ជាងវាអត់ត្រូវមកយ៉ាងពោះច្បាប់មួយចំនួនវាជាច្បាប់កុម្មុយនីគេលួចបង្កើតនឹងជាច្បាប់ប្រជាការគេបង្កើតបន្លែមបន្លំនឹងធ្វើឲ្យតែអនុវត្តឲ្យតែរៀសឲ្យតែពលរដ្ឋមើលឃើញថាគេអនុវត្តច្បាប់តែរហូតមិនដែលឃើញគេខុសច្បាប់ផងហើយយើងយកមកដែរគណៈបកមួយចំនួនជាគណៈបកអាយ៉ងនឹងអាយ៉ងនឹងជួនអ្នកបង្កើតចិនអ្នកបង្កើតអាមេរិកកាំងអ្នកបង្កើតនឹងហាគណៈបកមួយចំនួននឹងពួកលមូបទ្រពលមូបលបែងពៀលាអាវ៉ាសៃលមូបជេប្រមាថលមូបលៀបពណ៌លមូបតែអញនិយមនឹងហើយយើងត្រូវការពីដែរហាអញ្ចឹងបើចង់ដឹងថាពួកកូនមន់សំខាន់ជាងឬក៏ពងមន់សំខាន់ជាងគេត្រូវតែមើលថាតើពងមន់នឹងពងមន់អីក្រែងលួអាពងមន់ស្អុយដាក់ទឹកណែតស្ពីងនឹងឬក៏ដាក់ទឹកលិចបាត់នឹង
វាអត់មានគွာផងហ៎បងកំែងកោបើបងសួរសំណួរនេះខ្ញុំសួរសំណួរដដែលហើយតែពងវៀងតិចបងតើប៉ាណា2019នេះកើតមុន $23.91តើប៉ាណាដែលកើតមុន$23.91ហើយទទួលស្គាល់ដោយអន្តរជាតិថែមកតុយមានប៉ាក់ដែលកើតមុន $23.91តែអន្តរជាតិអត់ទទួលស្គាល់ទេស្លាប់ឡើងវិញតើគណៈបកនយោបាយមួយណាដែលកើតមុន $23.91ហើយអន្តរជាតិទទួលស្គាល់ហើយស្របច្បាប់អន្តរជាតិថែមមកទៅទៀតកែងលូអន្តរជាតិទទួលស្គាល់តែយួនជាអ្នកទទួលអានឹងអន្តរជាតិយួនអ្នកទទួលស្គាល់ឬក៏ចិនអ្នកទទួលស្គាល់នឹងអន្តរជាតិឬក៏អាមេរិកកាំងទទួលស្គាល់នឹងអន្តរជាតិអញ្ចឹងខ្ញុំសូមនិយាយថាដែលអន្តរជាតិទទួលស្គាល់ហើយស្របច្បាប់អន្តរជាតិបានន័យថាទទួលស្គាល់ដោយស្មារតីដោយតម្លាភាពដោយគណនេយ្យភាពមិនមែនលួចទទួលស្គាល់អាងតែកាត់ដីឲ្យវាកាត់សមុទ្រកាត់កោះឲ្យវាអាហ្នឹងវាទទួលស្គាល់យ៉ាងហ្នឹងប៉ាហ្នឹងបងដល់ខ្មែរគោគណៈបកនយោបាយដែលស្របច្បាប់អន្តរជាតិគឺជាគណៈបកនយោបាយណាដែលកើតក្រោយ $23.91ពីព្រោះគណៈបកដែលអាចប្រគួតប្រជែងគ្នាដើម្បីចូលរួមបោះឆ្នោតគឺកើតពី93មកហើយនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអបសម្ព័ន្ធ3សរសេរអំពីក្បួននៃការបង្កើតគណៈបកនយោបាយនៅក្នុងចំណុចទី6អញ្ចឹងបើគណៈបកនយោបាយកើតចេញអំពីអបសម្ព័ន្ធ3ទេនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេហេតុអីបានជាកូនកើតចេញពីម៉ែបែរទៅជាចោតថាម៉ែអាក្រក់ម៉ែមិនល្អដែលបងប្រៀបធៀបថាណាបង្កើតណាបង្កើតណាខ្ញុំនឹងមិនចំណាយពេលឆ្លើយរឿងមនុស្សឬក៏បិចជាមួយបងខ្មែរអង្គទេពីព្រោះសំណួរនេះខ្ញុំល្ងងខ្ញុំសុំមិនឆ្លើយល្ងងណាស់សុំមិនឆ្លើយអត់មានប្រយោជន៍សម្រាប់ជាតិមាតុភូមិខ្ញុំមិនឆ្លើយសំណួរទាំងឡាយណាដែលសួរដើម្បីប្រយោជន៍បុគ្គលបងឆ្លើយខ្លួនឯងឬក៏រោគអ្នកផ្សេងឆ្លើយសោះចាស់ស្រូនសុំមិនឆ្លើយឆ្លើយសាច់ចំនួនណាដែលមានប្រយោជន៍សម្រាប់ជាតិហើយម្យ៉ាងបងមិនឆ្លើយទាំងសំណួរបងអូនផងបងជាអ្នកប្រាជ្ញនយោបាយបងថាបងបានជួបលោកសំរងស៊ីបងចេះនយោបាយខ្ញុំអត់ចេះនយោបាយប៉ុន្តែមិនឆ្លើយចំពោះមនុស្សល្ងងដែលអត់ចេះនយោបាយនេះសោះទេបើថាសំនួរខ្ញុំល្ងងល្ងងទៅសេមកទៅសេថាសំនួរសួរអញ្ចឹងល្ងងចង់ដល់ងាប់មិនបាច់ឆ្លើយទៅសេអញ្ចឹងទៅខ្ញុំក៏ចង់ដឹងដែរថាសំនួររបស់ខ្ញុំល្ងងឬក៏បើបងអត់ចេះឆ្លើយថាអានឹងអត់មានរូបមន្តសរសេរកញ្ញាខ្ញុំរៀនពីលោកសំរងស៊ីខ្ញុំរៀនបានតែប៉ុណ្្នេះទេអានឹងខ្ញុំគិតមិនទាន់ដល់ចាំខ្ញុំទៅសួរលោកសំរងស៊ីសិនប្រាប់អញ្ចឹងទៅហើយសូមបញ្ជាក់បងប្អូនដែលកំពុងស្ដាប់កំពុងទស្សនាខ្ញុំអត់មានចេតនាយករឿងលោកសំរងស៊ីយកមកនិយាយទេបើទោះបីជាខ្ញុំនិយាយឈ្មោះលោកសំរងស៊ីប៉ុន្តែខ្ញុំមិនបានប្រមាថថាលោកសំរងស៊ីអន់ឬក៏ខ្លាំងពីព្រោះមិនមែនជាកាតព្វកិច្ចរបស់ខ្ញុំទេខ្ញុំនិយាយតែជាមួយអ្នកដែលខមមិនទេ
អ្នកដែលមិនពាក់ព័ន្ធនៅក្នុងខមមិននេះខ្ញុំសូមមិននិយាយលោកហ៊ុនសែនអញ្ចឹងដែរពេលដែលខ្ញុំនិយាយលោកហ៊ុនសែនខ្ញុំនិយាយលោកសំស៊ីលោកគឹមសកាគឺខ្ញុំគ្មានចេតនាយករឿងរបស់គាត់យកមកពាក់ព័ន្ធនឹងការដជែករបស់ខ្ញុំទេព្រោះទូនីតិរបស់ខ្ញុំមិនមែនជាទូនីតិដើម្បីនិយាយរឿងបុគ្គលណាទាំងអស់តែបើបងអង្គយកមកព្រៀបឲ្យខ្ញុំអានហើយខ្ញុំគ្រាន់តែអានហើយនឹងឆ្លើយឆ្លងទេបងមីចាន់រត់លក់ខួរដោយគឹមវាសនាបាននេះថាយ៉ាងម៉េចបងអត់តន់យល់ទេជួយប្រាប់ផងបងចង់និយាយទៅលើណានិយាយពីអីទៅសេះឲ្យវែងចឹងហ្នឹងឲ្យបានប្អូនយល់ឲ្យបានក្មួយយល់ចឹងបន្តទៀតពេលដែលយើងនិយាយអំពីរបៀបនៃការចាត់ចែងរដ្ឋប្រទេសប្រជាធិបតេយ្យគេយកច្បាប់ជាធំឬក៏យកបកជាធំបើប្រទេសប្រជាធិបតេយ្យយកបកជាធំហេតុអីបានជាហៅប្រជាធិបតេយ្យបើយកច្បាប់ជាធំតើច្បាប់ណាដែលធំនៅកម្ពុជាច្បាប់ណាដែលបង្កើតរដ្ឋធម្មនុញ្ញបានច្បាប់ណាដែលបង្កើតដំណើរការដឹកនាំតាមបែបនីតិរដ្ឋប្រជាធិបតេយ្យច្បាប់ណាដែលបង្កើតអំពីដំណើរការបោះឆ្នោតច្បាប់ណាដែលបង្កើតឲ្យកម្ពុជាមានយន្តការសិទ្ធិមនុស្សច្បាប់ណាដែលបង្កើតឲ្យមានអង្គការសង្គមស៊ីវិលអង្គការសហប្រជាជាតិច្បាប់ណាដែលបង្កើតឲ្យមានសារព័ត៌មានសេរីចូលមកដល់ស្រុកខ្មែរច្បាប់ណាបើគ្មាន $23.91 ទេតើច្បាប់ណាច្បាប់ណាទៀតណាចឹងខ្ញុំសូមបបិននឹងសិនមើល comment មួយចំនួនទៀតសូមតើ comment ផ្សេងទៀតអឺជាដើមបងអឺសុភ័ក្រខ្ញុំបានដឹងហើយអមាញ់រឿងតវ៉ាគ្នាអីជាដើមនេះខ្ញុំសូមទៅទៀតហើយអឺបងពុះរឿងអីជាដើមបងខ្ញុំសូមទៅទៀតជាសំណួរនេះបានអានហើយហើយរាវិតអីជាដើមអូបងរងរងបងបងរងចង់បានសិភៅពួកយើងនឹងតេតងទៅអរគុណហើយដែលបានបច្ចាក់លេខទូរស័ព្ទអីនៅទីនេះមកកំភ្លេតែម្ដងអឺបងខ្មែរអង្គរបានអានក្នុងចិត្តហើយខមមិននេះហើយអឺមិនបានយូអេនអូនមិនឃើញអានឈ្មោះនាងខ្ញុំសោះអត់ទេអ្នកមីងដោយសារ Facebook នឹងគឺវាអត់រត់តាមលំដាប់លំដោយហើយដល់ពេលថ្ងៃនេះគឺកុំព្យូទ័រអស់ថ្មបើតាមបើមើលតាមកុំព្យូទ័រវារត់តាមលំដាប់ដោយក្រាន់បើសុំទោសផងអត់ទាន់បានអានតាមលំដាប់បំដោយវាមើលតាមទូរស័ព្ទចាញ់អ្នកណាមុនគឺមើលឃើញអ្នកណាមុនសូមអភ័យទោសផងហើយលោកពូកងហានអីជាដើមថាបើមានអ្នកណាថាពលរដ្ឋមានសិទ្ធិអំណាចចុះរដ្ឋាភិបាលរំលាយគណៈបកសង្គ្រោះជាតិបានសួរយោបល់ប្រជាពលរដ្ឋខ្មែរដែរប្រជាពលរដ្ឋរាប់លានអ្នកបោះឆ្នោតឲ្យនោះហើយបោះឆ្នោតទោះបីមិនសុក្រិត 100% ក៏ដោយតែយើងបានទទួលស្គាល់ខ្លះដែរជាដើមទុកចំនួននេះមួយបន្តិចខ្ញុំសូមអានទៅអ្នកផ្សេងទៀតដោយសារតែយើងអស់ម៉ោងដែរបងបៃរៀងថាច់ប្រជាពលរដ្ឋទោះគាំទ្របកណាក៏ដោយជាពិសេសគាត់មានឆន្ទៈស្នេហាជាតិដូចគ្នាដែរជាដើមអរគុណលោកពូបៃរៀងថាច់យល់ស្របមួយយល់ស្របនៅគំនិតមួយនេះហើយជាគំនិតល្អខ្ញុំសូមអានបញ្ជាក់ម្ដងទៀតថាពលរដ្ឋទោះគាំទ្របកណាក៏ដោយជាពិសេសគាត់មានឆន្ទៈស្នេហាជាតិដូចគ្នាដែរអឺនេះបានអានហើយតេតងទៅនឹងកនអស់នេះបងវណ្ណៈនួនអីជាដើមមានអីចូលរួមបន្ថែមឬគាត់ថាចំណុចណានេះគឺចូលរួមផងអូបងចិត្តចលសាចុះបើអ្នកពន្យល់ជាមនុស្សល្ងងវិញយ៉ាងម៉េចដែរបានជួយឆ្លើយតអំពី comment ដំបូងតាំងពីជួសថាណាជាអ្នករំលោភច្បាប់គឺមានចំណុចមួយថាមានរងងនយោបាយលងងអីជាដើមហើយបងសួរថាចុះអ្នកពន្យល់លងងអីជាដើមមានន័យយ៉ាងម៉េចវិញ
បងចិត្តជលសាបែបទៅចោលបងបាត់ហើយលខានមកចូលផ្ទះបងយូបងចិត្តជលសាតើអ្នកបញ្ញុលដែលថាខ្លួនឆ្លាតពីកាលបងប្អូនដែលបានស្ដាប់ខ្ញុំតាំងពីយូរពីយ៉ាងមកពីអើយមកនរណាក៏បាននិយាយថាបងឡុងបងច័ន្ទសុភ័ក្របងប្អូនគុណផងឥឡូវឃើញបងប្អូនគុណដាក់បដោដោទៅពេញគុណហានីមួយទៀតដែរដែលមានឃ្លាណាដែលស្រូនប្រាប់ថាស្រូនឆ្លាតទេហេស្រូនមិនថាក៏ប៉ុន្តែការនិយាយរបស់ស្រូននឹងទុកដូចខ្លួនឯងនឹងច្បាស់ជាងគេបងប្អូនវាណាចេះជាងស្រូនឯងហ៎មែនតើស្រូនដែលបកស្រាយជាចម្លើយទេស្រូនធ្លាប់តែបកស្រាយចម្លើយជាសំណួរតែអ្នកសួរទេតើមិនព្រមឆ្លើយចម្លើយអាលងងស្រូនមិនដែលថាខ្លួនឯងឆ្លាតហើយក៏មិនដែលបញ្ចេញអាកប្បកិរិយាឆ្លាតទៅទៀតថាតាំងក៏តាំងចូលអូនជួនកាលសម្ដីសម្ដែងរបស់យើងគេគិតថាយើងឆ្លាតហើយប៉ុន្តែស្រូនបានប្រាប់ខ្លួនឯងជាទៀងទាត់ប្រាប់ខ្លួនឯងជាទៀងទាត់ថារាល់ការបកស្រាយរបស់ស្រូនគឺជាមនុស្សលងងងដូច្នេះបានជាចម្លើយរបស់ស្រូនជាសំណួររហូតអញ្ចឹងបងចិត្តជលសាដែលបងសួរថារឿងថាមីដឹកនាំនឹងយើងថាមីដឹកនាំនឹងលងងងហើយចោះអ្នកដែលបើអ្នកបកស្រាយលងងងនឹងតើគិតយ៉ាងម៉េចចម្លើយឆ្លើយថាបើអ្នកបកស្រាយនឹងលងងតើគិតយ៉ាងម៉េចអញ្ចឹងចម្លើយឆ្លើយថាតើនរណាកើតមកមិនលងងឃើញចម្លើយរបស់ខ្ញុំទេចម្លើយរបស់ខ្ញុំសួរថាតើនរណាកើតមកមិនលងងបងចិត្តទូរស័ព្ទកើតមកនឹងមានយូលីអូមួយចង្កេះមកទេស្រូនអត់សោះកត់តូបសំបីតែកត់តូបស្អីក៏អត់យកមកដែរអញ្ចឹងលងងទាំងអស់ខ្ញុំក៏លងងបើកើតមកចេះមានតែឆ្កែអ្នកដែលកើតមកហើយចេះគឺមានតែឆ្កែមានតែសត្វដេរឆានបានកើតមកចេះហេតុអីបានជាដល់សត្វបានចេះហេតុអីបានជាដល់សត្វបានចេះពីព្រោះឆ្កែកើតមកភ្លាមរកដោះមេបើឃើញតែមនុស្សកើតមកងាទុកចោលយំរហូតដល់ងាប់អត់មានវាប្រពីមប្រពើមទៅរោដោះម្ដាយទេហើយចោះបងចិត្តទូរស័ព្ទមានដឹងខ្លួនឯងទេហើយកើតមកនឹងវាទៅរោដោះម្ដាយអញ្ចឹងនរណាឆ្លាតនៅលើពិភពលោកនរណាឆ្លាតអញ្ចឹងហើយបានជាពួកខ្ញុំមិនដែលអួតថាខ្លួនឯងឆ្លាតពីព្រោះដឹងថាខ្លួនឯងលងងបានជាចម្លើយជាសំណួរចឹងណាខ្ញុំមិនបកស្រាយវាយ៉ាងហ្នឹងទេខ្ញុំមិនបកស្រាយព្រោះសំណួរនេះវាអត់តាក់ទងទៅនឹងប្រធានបទហើយក៏វាមិនបានជួយស្អីដល់គំនិតដែរគាត់តែចង់បញ្ជាក់អំពីវាលងងហ្នឹងមួយឲ្យបានយល់ថាពួកខ្ញុំអត់បានតាំងខ្លួនឯងថាឆ្លាតតែបើបងគិតថាខ្ញុំកំពុងតែថាឆ្លាតក៏ថាទៅអត់អីទេបងណាស្ដាច់នេះថាបងមិនមែនឆ្លាតទេគ្រាន់តែដឹងច្រើនជាងណាណាស្ដាច់នេះថាបែបហ្នឹងក៏ទំនងណាបងណាណាស្ដាច់នេះប៉ុន្តែបើបងស្គាល់ស្រូននេះច្បាស់ស្រូនអត់ឆ្លាតទេគ្រាន់តែស្រូនមានអីចែកនឹងខ្ញុំមានកិច្ចព្រមព្រៀងមួយក្បាលមិនដល់60ទំព័រខ្ញុំយកមកចែកអញ្ចឹងខ្ញុំគ្រាន់តែចែកអ្វីដែលខ្ញុំដឹងបើថាខ្ញុំចេះច្រើនជាងបងដូចជាមិនទំនងប៉ុន្តែបើបងថាអញ្ចឹងក៏ថាចោះប៉ុន្តែស្រូនបានប្រាប់ហើយថាស្រូនមានជីវិតមួយហើយចេះកិច្ចព្រមព្រៀងយកមកចែកអញ្ចឹងនរណាដែលចេះក៏ខំប្រឹងជួយចែកមកវិញមកក្រែងលោកខ្ញុំចេះស្ទើខ្ញុំយល់ស្ទើឃើញទេ
អញ្ចឹងខ្ញុំមិនដែលខ្ញុំមិនដែលមានគំនិតអញ្ចឹងទេបើសិនមកខ្ញុំមានគំនិតអញ្ចឹងខ្ញុំមិនទៅរកលោកតាឡើងមកហើយលោកអ្នកមីងពុងជីកិច្ចទៅរកលោកតាវ៉ាន់ឌីក៏អូនទៅរកអឺលោកអឺសួនសារីរដ្ឋាទៅរកតាជួបបាត់លោកពូសក់ទួយអីហ្នឹងហើយឥឡូវហ្នឹងកំពុងតែព្យាយាមរកលោកតាហៅណាមហុងទៅជួបទៀតឬសូនណាចុះហាត់លេខានោះហ្នឹងអៀមវូលីអឹមឈុនលឹមតែកំពុងរស់នៅមានជីវិតហ្នឹងកំពុងរស់ទាំងអ៊ីវ៉ាន់ជនជាតិអូស្ត្រាលីទាំងបារាំងទាំងអីទាំងថ្ងៃមុនទៅជប៉ុននោះទៅរស់ស៊ូស៊ីអាកាស៊ីទៀតរបស់បានជួបព្រោះល្ងងបើឆ្លាតបើឆ្លាតទឹកដើរជួបគេទៅអីទៀតណាអឺអ្នកមីងយូអេងអ៊ុនក្មួយសូមអភ័យទោសក្មួយមិនអាចធ្វើតាមសំណុំពររបស់មីងបានក្មួយពិតជាសំទោសហើយអ្នកមីងសំណុំពរថាសូមឲ្យនិយាយតែច្បាប់មិនចាំបាច់មានសំណួរនិងចម្លើយនាំខ្មែរនាំខ្វែងគំនិតគ្នាបង្កើតបញ្ហាសូមអរគុណអ្នកមីងក្មួយមានឆន្ទៈរបស់ក្មួយអ្នកសរសេរជេរក៏ក្មួយអានលើកលែងតែជាអាក្រក់ខ្ញុំមិនអានប៉ុន្តែនៅបកស្រាយទោះបីមិនអានជាសំណួរអ្នកដែលសួរមានគំនិតចាញ់ចាលក៏ក្មួយនៅតែអានគ្រាន់តែមិនឆ្លើយវែងអ្នកមីងបើយើងមិនគោរពអ្នកដែលសួរយើងទេតើពួកខ្ញុំមកនិយាយ Facebook ធ្វើអីបើជ្រុលតែនិយាយតែកិច្ចព្រមព្រៀងពួកខ្ញុំធ្វើវីដេអូឆៅហើយយកមកបង្ហោះមិនចាំបាច់ធ្វើ Facebook Live ទេចឹងក្មួយពិតជាសំទោសក្មួយមិនអាចធ្វើតាមសំណុំពរមីងបានចំណុចទី2ដោយសេចក្តីគោរពអ្នកមីងទោះបីជាគេចុចឲ្យតែមេដៃក៏ពួកខ្ញុំត្រូវតែអានដែរពីព្រោះមានតែសេចក្តីគោរពគេទោះបីជាគេមិនគោរពយើងក៏ខ្ញុំត្រូវតែគោរពគេក៏យើងត្រូវតែគោរពគេដែរពីព្រោះយើងចោតយើងជេរយើងប្រមាថគេថាគេនឹងអត់ល្អតែយើងមិនគោរពគេតើតើយើងល្អកន្លែងណាដូច្នេះខ្ញុំសុំទោសឲ្យណាមីងតែជាខកចិត្តឲ្យសម្រាប់អ្នកបងប្អូនណាដែលចង់ដឹងតែពីច្បាប់សុទ្ធប៉ុន្តែពួកខ្ញុំធ្វើមិនបានទេខ្ញុំសុំទោសហើយគ្រាន់តែខ្ញុំមិនបកស្រាយជាបញ្ចោតទៅវិញបើទោះបីជាការបកស្រាយខ្លះហាក់ដូចជាតឹងតែងបន្តិចជាពិសេសជាមួយនឹងបងខ្មែរអង្គហើយនឹងជាមួយនឹងបងអឺចិត្តជុលសាបងដឹកអូនពីមុនដងដឹកអូនអឺចឹងប៉ុណ្ណឹងសិនយើងមាន comment បន្តទៀតសិនចុះអើខមមិនតទៀតគឺតេតងនឹងបងកូនខ្មែរអមតៈរាជនាចក្រខ្មែរសុស្ដីផងហើយក៏ដូចជាខ្ញុំមើលតទៀតសិនអឺចាស់ដូចជាបងមីច័ន្ទបងមីច័ន្ទរិទ្ធជាដើមមិញបានអានហើយអឺតេតងទៅនឹងចាបងកំរងអីអានហើយបងសុកពេញឡុងផងហើយអឺបងណាទៀតអឺជាដើមបងសុកពេញឡងហើយអ៊ំកងសម្បូនេះអូអ្នកមីងយូយូយូអៀងអេងអូនសូមរួមគ្នាលើកកម្ពស់ដល់យុវជនថ្មីដែលមានភាពក្លាហាននិយាយបញ្យលពីសន្ធិសញ្ញាសន្តិភាព23តុលា91ដែល18ប្រទេសបានចុះហត្ថលេខាក្នុងរយៈពេល27ឆ្នាំកន្លងមកដែលនិយាយនៅកម្ពុជាសូមអរគុណហើយជំរាបសួរពីកាណាដាសូមសរសើរដល់ក្មួយក្មួយខិតខំបញ្យលច្បាប់មីងពេញចិត្តណាស់ប្រទេសកម្ពុជាមានច្បាប់អន្តរជាតិចាស់អរគុណចាំខ្ញុំសូមមើលមកត្រួសទៀតខមមិនផ្សេងផ្សេងចាអូខេបងបងបង
បងរងបងវ៉ាន់ឌីបងរងពួកយើងនឹងតេតងទៅអរគុណសម្រាប់ចាចង់បានសិភៅបងវ៉ាន់ឌីស្ថានភាពស្រុកខ្មែរតាំងពីសម័យមុនរហូតតទៅទៀតតើពលរដ្ឋអាចមានកੁੰលឹះណាអាចធ្វើឲ្យអ្នកដឹកនាំនិងពលរដ្ឋមានតុល្យភាពអំណាចបានសំណួររបស់គាត់ក៏ដូចជាបងខ្មែរព្រះវិហារសម័យឥឡូវនេះខ្មែរកើតទុកខ្លាំងណាស់សំបីធ្វើប្លង់ដីក៏ពិបាកដែរបងអាយដាសាំជំរាបសួរបងពួកយើងសុខសប្បាយហើយបងយើងសុខសប្បាយជាទេអឺហ្នឹងហើយមានពីរសំណួរនេះមុននឹងបញ្ចប់ហើយខ្ញុំនៅសល់សំណួរខ្លួនឯងមួយទៀតថាតើនរណាដែលចង់ឲ្យមានការអនុវត្តច្បាប់ជាងគេអឺដោយសារតែពួកខ្ញុំនៅសល់ពេលតិចបងវ៉ាន់ឌីស្ថានភាពស្រុកខ្មែរតាំងពីសម័យមុនរហូតអីជាដើមខ្ញុំសូមឆ្លើយខ្លីពីរដោយសារតែប្រធានរបស់យើងថ្ងៃនេះតើនរណាចង់បំផ្លាញច្បាប់ប្រជាធិបតេយ្យចោតអញ្ចឹងខ្ញុំសូមបង្ហើបឲ្យថាច្បាប់ប្រជាធិបតេយ្យដែលពួកខ្ញុំកំពុងនិយាយគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងសំណួរសួរថានរណាចង់បំផ្លាញច្បាប់ប្រជាធិបតេយ្យគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចោលហើយនឹងវានឹងឆ្លើយតបជាប្រយោលទៅដល់សំណួររបស់បងវ៉ាន់ឌីក្រុមមនុស្សទី1ដែលពិតជាចង់បំផ្លាញកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាច្បាប់ប្រជាធិបតេយ្យនេះចោលគឺជាក្រុមប្រទេសទាំងឡាយណាដែលត្រូវការយកនយោបាយជាតិខ្មែរធ្វើជាទីតាំងនៅក្នុងការដណ្ដើមឥទ្ធិពលឥណ្ឌូចិននិងអាស៊ីអាគ្នេយ៍ពីព្រោះបើកម្ពុជាហ៊ានតែអនុវត្តទាំងស្រុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺកម្ពុជាដកខ្លួនចេញផុតពីយួនពីចិនពីអាមេរិកាំងពីសៀមពីបរទេសឈ្លានពានដាច់ដោយឡែកដែលធ្វើឲ្យពួកគេអស់មានហ្គេមលេងដែលលេងហ្គេមហ៎ក៏ដូចជាលេងអុកបើគេយកក្តារអុកទៅតែក្បត់ចោលអស់អាលេងតាលេងអីវាអត់អីលេងកិច្ចព្រមព្រៀងសន្តិភាពសង្គមបរិញ្ញគឺជារូបមន្តអុកនឹងឯងដករូបមន្តនឹងក្បត់ចោលលេងមានណាលេងកើតកម្ពុជានឹងត្រូវបានបញ្ចប់នៅចំពោះភូមិសាស្ត្រនយោបាយនៅពេលដែលអនុវត្តកិច្ចប្រពៃសន្តិភាពទីក្រុងប៉ារីសហើយបរទេសលែងមានអីឈ្លោះគ្នានៅតំបន់អាស៊ីអាគ្នេយ៍ចោះបើយើងលែងត្រូវបានជាតំបន់ចំពោះភូមិសាស្ត្រនយោបាយនឹងខាតណាខាតណាគឺខាតបរទេសដែលចង់មានឥទ្ធិពលនយោបាយនៅអាស៊ីអាគ្នេយ៍ហ្នឹងហើយចោះចំណេញណាគឺចំណេញជាតិខ្មែរទាំងមូលនេះគឺជាចំណុចទី1ចំណុចទី2អ្នកដែលព្យាយាមបំផ្លាញច្បាប់ប្រជាធិបតេយ្យគឺជាបុគ្គលផ្ដាច់ការបុគ្គលកុម្មុយនីសបុគ្គលអ៊ុក្រិតដែលបានប្រព្រឹត្តអ៊ុក្រិតកម្មដែលកើតឡើងមុន23ដុល្លារ91ខ្ញុំមិនចាំបាច់ប្រាប់ឈ្មោះអីហើយនឹងបាក់ណាទេតែបងប្អូនយកទៅពិចារណាខ្លួនឯងចុះបុគ្គលណាដែលជាអតីតអ៊ុក្រិតជនបាក់ណាដែលជាអតីតអ៊ុក្រិតបាក់អ៊ុក្រិតបាក់ណាដែលអតីតមានយួនមានចិនមានអាមេរិកាំងមានបរទេសផ្សេងៗនៅគាំទ្រពីខាងក្រោយជួនកាលឈ្មោះប៉ាដូជួនកាលឈ្មោះនិន្នាការនយោបាយដូក៏ប៉ុន្តែយន្តការវិធីសាស្ត្រនៃការដឹកនាំគណៈបកនយោបាយរបស់ពួកគេនៅតែក្រោមអាយ៉ងយួននៅខាងក្រោមអាយ៉ងចិនអាយ៉ងអាមេរិកាំងនៅខាងក្រោមអាយ៉ងបានន័យថាប៉ានោះគឺជាកូនចៅរបស់អាយ៉ងអាយ៉ងគឺនៅខាងក្រោមឥទ្ធិពលបរទេសអាយ៉ងឧទាហរណ៍អ្នកនឹងជាបុគ្គលខ្មែរ
តែបំរើនយោបាយបរទេសគេហៅថាអាយ៉ងដល់ពេលប៉ាក់ខ្លះគឺជាកូនចៅរបស់អាយ៉ងហ្នឹងយល់ណាដូច្នេះអ្នកដែលបំផ្លាញនៅលទ្ធិប្រជាធិបតេយ្យគឺពួកអាយ៉ងនិងកូនចៅអាយ៉ងចំណុចចុងក្រោយណាបងសួរពីអតីតកាលដល់បច្ចុប្បន្នរឿងដែលសំខាន់ជាងគេនៅក្នុងការបកស្រាយថ្ងៃនេះថាតើកម្ពុជាមានប្រជាពលរដ្ឋដែលការពារច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប៉ុន្មានអ្នកប៉ុន្មានសែនអ្នកប៉ុន្មានលានអ្នកបើមិនដល់លានសែនបើមិនដល់សែនម៉ឺនដូច្នេះប្រសិនបើយើងសួរឋានចោះនោណាដែលចង់ឲ្យច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាច្បាប់ប្រជាធិបតេយ្យនេះអនុវត្តបានសូមអញ្ជើញសុភាហ្នឹងហើយចាំជួយថែមចាំជួយថែមផងសំណួរនេះអ្វីដែលខ្ញុំគិតថានរណាចង់ឲ្យមានការអនុវត្តច្បាប់ពិសេសកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាងគេគឺពលរដ្ឋចម្លើយរបស់ខ្ញុំគឺពលរដ្ឋពិតជាចង់ឲ្យមានការអនុវត្តច្បាប់តាមបែបប្រជាធិបតេយ្យពិសេសគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពពោះយើងមើលមួយកំណត់មុនបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពលរដ្ឋស្លាប់ចន្លោះ3លានអ្នកទៅ5លានអ្នកពលរដ្ឋដែលបានឆ្លងកាត់នៅសម័យស្ទើរតែគ្រប់សម័យពលរដ្ឋដែលបានរងទារុណកម្មការឈឺចាប់ជំងឺបាក់ស្បាតពីការផ្សេងផ្សេងនោះគឺជាភស្តុតាងមួយបញ្ជាក់ថាចន្លោះ3លានអ្នកទៅ5លានអ្នកគឺគាត់ស្លាប់ដោយមិនបានទទួលនៅយុត្តិធម៌ព្រោះបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺដើម្បីឲ្យអ្នកដែលកើតក្រោយ1991ឬក៏សេសសល់ពី1991កាន់ក្បួនច្បាប់នេះនៅក្នុងការថែរក្សាការពារនៅនយោបាយចំណុចមួយទៀតផុសតាំងមួយទៀតថាហេតុអីបានជាពលរដ្ឋចង់ឲ្យមានការអនុវត្តច្បាប់ម្លេះពីព្រោះយើងទៅមើលវីរៈជនឬក៏ជនដែលមានវីរៈភាពជនដែលបានសាងល្អនៅផ្នែកសាសនាផ្នែកសង្គមធម៌បព្វធម៌សិល្បៈអសរសាស្ត្រអសរសិល្ប៍អីហ្នឹងគឺយើងហៅថាគាត់គឺជាជនដែលមានវីរៈភាពហើយបើជាវីរៈជនបានន័យថាគឺគាត់បានលះបង់ដើម្បីជាតិធ្វើរឿងផ្នែកនយោបាយអីផ្សេងផ្សេងអញ្ចឹងប្រមូលទាំងវីរៈជនហើយនិងវីរៈភាពទាំងអស់ហ្នឹងបូកបញ្ចូលគ្នាថាគាត់ពិតជាចង់ឲ្យមាននៅច្បាប់ឬក៏ចង់ឲ្យមានការដឹកនាំតាមបែបប្រជាធិបតេយ្យអញ្ចឹងបានចេញពីមួយចំនួនទៅមួយចំនួនចេះតែមានការតស៊ូរបស់វីរៈជនបូកជាមួយជនដែលមានវីរៈភាពជាដើមនេះគឺជាចំណុចទី2ផតាំងទី2ដែលខ្ញុំគិតថាគឺចង់ឲ្យច្បាប់មានការអនុវត្តមិនចង់ឯងឲ្យមានដឹកនាំនយោបាយរំលោភច្បាប់មិនចង់ឲ្យច្បាប់ដែលបង្កើតមកហើយនេះគឺមិនត្រូវបានអនុវត្តទេបើមិនចឹងម្នាក់ម្នាក់ទៀមទាម្នាក់ម្នាក់ច្បាប់លើនេះទៀតច្បាប់លើមាត់បុគ្គលនេះគឺគាត់ចង់ឲ្យមានការអនុវត្តច្បាប់ចំណុចទី3ខ្ញុំគិតថាគឺពលរដ្ឋចង់ឲ្យមានការអនុវត្តច្បាប់ពពោះសកម្មភាពរបស់ពលរដ្ឋទោះបីគាត់ទៅបោះឆ្នោតការទៅបោះឆ្នោតរបស់គាត់ការការពារបកបុគ្គលឬក៏ក្រុមដែលគាត់ធ្វើបាតកម្មទោះបីជាគាត់គ្រប់គ្រងបកគាត់ទៅចូលរួមបោះឆ្នោតគាត់ធ្វើបាតកម្មគាត់ទៅចូលរួមអីសពគ្រប់បែបយ៉ាងទាំងពលរដ្ឋក្នុងប្រទេសពលរដ្ឋក្រៅប្រទេសឲ្យតែពលរដ្ឋជាពលរដ្ឋខ្មែរទោះបីទៅគាត់រស់នៅដល់ប្រទេសបែបណាក៏ដោយគឺសុទ្ធតែចង់ឲ្យមានការអនុវត្តច្បាប់ទោះបីជាគាត់ទៅជឿបកនយោបាយគាត់ទៅជឿបុគ្គលជឿភាគីជួមជឿមេដឹកនាំនយោបាយក៏ដើម្បីការពារជាតិដើម្បីស្រឡាញ់ជាតិដែរទោះបីជាគាត់ទៅជឿច្បាប់ទាំងស្រុងឬក៏ផ្ទាល់ក៏គាត់ជាអ្នកស្នេហាជាតិគាត់ស្រឡាញ់ជាតិគាត់ចង់ឲ្យមានការអនុវត្តច្បាប់ទោះបីជាទៅរស់នៅដល់ប្រទេសគេក៏
ខិតខំចំណាយពេលវេលាស្វះស្វែងនៅក្នុងការជីបជីយាមតាមដានអំពីស្ថានភាពនយោបាយទោះបីមិនចេះលេង Facebook ចាស់បែបណាក៏ដោយមានទូរស័ព្ទដៃធំតែចាស់មួយអាចមានអ៊ីនធឺណិតនៅក្នុងការស្វែងរកព័ត៌មានចង់ដឹងអំពីស្ថានភាពនយោបាយស្ថានភាពសេដ្ឋកិច្ចស្ថានភាពសង្គមធម៌វប្បធម៌ក៏គាត់នៅតែចូលរួមក៏គាត់នៅតែតាមដានហើយនៅបងប្អូនដែលចូលរួមធ្វើបដកម្មចូលរួមការការពារបុគ្គលការពារបាក់អីដោយផ្ទាល់ឬក៏ដោយប្រយោលអីសុទ្ធតែជាអ្នកដែលចង់ឲ្យមានការអនុវត្តច្បាប់តាមបែបប្រជាធិបតេយ្យហើយក៏ដូចជាមួយក្រុមទៀតគឺពលរដ្ឋដែលស្រឡាញ់ទៅលើច្បាប់ផ្ទាល់តែម្ដងដែលមិនបានគិតថាមានរកនយោបាយណាគណៈបកនយោបាយណាទេគឺកើតមកស្រឡាញ់ច្បាប់ផ្ទាល់តែម្ដងភ្ជាប់ច្បាប់ជាមួយនឹងបច្ចេកវិទ្យាយកពីនេះគឺជាការផ្សារភ្ជាប់គ្នាដើម្បីធ្វើជាពលរដ្ឋសកម្មដើម្បីឲ្យខ្លួនឯងជាពលរដ្ឋយ៉ាងហោចគឺសងគុណទៅលើទឹកដីសងគុណទៅលើប្រទេសសងគុណទៅលើអ្នកដែលបានស្លាប់ចន្លោះ3លានអ្នកទៅ5លានអ្នកដើម្បីឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងសរុបមកវិញថាគឺពលរដ្ឋគឺជាអ្នកចង់ឲ្យមានការអនុវត្តនៅច្បាប់តាមបែបប្រជាធិបតេយ្យនៅក្នុងប្រទេសប្រជាធិបតេយ្យចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពលរដ្ឋអាចជំរុញឲ្យមានការអនុវត្តបែបណាបើកិច្ចព្រមព្រៀងនេះមានទាំងកិច្ចព្រមព្រៀងចុងក្រោយដែលមានការយល់ព្រមរបស់មហាអំណាចមានការយល់ព្រមក្នុងការបង្កើតកិច្ចព្រមព្រៀងបង្កើតច្បាប់អន្តរជាតិសួរប្រទេសជិតខាងរបស់ខ្មែរសួរភាគីខ្មែរទាំង4ភាគីរហូតសម្របសម្រួលដោយសហប្រធានបារាំងឥណ្ឌូនេស៊ីនៅក្នុងសន្និសីទទាំង2លើកបង្កើតបានកិច្ចព្រមព្រៀងដែលម្នាក់ម្នាក់ជាភាគីហត្ថលេខីនោះគឺសញ្ញេក្នុងនាមជាភាគីអន្តរជាតិសញ្ញេក្នុងនាមជាប្រទេសទៀតមានកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃជម្លោះកម្ពុជាដែលមាន5ឧបសម្ព័ន្ធការអនុវត្តចំណុចទាំង5ឧបសម្ព័ន្ធបូក9ភាគទៅមានការបោះឆ្នោតទៅបីរាជការបោះឆ្នោតពីអាណត្តិបន្តបែបណាសេរីត្រឹមត្រូវបែបណាក៏ទាន់និយាយបែបយ៉ាងហើយគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចាប់ផ្ដើមមានការរៀបចំការបោះឆ្នោតមានច្បាប់រដ្ឋធម្មនុញ្ញនឹង3ដឹកនាំកម្ពុជាមានការកត់គូអំពីសិទ្ធិសេរីភាពវាគឺជាមូលដ្ឋានគ្រឹះនៃការនិយាយអំពីសិទ្ធិមនុស្សហើយចឹងបានមានអ្នករាយការណ៍ពិសេសបានមានស្ថាប័នអង្គការសហជីវជាតិទទួលបន្ទុកតាមដាននេះអំពីសិទ្ធិមនុស្សជាដើមចឹងសិទ្ធិតែកាត់ចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយនឹងមានទួនាទីកតបកិច្ចរបស់ភាគីហត្ថលេខីនៅក្នុងការការពារអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាខ្មែរហើយនឹងមានមេត្រានៅក្នុងការបដិងបើមានការរំលោភទៅលើបូរណភាពអធិបតេយ្យភាពឯករាជ្យឯកភាពជាតិខ្មែរចឹងសិទ្ធិតែជាយុទ្ធសាស្ត្រនៅក្នុងការដឹកនាំជាតិមានការស្ដារនិងការកសាងកម្ពុជាឡើងវិញ13ចំណុចដើម្បីធ្វើឲ្យយើងមានយុត្តិធម៌ផ្នែកសង្គមផ្នែកសេដ្ឋកិច្ចផ្នែកនយោបាយពលរដ្ឋទាំងអស់ហ្នឹងអញ្ចឹងយើងចូលរួមធ្វើឲ្យច្បាប់មួយនេះអនុវត្តបែបណាបើតាមការដែលខ្ញុំរៀបរាប់គឺពលរដ្ឋស្រឡាញ់ច្បាប់យ៉ាងនេះចំណុចទី1គឺចំណាយពេលវេលាចំណាយធនធានដែលយើងមានស្រាប់អត់បាច់បង្ខំថាយើងចាំសិនអត់បាច់កាប់បំពង់រងចាំទឹកភ្លៀងឯងគឺប្រើប្រាស់ធនធានបើបងប្អូនពូកែនិយាយបើបងប្អូនពូកែសរសេរដូចបងសុខាអីជាដើមការចូលរួមអាសាមិញនេះសុទ្ធតែជាការបញ្ជាក់ហើយថាស្រឡាញ់ជាតិចង់ការពារជាតិចូលរួមតាមតែអាចធ្វើទៅបានបើបងផាត់ឋានាមានពេល1នាទី2នាទីនៅក្នុងការសរសេរនៅក្នុងការតាមដាននៅក្នុងការចែករំលែកអំពីយុទ្ធសាស្ត្រនិយាយជាមួយនឹងមិត្តភក្តិអីជាដើមផ្ទាល់ឬក៏និយាយតាមទូរស័ព្ទនិយាយតាម Facebook អីធ្វើអ្វីដែលយើងអាចធ្វើបានគឺចែកច្បាប់ពពោះពេលដែលយើងចែកច្បាប់យើងកំពុងតែដាំច្បាប់យើងកំពុងតែថែរក្សាច្បាប់ផលនោះគឺជាផលដែរជាប់មានការអនុវត្តបផលគឺច្បាប់មានការអនុវត្តផលនោះហើយគឺជាផលសម្រាប់ប្រជាជាតិមួយទាំងមូលអត់ផលសម្រាប់តែបុគ្គលណាម្នាក់ឬក៏ក្រុមណាមួយឬក៏បរទេសណាមួយទេចុះសុំប៉ុណ្ណឹងជំនួមភាសាម
បើយើងនិយាយអំពីបកគលដែលចង់ឲ្យច្បាប់ប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំអត់និយាយច្បាប់នៅអាឡឺម៉ង់នៅបារាំងទេច្បាប់ប្រជាធិបតេយ្យនៅកម្ពុជាអនុវត្តគឺជាមេដឹកនាំដែលស្រឡាញ់ជាតិមាតុភូមិហើយកុំមកសួរខ្ញុំថានរណាខ្ញុំអត់ដឹងទេគ្រាន់តែចង់បញ្ជាក់ថាមានតែមេដឹកនាំស្នេហាជាតិខ្មែរទេដែលរិះរកគ្រប់មធ្យោបាយអនុវត្តច្បាប់ប្រជាធិបតេយ្យគឺពួកគេដង្ហើមដកចេញចូលពេលណាក៏ដោយរាល់ចំនួនកើតឡើងគេនឹងយកច្បាប់យកមកធ្វើជាគោលដើម្បីដោះស្រាយវិវាទតែបើបងប្អូនមិនសង្កេតឃើញបុគ្គលនឹងទេខ្ញុំនិយាយមានដឹកនាំខ្ញុំអត់ដឹងនិយាយពលរដ្ឋទេណាបុគ្គលបុគ្គលដែលជាមេដឹកនាំបុគ្គលដែលជាមេបកបុគ្គលទីជាថ្នាក់ដឹកនាំបកហ្នឹងណាខ្ញុំនិយាយធំថ្នាក់ដឹកនាំឡើងទៅលើសិនអ្នកដែលប្រកួតប្រជែងដឹកនាំនយោបាយពេលបោះឆ្នោតម្ដងម្ដងឡើងទៅលើសិនហើយនិយាយត្រឹមមេភូមិមេឃុំចៅសង្កាត់គណៈកម្មការស្រុកមេស្រុកអីជាដើមចវៃខេត្តអីជាដើមហ្នឹងឡើងទៅលើគ្មានមេដឹកនាំប្រជាធិបតេយ្យឯណាដែលមិនស្រឡាញ់ជាតិទេហើយក៏គ្មានមេដឹកនាំស្រឡាញ់ជាតិឯណាមិនស្រឡាញ់លទ្ធិប្រជាធិបតេយ្យទេក្នុងសង្គមខ្មែរណាមានតែជនផ្ដាច់ការសក្តិភូមិកុម្មុយនីសទេដែលស្អប់លទ្ធិប្រជាធិបតេយ្យតែពួកគេពូកែណាស់យកពាក្យប្រជាធិបតេយ្យយកមកបោកពលរដ្ឋសូមបញ្ជាក់បន្តិចហើយខ្ញុំសូមបញ្ជាក់តែមួយខ្លីទេអ្នកដែលចង់ឲ្យច្បាប់ប្រជាធិបតេយ្យគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះអនុវត្តជាមានដំណំនោះគឺពួកគេជាអ្នកស្នេហាជាតិទើបខិតខំប្រឹងប្រែងជំរុញអប់រំពលរដ្ឋមិនមែនអញ្ចឹងនិយាយអញ្ចឹងអួតពួកស្រូនដែរហ្នឹងថាខ្ញុំកំពុងជាពលរដ្ឋទេខ្ញុំអត់មានជាមានដំណំឯណាខ្ញុំនិយាយមានដំណំហេតុអីបានជាអញ្ចឹងហេតុអីបានជាមានដំណំនោះត្រូវតែស្រឡាញ់ត្រូវតែគោរពពីព្រោះច្បាប់នេះដេញយួនដេញចិនដេញអាមេរិកាំងដេញបារាំងដេញជប៉ុនដេញបរទេសឈ្លានពានសៀមឡាវនិងបរទេសដទៃដែលជាសម្ព័ន្ធមិត្តឲ្យចេញពីស្រុកខ្មែរឲ្យប្រះអាយុលែងត្រឡប់មកវិញដោយនីតិវិធីដោយសន្តិវិធីខ្មែរមានឯករាជ្យហើយទើបខ្មែរបង្កើតលទ្ធិប្រជាធិបតេយ្យបានបើខ្មែរអត់ឯករាជ្យទេយួននៅពីខាងក្រោយចិននៅពីខាងក្រោយអាមេរិកាំងនៅខាងក្រោយមេដឹកនាំរបស់យើងមិនអាចឯករាជ្យបើអត់ឯករាជ្យយើងបោះឆ្នោតឬនរណាឃើញទេអញ្ចឹងបានខ្ញុំបញ្ជាក់ថាមានតែមេដឹកនាំស្នេហាជាតិទេទើបជំរុញឲ្យមានការអនុវត្តច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតែបើគេជាជនក្បត់ជាតិខ្មែរវិញទោះបីជានៅជាងងូក៏គេមិនខ្វល់ខ្វាយដែរចម្លើយទី2នោះណាទៀតដែលចង់ឲ្យច្បាប់នេះអនុវត្តសភាបានលើកឡើងខ្ញុំមិននិយាយឡើងវិញគឺពលរដ្ឋម្នាក់ម្នាក់ទោះបីជាអ្នកបោះឆ្នោតឲ្យលោកសំនឹងស៊ីបោះឆ្នោតឲ្យលោកហ៊ុនសែនឧទាហរណ៍ស្រីបកគលណាក៏ដើមដោយសារតែលោកហ៊ុនសែនអួតថាខ្លួនជាបកគលប្រជាប្រៃទើបពលរដ្ឋបោះឆ្នោតឲ្យដែលលឺសូលោកហ៊ុនសែនទៅប្រកាសឃោសនាពេលណាក៏ដោយដែលលឺសូលោកហ៊ុនសែនថាបោះឆ្នោតឲ្យហ៊ុនសែនមកហ៊ុនសែនធានាដឹកនាំតាមបែបផ្ដាច់ការដែលលឺសូលោកហ៊ុនសែនប្រកាសយ៉ាងនេះឌីតែក្នុងក្រុមមេដឹកនាំគណៈបកនយោបាយតើមានមេបកណាដែលប្រកាសខ្លួនថាខ្លួនបើបោះឆ្នោតឲ្យខ្លួននឹងដឹកនាំផ្ដាច់ការទេឃើញដូច្នេះពលរដ្ឋបោះឆ្នោតឲ្យលោកហ៊ុនសែនគឺបោះឆ្នោតឲ្យប្រជាប្រិយពលរដ្ឋបោះឆ្នោតឲ្យលោកសំស៊ីគឺពលរដ្ឋប្រជាប្រិយពលរដ្ឋបោះឆ្នោតឲ្យលោកខឹមវាសនាគឺពលរដ្ឋប្រជាប្រិយពី
ីព្រោះពលរដ្ឋស្រឡាញ់ប្រជាធិបតេយ្យបោះឆ្នោតឲ្យបាក់ម្ដងពលរដ្ឋដែលបោះឆ្នោតឲ្យគណៈបកវិជនឲ្យសង្គ្រោះជាតិឲ្យ LDP ឲ្យ GDP ឲ្យហ៊ុនសែនពេជ្រពលរដ្ឋដែលបោះឆ្នោតតាំងពីកាលបីរហូតដល់ឥឡូវពលរដ្ឋទៅបោះឆ្នោតឲ្យនរណាដែលលឺសូគណៈបកណាប្រកាសគោលនយោបាយរបស់ខ្លួនថាគោលនយោបាយរបស់ខ្លួនបើជាប់ឆ្នោតនឹងដើរកាប់សម្រាប់ពលសាសខ្មែរទេនឹងដឹកនាំប្រជាការទេហើយនឹងយកយួនយកចិនមកយកគំរូយួនយកគំរូចិនមកដឹកនាំប្រទេសនេះអត់ទេគឺគេថាបើបោះឆ្នោតបាក់គេនេះមើលគោលនយោបាយបាក់នេះឃើញទេប្រជាធិបតេយ្យហ្មងឃើញអត់អញ្ចឹងពលរដ្ឋខ្មែរទោះបីជាបោះឆ្នោតឲ្យបាក់ណាក៏ដោយក៏ពលរដ្ឋបោះឆ្នោតដើម្បីប្រជាធិបតេយ្យដែរជន់រួមភាសាដូច្នេះមានតែពលរដ្ឋទេដែលចង់ឲ្យច្បាប់ប្រជាធិបតេយ្យអនុវត្តតែវាចៃដន្យវាចង្រៃស្អីមេដឹកនាំគណៈបកមួយចំនួនជាអាយ៉ងជាខ្ញុំកញ្ចាស់តណ្ហាជាខ្ញុំកញ្ចាស់ឋានៈទូនាទីបនស័កជាខ្ញុំកញ្ចាស់ទ្រព្យសម្បត្តិសុខចិត្តសម្លាប់ឆន្ទៈរាសសម្លាប់ឆន្ទៈបុរដ្ឋយកឆន្ទៈបុរដ្ឋទៅកវាត់ចោលគ្មានស្ដាយស្រណោះតណ្ហាខ្ញុំដឹងទោះបីខ្ញុំដឹងក៏ខ្ញុំមិននិយាយដែរឲ្យបងប្អូនជួយគិតខ្លួនឯងទៅប៉ាណាអួតថាខ្លួនឯងនឹងប្រជាធិបតេយ្យប្រជាធិបតេយ្យខ្មោចយកស្អីច្បាប់មានមិនអប់រំពលរដ្ឋនោះខ្លាចពលរដ្ឋចេះច្បាប់អាហ្នឹងឯងប្រជាធិបតេយ្យមិនបញ្ជុលអប់រំពលរដ្ឋណែនាំពលរដ្ឋចាំដល់រដូវបោះឆ្នោតមកប្រកាសស្រែកពេញប្រទេសបោះឆ្នោតហើយ2-3ខែស្ងាត់ជ្រាបស្អីនោះអួតអីអួតម្លេះអួតសំអើមេះខ្ញុំស្រូនខ្ញុំគឺជាមនុស្សល្អធ្វើស្អីខ្លះហើយថាល្អហ្នឹងមើលស្រូនខ្ញុំណាខ្ញុំបានតែជួយជន់ចាស់ជរាក្មេងកំព្រាមើលសុំមើលរូបនេះមើលឃើញមួយទេអ្នករូបឯងឃើញទេហើយចោះអ្នកឯងធ្វើហ្នឹងខ្ញុំសុំសួនចាស់ជរានឹងមើលថាចាស់ជរានឹងពេលដែលស្រូនឯងជួយនឹងជួយយ៉ាងម៉េចជួយតែមួយហ្នឹងយកតាដាប្រាប់គេគ្រប់គ្នាស្រូនជាមនុស្សល្អហើយស្រូនឯងជួយគេយ៉ាងម៉េចហ្នឹងជន់រួមភាសាអូចឹងគាត់គេធ្វើល្អដាក់យើង4-10ដងអាលើកទី11ឬក៏លើកគេធ្វើដាក់ល្អដាក់យើង100ដងអាលើកទី101អត់គិតទេជួនកាលគេធ្វើដាក់យើង100ដងប៉ុន្តែអាលើកទី101នោះអានោះសាហើយណាគេបោកយើងយល់ទេគេបោកយើងគេជួនកាលគេដឹងថាយើងមនុស្សងាយបោកគេបោកដល់10ដងចាញ់មកគេគេបោក10ដងអាទី11គេលេងមែនតែហ្មងដូចជាមីងមួយដែលទៅលេង Facebook ហើយត្រូវបានគេបោកប្រហែល $100,000នោះអ្នកខ្លះងាយបោកគេបោក100ដងមិនចេះនេះរឿងនយោបាយជាតិណាគេបោកដល់តែបានហ្នឹងជន់រំភាសាពួកខ្ញុំអស់មកហើយណាឥឡូវខ្ញុំសូមបញ្ជាក់ជាគំនិតចុងក្រោយច្បាប់ខ្មែរនឹងคล้ายទៅជាស្តង់ដារមាត់ច្បាប់ខ្មែរនឹងคล้ายទៅជាស្តង់ដារបកច្បាប់ខ្មែរនឹងคล้ายទៅជាស្តង់ដារនិន្នាការនយោបាយឬក៏កូតាបកហែងនៅជាមួយបកអញហែងមានអំណាចហែងតែឆ្លងផុតពីបកអញហែងអស់អំណាចអាលីងហែងគ្រប់គ្រងអញទៅតែអញជាប់អញឲ្យអំណាចឯងទាំងអស់គ្នានឹងស្ដាប់ខ្លួនឯងកុំស្ដាប់អ្នកដទៃព្យាយាមស្ដាប់ខ្លួនឯងកុំស្ដាប់នរណាទាំងអស់ច្បាប់នៅស្រុកខ្មែរមិនមែនតែស្រុកខ្មែរច្បាប់ប្រទេសណាក៏ដោយពលរដ្ឋ
កាន់តែស្អប់កាន់តែខ្ពើមកាន់តែនៅឆ្ងាយពីច្បាប់ច្បាប់មនុស្សនឹងคลายទៅជាស្តង់ដារមាត់ហើយអាណាមានកំភ្លើងអានឹងឈ្នះរហូតពលរដ្ឋកាន់តែនៅឆ្ងាយពលរដ្ឋកាន់តែនៅឆ្ងាយពីច្បាប់អ្នកដែលមានកំភ្លើងឈ្នះជានិរន្តរ៍ជាពិសេសនៅក្នុងប្រទេសដែលដឹកនាំតាមបែបប្រជាធិបតេយ្យបាទដឹកនាំតាមបែបគូមនីបដៃការហើយអានឹងធម្មតាទេពលរដ្ឋមកនៅក្បែរច្បាប់ក៏បានដែរតែប្រទេសវិជ្ជាផ្សេងពលរដ្ឋកាន់តែនៅឆ្ងាយពីច្បាប់គឺស្តង់ដារមាត់និងស្តង់ដារគណៈបកនយោបាយគឺកើតឡើងដោយសារវត្តហើយបើពលរដ្ឋកាន់តែនៅឆ្ងាយមិនត្រឹមនៅឆ្ងាយទេប្រមាថទៀតច្បាប់នៅមាត់ហ្នឹងអើយច្បាប់នៅក្នុងក្តារហ្នឹងអើយអូរដ្ឋមានបកយើងហ៎បានដឹកនាំកើតអូរដ្ឋមានបកជាដើមយើងគឺជាប្រជាពលរដ្ឋកុម្មុយនីសផ្ដាច់ការនិងសក្តិភូមិដោយខ្លួនឯងមេដឹកនាំគេអស់ណាស់បើមិនមេដឹកនាំនោះគឺជាមេដឹកនាំដែលមានលក្ខណៈប្រជាពិធគេអស់ត្រង់ថាគេភោអីក៏យើងជឿបានដែរណាចឹងខ្ញុំសូមប្រាប់ប៉ុណ្្នឹងហើយណាអរគុណណាស់បងបាយរៀងថាច់អរគុណណាស់បងអ្នកមីងអ្នកមីងអ្នកមីងអីគេចេះជនអេងអៀងយុនអីអៀងអ្នកមីងនារីពើហើយនឹងបងផាតនាផងដែលឆ្លៀតយុវជនសឿសជាផងណាអរគុណណាស់សម្រាប់ចូលរួមតាំងពីដើមរហូតដល់ចប់ជំរាបលា